ុនហ្នឹងអីចាំដែរចាំដែរម្នាក់កូនចាំដែរចាំដែរមកជិះស្តាអីណាចាំដែរតោះជំរាបសួរបងប្អូនបងមិនស្លងដល់ជិះស្តានៅកានតើជំរាបសួរបងប្អូនច្នៃច្នៃអើយច្នៃមើលតិចមើលកូនមកឡាយមកពូមីងមើលដៃអូនតិចមើលច្នៃពីដែរអង្គថាច្នៃមកអូនតោះច្នៃតមកឡាយមកអូនមកឲ្យពូមីងមើលដៃកូនតិចច្នៃជំរាបសួរបងប្អូនមើលហត់ឃើញនាងជំនីកំងហត់ឃើញច្នៃបែអាសិនកូនណាហ៎ច្នៃពូមីងច្នៃមកហើយបែអាសិនណាពូមីងច្នៃមកហើយតាលើកមកលើកមកចឹងពូមីងអូនច្នៃមកហើយអាប៊ីអាប៊ីបេប៊ីច្នៃជីហើយណាលើកមកលើកមកនេះចណ្ដៃជីហើយលើកដៃមើលលើកដៃសិនគេមើលសាធុសាធុញ៉ែសួរពុំមីសិនសាធុញ៉ែមើលអូនជីហើយអរគុណលោកគ្រូពេទ្យអ្នកគ្រូពេទ្យមន្ទីរពេទ្យគុណធបុផាគ្រូពេទ្យអ្នកគ្រូពេទ្យនៅមន្ទីរពេទ្យគុណធបុផាដែលជួយមើលថែអូនហើយអូនជីមន្ទីរពេទ្យគុណធបុផាអ្នកមានគុណអូនសាធុសាធុមន្ទីរពេទ្យគុណធបុផាពូមីងអូនចាក់ដៃជីហើយណាអូនចាក់ដៃជីហើយពូមីងឃើញទេណាអូនជីហើយពូមីងអូនជីហើយអូនជីហើយអូនជីហើយចាស្ដីបងប្អូនជំរាបសួរបងប្អូនអត់បានអានខមមិនបងប្អូនឃើញអានឃើញពេលថតឬចាបងប្អូនឡាយទទួលកក់រាជនីកំងបងប្អូនណាចានេះសាក់សៃនៅនោះហើយញ៉ាំមកគ្រប់ដោះគេទេចានេះបងប្អូនសាក់សៃនៅនោះនេះញ៉ាំហើយអឺធំគាត់អត់ញៀតដូចពីមុនគាត់បំបៅដោះកូនណាអ្នកបើដោះកូនដឹងហើយចាអ្នកបំបៅដោះកូនអ្នកបំបៅដោះកូនដឹងណាថាដើមទ្រូងញៀតធ្លាក់តែគាត់ញ៉ាំរាជនីកំងគាត់ញ៉ាំអត់គ្រប់ដោះហើយណាគាត់ញ៉ាំតិចតិចហ្នឹងណាចាតែដើមទ្រូងគាត់គឺលែងយឺតធ្លាក់អីញ៉ាំមួយថ្ងៃឃើញផលអរេចាញ៉ាំចាំទៅចាប់ពី10ថ្ងៃចាអឺគាត់ញ៉ាំរាជនីកំមរយៈពេល10ថ្ងៃចារយៈពេល10ថ្ងៃគឺឃើញដើមទ្រូងរបស់គាត់យឺតលែងយឺតធ្លាក់ណាតោះតោះឥឡូវយកចេញវិញឲ្យបាក់និយាយខាងងារណាតោះតោះតោះយឺតស្អីដែរអូអូនចាអូនចាដៃជីហើយចាអូហូមកផ្សាយថាលូលូអូខេតោះអញ្ចឹងម្ដាយរបស់ចាដៃបងប្អូនណាម្ដាយរបស់ចាដៃញ៉ាំរាជនីកំមរយៈពេល10ថ្ងៃគឺឃើញលទ្ធផលដើមទ្រូងគឺតឹងណែនលែងយឺតធ្លាក់ដូចពីមុនចានេះគឺលទ្ធផលរបស់ម្ដាយចាដៃឃើញហើយតំណាងចាយចាយយើងផ្សេងផ្សេងរយៈពេល10ថ្ងៃហើយនិង15ថ្ងៃគឺឃើញលទ្ធផលថា
ឹងណែនកមុំម្ដងទៀតទៅជាកមុំអញ្ចឹងណាតឹងណែនចាហូហូខូចណាស់ក្លឹបនឹងខូចណាស់ចាក្លឹបខូចណាស់ទីឡាក្លឹបខូចណាស់ចាឈុតកមុំអូនយកឈុតតូចឈុតយកឈុតតូចមកឈុតតូចមកឈុតណាបើតម្លៃធម្មតា40ថែមប្រេងបល័យម្ដងប៉ុន្តែបើសិនជាកក់បើសិនជាកក់រាជនីកមុំអាឈុតតូចដែលញ៉ាំបានកន្លះខែទៅមួយខែហ្នឹងតម្លៃតែ35ទេថែមប្រេងបល័យម្ដងទៀតចាប្រម៉ូសិនតម្លៃធូរថ្លៃដើម្បីបងប្អូនបានប្រើទាំងអស់គ្នាតែខ្ញុំបញ្ជាក់ជូនណានៅពេលដែលចូលស្តុកពេញហ្មងណាគឺអត់មានតម្លៃយ៉ាងទេគឺពេញហ្មងមួយឈុតគឺ40ដុល្លារពេញហ្មងហើយមានការថែមទេជាណាមួយឈុត40ដុល្លារពេញហ่ะមានការថែមទេអញ្ចឹងសម្រាប់បងប្អូនដែលចង់ចំណេញគឺកក់ទៅរីករាយដែលចាំដែរជាអរគុណចាអូយអញ្ចឹងបងប្អូនយកកក់ហ្មងទៅចំណេញជាងព្រោះអីក៏មានស្តុកដែរទទួលកក់ពីបងប្អូនណាបើឈុតធំ2ឈុតចាឈុតធំ2ឈុតហ្នឹងគឺញ៉ាំបានមួយខែទៅ2ខែស្រាប់តែបងប្អូនចង់ញ៉ាំបានឃើញផលលឿនឬក៏យូរឃើញឬក៏ផលិតផលសំណាចាំដែរជាឲ្យសុភីចាអញ្ចឹងឈុតធំញ៉ាំបានមួយខែទៅ2ខែតម្លៃពេញ80ចាលក់តែ65ទេបងប្អូនណាលក់តម្លៃតែ65ទេចាហើយថែមប្រេងបល័យរំលាយខ្លាញ់ក្បាលពោះជូន2ដងទៀតប្រេងបល័យរំលាយខ្លាញ់ក្បាលពោះនោះគឺថែមជូនបងប្អូន2ដងទៀតចាហួមកហួសំណុំចិត្តឆាតចូលភ័យមកហួចាអញ្ចឹងបងប្អូនឆាតចូលភ័យកក់ទៅបងប្អូនណាឆាតចូលក្នុងភ័យកក់សំណុំចិត្តណាឆាតចូលក្នុងភ័យកក់គឺបងប្អូនចំណេញបានការបញ្ចុះតម្លៃនិងបានការថែមនារីសន្តិភាពជីហើយអូម៉ាក់ជេសីកាអត់មានស្តុកទេស្នប់ចិត្តតែគាត់ថាតំណាងចែកចាយនឹងខ្ញុំទាស់គឺខ្ញុំតេះដាក់ខ្ញុំតេះបងប្អូនមើលសិនណាខ្ញុំញ៉ាំរាជនីក្រមុំបងប្អូនមើលតិចដល់សាញ់ពងកសារាយសំគូស៊ីបកែណាស្នប់ចិត្តតែគាត់មានស្តុកណាទទួលកក់ដូចគ្នាប៉ុណ្ណឹងអូនឯងដាក់ទឹកដៅចូលអូនអូនណាអូនដាក់ទឹកត្រជាក់មិនប៉ុណ្ណេះដាក់ទឹកដៅអូនណាខ្ញុំញ៉ាំរាជនីក្រមុំជួយបងប្អូនមើលណាចេតាញ៉ាំរាជនីក្រមុំលឿនដាក់មកកញ្ចក់ញ៉ាំមកកញ្ចក់សានផលីជាមេបសួរបងអូរាត្រីសុស្ដីបងមិនធានគេទេបងចាម៉ាក់រស្មីសំណប់ចិត្តអត់ទាន់មានស្តុកបងណាទទួលកក់សិនបងកុំទាន់វេលុយមកបងបងប្អូនកុំទាន់វេលុយមកអីខ្ញុំអត់ទទួលលុយទេណាខ្ញុំអត់ទាន់ទទួលលុយបងប្អូនទេលុះត្រាតែមានអវ៉ាន់ទៅខ្ញុំឲ្យបងប្អូនវេលុយមកដាក់អវ៉ាន់ជូនឥឡូវនេះពេលនេះមកនេះគឺសូមបងប្អូនកក់គ្រាន់តែតម្លាក់លេខទូរស័ព្ទទីតាំងឈ្មោះបានហើយនៅក្នុងឆាតណាកុំតម្លាក់ឡៃនេះអត់ទទួលលុយទេបងប្អូនកុំផ្ញើលុយមកកក់ណាអត់ទទួលទេបញ្ជាក់ណាបងណាសម្រាប់ការកក់ខ្ញុំអត់ទទួលលុយបងប្អូនទេក្រុមហ៊ុនអត់ទទួលលុយបងប្អូនទេគ្រាន់តែកក់ដាក់តម្លាក់លេខទូរស័ព្ទ2ខ្សែតម្លាក់លេខទូរស័ព្ទ2ខ្សែហើយនឹងទីតាំងបានហើយក្រៅនឹងទីអូនជឿនឹងទីមកបានស្ទើរជឿនឹងទីចាបញ្ជាក់បងណាចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទ2ខ្សែទីតាំងនិងឈ្មោះបងប្អូនពេលដែរលេពេលដែលវ៉ាន់ចូលស្តុកក្រុមបុគ្គលិកនឹងតាក់ទងទៅបងប្អូនណាចាបុគ្គលិកនឹងតាក់ទងទៅបងប្អូនចានេះអុយផ្សាយឥឡូវខ្ញុំសាកតែសិនណានេះតែតសិនម៉ាក់តក្រោនអូនអូនប៉ុណ្ណឹងហ៎ម៉ាញ់ជួយប៉ាញ់តិចមើលនឹងអូនអូនហ៎ប៉ុណ្ណឹងហ៎បងប្អូនណារាជនីកំងគឺត្រូវលាយជាមួយទឹកក្តៅអូនអូនអានេះត្រាយតិចត្រាយចាំតិចត្រាយចាំតិចអស់ណាកុំប៉ាតោះខ្ញុំញ៉ាំរាជនីកំងបងប្អូនមើលណាចាតោះមកឈុតតូចញ៉ាំបានកន្លះខែទៅមួយខែ35ថែមបើប្រេងបល័យ1ណាតម្លៃពេញ40
តែទិញនៅពេលកក់នេះគឺ35ដុល្លារទេបើឈុតធំឈុតធំបងប្អូនណាឈុតធំញ៉ាំបានឈុតធំញ៉ាំបានមួយខែទៅ2ខែតម្លៃពេញ80លក់តែ65បងលក់តែ65ទេហើយថែមប្រេងប្រឡេ2ដបទៀតបងប្អូនណាចានីកាចាំបានប្រេងប្រឡេមែនកូនណែចំទៀវកូនណាម៉ាក់ម៉ាក់ម៉ាក់អូនម៉ាក់ម៉ាក់ម៉ាក់អូនម៉ាក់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 អូនម៉ាក់ម៉ាក់ចាណៃអូនណៃអូនកូនគាត់ឲ្យដល់នេះគាត់ទៅចាណៃកូននេះបងណាបច្ចាក់បងចូលក្នុងប្រអប់សាទម្លាក់លេខទូរស័ព្ទ2ខ្សែលេខទូរស័ព្ទហាមវេលុយមកអត់ទទួលទេបងប្អូនណាចាកក់សម្រាប់បងប្អូនកក់សូមបងប្អូនទម្លាក់លេខបង2ខ្សែលេខទម្លាក់លេខទូរស័ព្ទបង2ខ្សែឈ្មោះហើយនឹងទីតាំងនៅក្នុងប្រអប់សាហាមវេលុយអត់ទទួលលុយហាមកក់លុយអត់ទទួលលុយទេពេលដែលអវ៉ាន់ចូលស្តុកបុគ្គលិកនឹងតាក់ទោបងប្អូនបើសិននៅខាតគេឲ្យវេលុយមកហើយបើសិននៅពេញគឺដឹកជូនបងប្អូនណាចាអូយម៉ាក់រស្មីវាលុយមកធ្វើអីបងសំឡាញ់ដៃជាបងលក្ខណៈដៃជាបងសំឡាញ់អូហូពេតពេតគុណធិអផាបកាយណានេះរាជនីកមុំណានេះគាត់ញ៉ាំរយៈពេល10ថ្ងៃឃើញសម្ដានគាត់លែងយាធ្លាក់គាត់មិនបើដោះកូនណានេះរាជនីកមុំចាគាត់ញ៉ាំអស់គ្រប់ដោះហើយគាត់ញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់ទេឃើញផលណាប៉ុន្តែខ្ញុំបញ្ជាក់ជូនបងប្អូននេះនៅក្នុងរាជនីកមុំដែលបងប្អូនកក់យកឈុតតូចមកប្រអប់ហ្នឹងណាមាន15កញ្ចប់នេះមាន15កញ្ចប់នេះបើសិនជាបងប្អូនញ៉ាំមួយថ្ងៃកញ្ចប់មួយកញ្ចប់វាស្មើរយៈពេល15ថ្ងៃតែបងប្អូនក៏ថាអូខ្ញុំសូមខ្ញុំញ៉ាំកន្លះកញ្ចប់ទេអត់ខ្ញុំអត់ហ្វ្រីដទៅបើនីតាអើយថែមច្រើនចូលតម្លៃទៅបើខ្ញុំញ៉ាំតែកន្លះកញ្ចប់បានហើយឃើញលោវិចិនញ៉ាំបានយូរបើញ៉ាំកន្លះកញ្ចប់បានមួយខែណាស់បានមួយខែអញ្ចឹងបងចំណាយតែ35ដុល្លារទេហើយបានប្រេងប្រឡេសម្រាប់ខ្លាញ់ក្បាលពោះម្ដងទៀតបើបងទិញ2ប្រអប់ឈុតធំ2ប្រអប់ណាទិញ2ប្រអប់2ឈុតធំណាទិញ2ឈុតគឺបងប្អូនញ៉ាំបានរយៈពេល1ខែទៅ2ខែតម្លៃតែ65ទេថែមប្រេងប្រឡេ2ដបទៀតតម្លៃពេញ80តម្លៃពេញ80តែលក់ចុះតម្លៃជូនបងប្អូនអត់សល់តែ65ទេ65ដុល្លារនោះថែមប្រេងប្រឡេរំលែងខ្លាញ់ក្បាលពោះ2ដបទៀតអូសាហាវបងប្អូនណាសាហាវចាតែប្រម៉ូសិននេះខ្ញុំជាជួងបងប្អូនណាប្រម៉ូសិនតែវគ្គពេលដែលបងប្អូនកក់ហីប្រម៉ូសិននេះពេលដែលបងប្អូនកក់ហីណាចានៅពេលដែលចូលស្តុកគឺតម្លៃផ្សេងបញ្ជាក់ជួងបងប្អូននៅពេលដែលចូលស្តុកពេញហ្មងគឺតម្លៃផ្សេងប្រម៉ូសិនផ្សេងនេះគឺប្រម៉ូសិនខោចឲ្យយើងអើយបងប្អូនហើយពីរនាក់ហ្នឹងនៅមើលគ្នាខ្ញុំចង់ឈួរហើយចានដើមក្លឹបអើចានដើមក្លឹបវានៅមើលគ្នាខ្ញុំចង់ឈួរហ្មងបងប្អូនណាអូខ្លាចពីរនាក់ហ្នឹងហ្មងចាចានដៃជាអូនអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនណាចង់ចំណាញ់បងទិញឥឡូវតោះខ្ញុំហូបរិជនីកមុំតោះចំណាញ់ញ៉ាំរិជនីកមុំលឿនមកមកមកញ៉ាំរិជនីកមុំអូហូយបងហេរ៉ូហើយសារ៉ាសមខូស៊ីដាច់ស្តុកបងសារ៉ាសមខូស៊ីល្អណាស់ចាបងលីលីសខនអរគុណបងសម្ដែងតែដាច់ស្តុកមកណាចាខ្ញុំចង់ទិញខូស៊ីឥឡូវបាក់មានអត់បងម៉ាក់ស្មីបងសម្ដែងមានទេបងទទួលកក់ដូចគ្នាបងសម្ដែងណាខូស៊ីដាច់ស្តុកបងសម្ដែងទទួលកក់តោះខ្ញុំញ៉ាំរិជនីកមុំម៉ាក់ម៉ាក់ផ្សាររិជនីកមុំម៉ាក់អានេះដាក់ទឹកមកឆុងរិជនីកមុំម៉ាក់ឲ្យម៉ាក់ហូបឲ្យម៉ាក់ផ្សាខ្ញុំឲ្យម៉ាក់ខ្ញុំផ្សាររិជនីកមុំណាបងប្អូនណាចាលោកយ
តោះតោះឥឡូវខ្ញុំឲ្យម៉ាក់ខ្ញុំប្រសានៃជនីកំមុំដែរមកមកដាក់ទឹកក្រៅលឿនមកខ្ញុំឲ្យម៉ាក់ខ្ញុំប្រសានៃជនីកំមុំជួយបងប្អូនមើលដូចគ្នាណាមកមកមកដាក់លឿនមកតោះខ្ញុំឲ្យម៉ាក់ខ្ញុំហូបរាជនីកំមុំជាមួយខ្ញុំដែរបងប្អូនណាចារាជនីកំមុំណាអញ្ចឹងខ្ញុំបញ្ជាក់ជូនរាជនីកំមុំល្អសម្រាប់អ្នកនៅកំមុំអ្នកនៅលាវអ្នកមានប្តីនិងចាស់ចាស់អឺម៉ាក់ម៉ោម៉ាក់អ៊ំម៉ាក់មីងដែលអស់រដូវហើយឈឺឆ្អឹងឈឺឯងស្ពតឆ្អឹងចាឈឺតាមសន្លាក់ចារាជនីកំមុំគឺល្អខ្លាំងមែនតើណាតោះហើយនៅម៉ាក់ម៉ាក់អើយម៉ាក់មកចំចំអីនេះមកថតវីដេអូតិចខ្ញុំចង់រួញសដនដែរខ្ញុំចង់ញ៉ាំវិញបាយក្មេងតែមានហ្មងថតវីដេអូផងមកមកថតវីដេអូចាលីអោថតវីដេអូបាយបាយតាតាបាយនេះបាយនេះមកបាយកថាណាសុំទុកខ្ញុំថតទៅដែរចាចាតោះខ្ញុំឲ្យម៉ាក់ខ្ញុំហូបរីជនីកំមុំដែរបងប្អូនណាតោះថតមួយវិញបាយតោះនេះខ្ញុំលេខ្ញុំលេរាជនីកំមុំឲ្យម៉ាក់ខ្ញុំប្រសាដែរខ្ញុំលេរាជនីកំមុំឲ្យម៉ាក់ខ្ញុំហូបដែរណាព្រោះអីរាជនីកំមុំនេះសម្រាប់អ្នកនៅលាវហូបទៅគឺស្លណាស់ឲ្យរដូវមកទៀងទាត់ឲ្យស្បាយស្អាតកម្ចាត់បញ្ហាបំបត្តិបញ្ហាធ្លាក់សអឲ្យកម្ចាត់បញ្ហាជាំជើងមុនអត់មូនសម្រាប់អ្នកដែលមានប្តីគឺឲ្យដាំទ្រុងតឹងណែនចាកំមុំក៏ឲ្យដាំទ្រុងតឹងណែនដែរហើយសម្រាប់អ្នកមានប្តីនោះគឺឲ្យជួយបន្តឹងចាឲ្យកំមុំសាជាថ្មីម្ដងទៀតចាហើយសម្រាប់ម៉ាក់អ៊ំដែលអស់រដូវហើយហូបទៅគឺឲ្យឈាមរស់ស្រួលបំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺចៃតោះម៉ាក់នេះម្ដាយជោគគ្នាសិនម្ដាយសាថ្មីហ៎ចាកំដោះអត់ថោះនេះអាចណាចណាហូបចណាញ៉ាំសិនម៉ែមកហូបនឹងខ្ញុំហើយនេះចាអូម៉ែគាត់ដងម៉ាក់ខ្ញុំគាត់ហូបអាក្រក់តែឥឡូវខ្ញុំចេញជាទឹកឲ្យគាត់ភាសាវិញអឺនេះនៅទៅបន្តិចតោះភាសាមកហើយគាត់ដងម៉ាក់គាត់ភាសាក្រក់ឥឡូវខ្ញុំចេញជាទឹកឆុងញ៉ាំវិញចាខ្ញុំចេញជាទឹកឆុងញ៉ាំវិញព្រោះអីវារៀងដាក់យើងរៀងក្អូបហើយឈ្ងុយរៀងផ្អែមជូរអែមជូរអែមឆ្ងាញ់ណាចាជូរអែមឆ្ងាញ់គាត់ដងក្រក់ចាតោះអញ្ចឹងខ្ញុំបញ្ជាក់ជូនរាជនីកំមុំគឺទទួលទានបានសម្រាប់អ្នកនៅកំមុំអ្នកមានស្វាមីនិងចាស់ជរាដែលអស់រដូវហើយល្អណាស់ស្ពតឆ្អឹងឈឺឆ្អឹងធ្លាក់សឲ្យឈាមរត់ស្រួលចាឲ្យស្បាយស្អាតឲ្យក្មេងជើងវៃហើយមិនបាត់បញ្ហាជាប់ជើងមុនអត់មូនជួយដើមទ្រូងតឹងណែនជួយឲ្យវិលទៅរកភិកកំមុំម្ដងទៀតការពារមហារីស្បូនចារាជនីកំមុំល្អមែនតើអញ្ចឹងគឺទទួលកក់បងប្អូនណាអ្នកទទួលកក់គឺទៅបានសម្រាប់បងប្អូនដែលចូលក្នុងប្រអប់សារទម្លាក់លេខទូរស័ព្ទបងប្អូនពីខ្សែដាក់ទីតាំងដាក់ឈ្មោះពេលដែលវ៉ាន់មកដល់គឺបុគ្គលិកនឹងតាក់ទងបងប្អូនបងប្អូនទទួលបានការបញ្ចុះតម្លៃនិងមានការថែមច្រើនមួយឈុតមកប្រអប់40ចំណុចអសរ35ថែមប្រេងប្រឡេរំលែកខ្លាំងក្បាលពោះមួយបើបងយក2ប្រអប់2ប្រអប់ហូបបានរយៈពេល1ខែទៅ2ខែពីប្រអប់2ប្រអប់ហូបបាន1ខែទៅ2ខែតម្លៃ80ចំណុចតែ65ដុល្លារទេចុះ15ដុល្លារសោះ65ចាថែមប្រេងប្រឡេ2ដបទៀតបើ1ប្រអប់40ចំណុចសោះ35ថែមប្រេងប្រឡេម្ដងណា1ប្រអប់40ដុល្លារចុះតម្លៃនៅសោះតែ35ដុល្លារទេថែមប្រេងប្រឡេម្ដងហូបបានរយៈពេលកន្លះខែទៅ1ខែ2ប្រអប់
តម្លៃ80ចុះរសាតា65ទេថែមប្រេង8 2ដបហូបបានរយៈពេល1ខែទៅ2ខែចាសូមបងប្អូនចូលក្នុងប្រអប់សារតម្លៃលេខទូរស័ព្ទដើម្បីកក់ពេលអីវ៉ាន់ចូលមកដល់បុគ្គលិកតេតងទៅបងប្អូនហាមវេលុយមកអត់ទទួលលុយកក់ទេបញ្ជាក់ជូនណាហាមវេលុយមកចាអរគុណណាចានេះជំនីកុំល្អលេខ1ទៅនីជូនគុណភាពចាគុណអឺសម្រាប់បងប្អូនដែលកំពុងតែហូបសារាយសម្រាប់គូស៊ីហូបគូស៊ីពេលព្រឹកហូបនេះជំនីកុំពេលយប់បងប្អូនណាញុំញ៉ាំអញ្ចឹងពេលព្រឹកញុំញ៉ាំឃូស៊ីចានៅថៃទីបានតាអញ្ឆេងយូរណាស់កក់អស់អូនអញ្ឆេងនៅថៃកក់បាននេះគ្នាអឺបញ្ជាក់ណាពេលព្រឹកហូបឃូស៊ីពេលយប់ហូបរាជនីកមុំសំណប់ចិត្តចាពេលព្រឹកហូបឃូស៊ីពេលយប់ហូបរាជនីកមុំហូបទៅល្អបងប្អូនណាចាអញ្ចឹងបងប្អូនចាលឿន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 ទទួលកក់បងប្អូនលឿនលឿនតាំងលឿនលឿនកក់កក់រាជនីកំមតាំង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 អឺសួងកញ្ញាលេខទូរស័ព្ទម្ខាងមកសំណប់ចិត្តអឺមកប្រអប់មួយប្រអប់ហូបបានកន្លះខែទៅមួយខែតម្លៃ40ចុះនសល់តែ35ឯងតម្លៃនសល់35ឯងថែមប្រេងប្រឡេរំលាយខ្លាំងក្បាលពោះបំបត្តិសង្វាឲ្យស្បែកស្អាតស្បែកសជូនបងប្អូនមួយដបណា2ប្រអប់ពីប្រអប់ហូបបានរយៈពេល1ខែទៅ2ខែ1ខែទៅ2ខែតម្លៃ80តម្លៃ80ចុះតម្លៃនៅសល់65តម្លៃតែ65ដុល្លារទេបងប្អូនណាពីប្រអប់65ដុល្លារទេថែមប្រេងប្រឡេរំលែងខ្លាញ់ក្បាលពោះជូនមួយទៀតឃូស៊ីហូបពេលព្រឹកល្អមកចាឃូស៊ីហូបពេលព្រឹកបងប្អូនណាចាប្រផដុសក់នងតាអឺមានអ្នកញ៉ាំហូបមានអ្នកហូបឃូស៊ីចាមានអ្នកហូបឃូស៊ីជូបាត់ជូសក់ឲ្យដោះសក់វិញអញ្ចឹងណាចាអឺសូមបងប្អូនកុំតម្លាក់លេខនៅក្នុងនេះណាបងប្អូនណាអឺកុំតម្លាក់លេខនៅក្នុងនេះអីបងប្អូនខ្លាចចោលតាក់តងទៅអត់ចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទបានសម្បត្តិភាពបងប្អូនណាចូលក្នុងប្រអប់សារបងចូលក្នុងឆាតបងចូលក្នុងឆាតតម្លាក់លេខសັບសម្បត្តិភាពខ្លាំងហ្មងបងប្អូនណាអត់មានចោលតាក់តងបងប្អូនទេបើបងប្អូនតម្លាក់លេខហ្នឹងគឺខ្លាចចោលតាក់តងទៅអញ្ចឹងបងប្អូនណាចាសម្រាប់បងប្អូនដែលចង់បានសុំឆាតចូលភ័យបងសុំឆាតចូលភ័យបងសំឡាញ់ចិត្តអូនចាចាកូនកូនចែកូនមានតែកូនមានតែក្មួយមិញណាមានតែកូនមានតែក្មួយចាតោះអញ្ចឹងសម្រាប់រាជនីកមុំខ្ញុំសូមនិយាយពីអត្ថប្រយោជន៍ជូនបងប្អូនសិនណាអត្ថប្រយោជន៍របស់រាជនីកមុំចាអត្ថប្រយោជន៍រាជនីកមុំគឺជួយឲ្យស្បែកស្អាតជួយកមុំម្ដងទៀតជួយឲ្យស្បែកស្អាតជួយកមុំម្ដងទៀតណារាជនីកមុំបងរាជនីកមុំម៉ាក់ខ្ញុំហូបអស់ពីកំប៉ុងហើយល្អខ្លាំងណាស់អរគុណយ៉ាហួតអរគុណតោះលេទៅអស់កូនជ័យព្រោះបានសំណប់ចិត្តតោះបងប្អូនរាជនីកំមបងតោះខ្ញុំសូមនេះអង្គុយនិយាយចេះបានពុះកញ្ជ្រោលបងណាចាឈិនបារ៉ាឈប់ឈប់ចែសួរគេសិនឈិនបារ៉ាគាត់សួរថារាជនីកំមធ្វើសដនឡើងអត់ឡើងអត់មិនមែនវាឡើងខ្លាំងទេគ្រាន់តែវានិយាយមកនិយាយឈិនបារ៉ាឲ្យអ្នកហេឃើញលទ្ធផលគេនិយាយតបវិញចាដឹងទេយេតើខ្ញុំបើកដោះកូនពេលដែលបើកដោះកូនវាធ្លាក់ឯសដនយើងយេយេធ្លាក់យេដល់ពេលដល់ពេលខ្ញុំញ៉ាំទៅវារៀងឡើងប៉ុន្តែវាអត់ឡើងតឡើងខ្លាំងព្រោះខ្ញុំញ៉ាំទៅប្រហែល10ថ្ងៃហើយញ៉ាំអត់គ្រប់ដោះទៀតចាអឺគាត់ញ៉ាំតែខ្ញុំញ៉ាំកញ្ចប់បាន2ថ្ងៃចារាជនីកំមយកអាចារ្យនេះមើលហើយចាយកមកមិនអស់ហើយរាជនីកំមបើបងប្អូនចង់ឃើញផលលឿនគូស៊ីល្អ5ម៉ែខ្ញុំប្រាស្បែកភ្លឺថ្លាជាងមុនអរគុណចាន់ទីអានេះអរគុណរាជនីគូស៊ីគឺញ៉ាំស្បែកស្អាតរាជនីកំមក៏ស្បែកស្អាតគូស៊ីក៏ស្បែកស្អាតនេះ
អើបើបងប្អូនចង់ឃើញផលលឿនណាមួយកញ្ចប់មួយថ្ងៃមួយកញ្ចប់សម្រាប់ចិត្តណាចង់ឃើញផលលឿនមួយថ្ងៃមួយកញ្ចប់ប៉ុន្តែគាត់ញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់ទេម៉ែម្ចាស់ដៃមិញណាម៉ែម្ចាស់ដៃមិញហ្នឹងមួយថ្ងៃគាត់ញ៉ាំតែកន្លះកញ្ចប់ទេបុនសៀងខ្ញុំមិនតបបានប្រាទេប៉ុន្តែខ្ញុំជឿជាក់លទ្ធផលបងពុតជាល្អអរគុណសម្រាប់ចិត្តតោះស្រ័យគូស៊ីល្អណាស់ខ្ញុំញ៉ាំ6កំប៉ុងស្បែកភ្លឺថ្លាអរគុណបងសវណ្ណឌីកាចាគូស៊ីក៏ធ្វើឲ្យស្បែកស្អាតចារាជនីក្មុំក៏ធ្វើឲ្យស្បែកស្អាតណាស្បែកស្អាតមកសែបងប្អូនណាអញ្ចឹងតើខ្ញុំសូមនិយាយពីម៉ាយចាន់ដៃបន្តិចខ្ញុំសូមនិយាយម៉ាយចាន់ដៃរឿងគាត់ញ៉ាំរាជនីក្មុំតិចបងប្អូនណាចាំបន្តិចចង់បានអូអានឈេងអានឈេងកក់តកូនកក់តកូនកក់តកូននៅថៃក៏មានដែរនៅថៃក៏មានដែររាជនីក្មុំកូននៅថៃនៅក្រែគឺមានរាជនីក្មុំទាំងអស់កូនកក់សិនកូនកក់សិនចាតាខ្ញុំសូមនិយាយម៉ែម្ចាស់ដៃណាម៉ែម្ចាស់ដៃញ៉ាំរាជនីក្មុំមួយកញ្ចប់នេះបាន2ថ្ងៃអញ្ចឹងបានន័យថាគាត់ញ៉ាំយកលទ្ធផលយឺតយឺតបងប្អូនសូមស្ដាប់ឲ្យតន់សម្រាប់ចិត្តណារាជនីក្មុំចាបើបងហូបមួយថ្ងៃមួយកញ្ចប់គឺទទួលបានផលលឿនណាស់ចាបងសីតាសម្រាប់ចិត្តអូនចាតោះតោះរាជនីក្មុំបងប្អូនណារាជនីក្មុំបើបងប្អូនហូបមួយថ្ងៃមួយកញ្ចប់គឺបានផលលឿនណាស់តែសម្រាប់ម៉ែម្ចាស់ដែកចាហូបមួយថ្ងៃតែកន្លះកញ្ចប់ទេហូបមួយថ្ងៃតែកន្លះកញ្ចប់ទេបងប្អូនណាចាអញ្ចឹងគាត់នៅបានផលទៀតអញ្ចឹងបើសិនតែគាត់ហូបមួយថ្ងៃកញ្ចប់គឺបានផលលឿនយ៉ាងទៀតចាខ្ញុំញ៉ាំគូស៊ីអត់បីកំប៉ុងហើយបងបើបងញ៉ាំគូស៊ីអត់បាត់ជាប់អីថាមិនមែនជាប់ឈាមបងសម្លាញ់ណាបើជាប់ឈាមហូបគូស៊ីបាត់បងសម្លាញ់ចិត្តចាលេអស់មួយឈុតអត់តន់ឃើញផ្លាយតែបងធ្វើទុកអត់បងណាចាបើសិនជាបងផ្អាកកន្លះខែចាំនេះម្ដងទៀតណាបងណាចាបងបាត់ម៉ាស់សារាយផងបងសម្លាញ់អូខេតោះហេឡូបងប្អូនចាអញ្ចឹងខ្ញុំបញ្ជាក់ជូនណារាជនីក្មុំសំឈប់ប្រើយាវិញអត់ចាឈប់ប្រើយូរឆាប់គង់យាបងវាមិនដែរបងប្រើឲ្យតាំងមួយជីវិតទេបងបើបងប្រើតាំងមួយជីវិតវាមិនអាចទៅរួចបងណាហើយខ្ញុំក៏មិនជឿថាមានផលិតផលណាដែលប្រើឲ្យតាំងមួយជីវិតប្រើតែម្ដងម៉ែតាំងមួយជីវិតវាមិនដែរបងនេះខ្ញុំនិយាយត្រង់បងណាខ្ញុំអ្នកលក់នេះនិយាយត្រង់ឯងបងបើសិននិយាយអ្នកលក់ខូចគេចង់ឲ្យតបងទិញគេនិយាយប្រាប់បងថាអូបងឲ្យប្រើទៅតាំងបងឈប់ប្រើកណ្ដឹងតាំងណាវាមិនដែរហើយបើអ្នកជឿហ្នឹងខ្ញុំមិនសារបងអ្នកជឿហ្នឹងឯងហើយបើសិនតែគេនិយាយចឹងមានអ្នកជឿវិញខ្ញុំមិនសារអ្នកជឿហ្នឹងឯងហើយអ្នកសួរហ្នឹងក៏ចេះតែសួរទៀតវាមិនដែរមានផលិតផលណាដែលប្រើឲ្យតាំងរហូតមកជីវិតវាមិនអាចតែឈប់ប្រើវាគង់យាវិញអាហ្នឹងអ្នកលក់និយាយត្រង់ណាអ្នកលក់និយាយត្រង់បងកុំខឹងអ្នកលក់និយាយត្រង់អត់មានលាក់លៀមបន្តិចទេចាលេខទូរស័ព្ទ069 399អូន069 399ប៉ៅសំណាក់ចិត្តលេខខាងមុខនឹងហ្មងប៉ៅណាលេខទូរស័ព្ទខាងមុខនឹងហ្មងអូនខ្ញុំមិនទាន់បានញ៉ាំទេកូនជ័យយ៉ាងញ៉ាំដែរអរគុណបងគីមពូអរគុណបងចាអញ្ចឹងអ្នកលក់នេះគឺនិយាយត្រង់អញ្ចឹងបងប្អូនណាបងប្អូនខឹងខឹងអត់អស់មិនដឹងទេមានអ្នកខ្លះគេខឹងទៀតណាដល់ពេលគេនិយាយត្រង់អញ្ចឹងណាអូយបងមិនចូលចិត្តណាគេនិយាយគេនិយាយប្រាប់ឯងថាអូយបងអើយផលិតផលខ្ញុំណាលៀបហើយសឈប់លៀបកណ្ដៅតែសដែរ
លទ្ធផលខ្ញុំលេបទៅតឹងណែនក្មេងជាងវ័យដើមទ្រង់តឹងណែនឈប់លេបហើយក៏ឈប់លេបហើយក៏នៅតឹងមកជីវិតញៀមអាចទៅរួយបងអាហ្នឹងគឺសេរីពួកបោកបងណាចាធ្វើទុកតាអីបងធ្វើទុកបើធ្វើទុកវាត្រូវបងអស់មួយឈុតវាមិនទាន់ឃើញផលបងសម្លាញ់ថាក្នុងដំណាក់ការធ្វើទុកបងសម្លាញ់ផ្អាកសិនណាចាំលៀបម្ដងទៀតបងណាអឺបងម៉ាក់ជូលីបងសម្លាញ់បងម៉ាក់ជូលីផ្អាកកន្លះខែទៀតចាំមកលៀបម្ដងទៀតបងសម្លាញ់ណាហើយម៉ាក់សរាយបងបិទរាល់ថ្ងៃបងណាចាម៉ាក់សរាយបងបិទរាល់ថ្ងៃបងអឺបងយូអេអេអូនណាសួនកញ្ញាអូនសម្លាញ់ចាយប្រាប់ប្រមាណដងអូនសម្លាញ់ចាយប្រាប់តែលេខ09ក្រេបើកក្រេ399សួនកញ្ញាសំណប់ចិត្តចាយសួនកញ្ញាសំណប់ចិត្តចាយ09ក្រេបើកក្រេ399ប៉ៅចាយប្រាប់ថាលេខនៅខាងមុខនេះប៉ៅមាសសួនមិនឆាយសួនមិនឆាយនោះប៉ៅប្រាប់ហើយថាលេខនៅខាងមុខអូនប្រាប់ប្រមាណដងឲ្យប៉ៅមាសខ្ញុំញ៉ាំគូស៊ី2កំប៉ុងហើយកាពះពូឡានជិះក្បាលបាត់ហើយនៅធ្លាក់សទេហូបបន្តទៀតបើសម្លាក់សម្ណាត់សម្ណាប់ចិត្តចាថ្ងៃហ្នឹងនិយាយតឡានឡានិយាយតឡានរហូតលេមេជីប្រាប់ហ្មងឃើញលទ្ធផលអូនអ៊ូអត់ដឹងទេបងសម្លាញ់អត់ដឹងទេបងអត់ហ៊ាននិយាយបងអឺស្បាយមុខយើងមនុស្សម្នាក់ដូចគ្នាទេបងអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលណាសូមកញ្ញាអូនសម្លាញ់លេខទូរស័ព្ទមកខាងមុខបើណាចាចាប្រាប់ប្រមាណដងអូនសម្លាញ់ចាំឲ្យប្រាប់ឲ្យបើមាសណាចាអញ្ចឹងខ្ញុំនិយាយណារីជនីកំងរីជនីកំងល្អខ្លាំងណាស់បាក់ធ្លាក់សសាច់សម៉ត់និងមួយទៀតប្តីដល់ចិត្តរួយទេធានាជូនសម្រាប់ចិត្តនិងសិទ្ធិតំណាងចែកចាយបានបេះអណៃឲ្យលទ្ធផលនោះប្រយ័ត្នតំណាងផ្សេងៗគេរឿងព្រោះឯមានបងប្អូនណាដែលចង់ដែលគាត់ចង់តេះរីជនីកំងប៉ុន្តែយើងឲ្យតេះឯងតំណាងធំធំបាន20នាក់ឯងសមាជិកបានប្រហែល20នាក់ទៀតនិយាយចាំទៅអ្នកតេះបាន40នាក់ឯងរីជនីកំងមានអ្នកតេះបានប្រហែល40នាក់ឯងណាបងប្អូនណាចានេះក៏ថារាជនីកមុំល្អខ្លាំងណាស់បាក់ធ្លាក់សសាច់សមាត់ឈើងមួយទៀតប្តីដកចិត្តមួយទេចារាជនីកមុំតនេជូនថាល្អណាស់ប្រើបានតអ្នកកមុំអ្នកមានប្តីនឹងអ៊ំអ៊ំដែរម៉ាក់មីដែរអស់រដូវហើយចារាជនីកមុំគឺល្អលេខ1បងប្អូនណាល្អលេខ1បងប្អូនជឿក៏ជឿអត់ក៏អត់ហ៊ានបខំទេតែខ្ញុំគ្រាន់បញ្ជាក់ថារាជនីកមុំល្អចាបើមិនល្អអត់យកមកលក់ទេនាំបងប្អូនជេរចាប៉ុន្តែបើឈប់លេបហើយគឺយាវិញអត់ដឹងទេវាអត់ខ្លាយទេ35ដុល្លារហូបបានមួយខែពេលបងប្អូនតឹងណែនហើយបងប្អូនហូបបានមួយខែសម្រាប់ដំណាក់កាលដំបូងមួយប្រអប់35ដុល្លារតម្លៃពេញ40ណាចាតម្លៃពេញ40ចុះនៅសល់35ដុល្លារបងប្អូនហូបបានកន្លះខែពេលដែលបងប្អូនទទួលបានផលហើយបងប្អូនហូបមួយកន្លះកញ្ចប់កន្លះកញ្ចប់បងប្អូនហូបបានមួយខែអញ្ចឹងមួយខែតែ35ដុល្លារអត់ថ្លៃទេអត់ថ្លៃទេសំណាក់ចិត្តណាតែខ្ញុំបញ្ជាក់ជូនបងប្អូនណាបងប្អូនទិញរាជនីកម្មុំមកហើយកក់យកឲ្យហើយព្រោះអីពេលទៅចូលស្តុកគឺមិនមែនតម្លៃនឹងទេអត់មានតម្លៃនឹងទេទេនេះគឺខ្ញុំលក់ប្រម៉ូសិនលក់ប្រម៉ូដើម្បីឲ្យបងប្អូនកក់ព្រោះអីវាអត់មានស្តុកអត់មានស្តុកឲ្យគេផងគេជេរយើងអញ្ចឹងបងប្អូនចង់ចំណេញចាហើយបញ្ជាក់ណាមិនមែនតម្លៃ40ដុល្លារទេមួយប្រអប់ប៉ុន្តែខ្ញុំលក់ខ្ញុំកំណត់ដាក់តម្លៃ40នេះចាដើម្បីបងប្អូនចាបានទិញប្រើប្រាស់ទាំងអស់គ្នាទេអញ្ចឹងបងប្អូនរវាន់កក់ឲ្យហើយទៅពេលដល់វ៉ាន់ចូលស្តុកអត់មានតម្លៃនឹងទៀតទេបញ្ជាក់ឲ្យបញ្ជាក់ទាំងបងប្អូនណាអញ្ចឹងសូមបងប្អូនចូលក្នុងប្រអប់សារកក់សំណប់ចិត្តណាចាកាពះបាត់ហើយបងញ៉ាំបួងកំប៉ុងល្អណាស់អរគុណសៃម៉ៅអរគុណសៃម៉ៅគូស៊ីញ៉ាំបួងកំប៉ុងបាត់ជាកាពះអរគ្រោះក្នុងប្រមាថប្រើគូស៊ីត្រូវអត់អត់ហ៊ានធានាបងសំឡាញ់នេះអ្នកលក់នេះគឺប្រាប់ត្រង់បងប្អូនណាមិនមែនចេះតែនិយាយបងប្អូនទិញគ្រប់គ្នាទេ
គ្រូក្នុងប្រម៉ាត់យើងមានអ្នកហូបឲ្យលឹកឲ្យ feedback ដែលបាត់ណាតបីនេះអីប្រាប់បងប្អូនត្រង់ណាចាខ្ញុំនិយាយចឹងថាអ្នកលក់នេះគឺប្រាប់ត្រង់អត់មានលាក់បងប្អូនទេតបីអ្នកទេអញ្ចឹងអត់ហ៊ានធានាបងប្អូនណាចាបងសុស្ដីបងសិអូនសូមកក់រាជនីកំមុំ10ឈុតព្រោះញ៉ាំទៅឃើញផលខ្លាំងណាស់ដើមទ្រូងឡើងសាហាវណាស់ខ្ទើយក៏ដោយរាជនីកំមុំបងប្អូនណាសូមបីតភេទទី3ក៏ហូបទៅឡើងដោះដែរនេះមួយនេះហើយញ៉ាំមុខភ្លើងបងអត់ហិកកហកអីមិនបាច់ភ័យថាមួយនេះកហកដើម្បីលក់ដាច់មិនបាច់ភ័យទេបងណាមិនបាច់ភ័យទេមីមួយនេះមានប៉ុណ្ណាគឺវានិយាយតែប៉ុណ្ណឹងហើយមាត់វារៀងឆៅឆៅតិចទេបងណាចាច្រឹកខ្ញុំទៀតអញ្ចឹងបញ្ជាក់ជូនបងប្អូនណាចង់បានរាជនីកំមតម្លៃធូរថ្លៃសូមកក់យកឲ្យហើយសូមកក់យកឲ្យហើយពេលដែលចូលស្តុកពេញសិតហ្មងណាពេញបឹបហ្មងមានស្តុកហ្មងណាតម្លៃអត់មានតម្លៃនឹងទេទេស្រ័យគូស៊ីល្អខ្លាំងមែនមកខ្ញុំរលាកស្បូនប្រើទៅអង្គមួយកំប៉ុងជា 70-80% ហើយឥឡូវក៏ទំកំង8កំប៉ុងទៀតជូនតាយាយអូយអរគុណតៃចេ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 អរគុណចេចេអរគុណចេចេសំណប់ចាប់ចេចេសំណប់ចាប់ចាអូហូសាហាវណាស់ feedback ស្រ័យគូស៊ីល្អខ្លាំងមែនម៉ាក់ខ្ញុំរលាកស្បូនប្រើទៅអង្គមួយកំប៉ុងជា 70-80% ហើយឥឡូវគាត់ទៅកំង8កំប៉ុងទៀតជូននេះផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់អត់មានថានេះអីទេផ្សាយផ្ទាល់តែម្ដងផ្សាយផ្ទាល់តែម្ដងសំណប់ចិត្តណាចាឥឡូវនេះគាត់ទៅកំង8កំប៉ុងទៀតជូនលោកតាយាយណាស្រ័យគូស៊ីល្អខ្លាំងមែនតើកាន់គូស៊ីអូនស្រ័យគូស៊ីល្អខ្លាំងមែនតើម៉ាក់ខ្ញុំរលាកស្បូនប្រើទៅអស់មួយកំប៉ុងទេជាជិត 80% ហើយឥឡូវគាត់ទៅកំង8កំប៉ុងទៀតជូនលោកតាយាយចាស្រ័យសម្ដីគូស៊ីអត់មានស្តុកបងប្អូនណាទទួលកក់ដូចគ្នាគូស៊ីទទួលកក់បងប្អូនណាគូស៊ីទទួលកក់ហើយស្រ័យគូស៊ីល្អលេខ1ចឹងបងប្អូនណាល្អខ្លាំងចាតោះមួយទៀតអូជោគជួយមួយទៀតមួយទៀតនេះបងស្រ័យគូស៊ីខ្ញុំញ៉ាំអស់មួយកំប៉ុងឥឡូវនេះបាត់ស្វាំងភ្នែកបាត់ឈឺក្បាលបត់ជើងមកស្រួលរយឆ្អឹងខ្នងក៏ធូរដែរល្អប្រើណាស់អរគុណសៃហៃដាខ្សែតបងប្អូនណាខ្សែតតែម្ដងចាក៏ដាក់ feedback សារាយសម្បត្តិគូស៊ីគាត់ញ៉ាំអស់មួយកំប៉ុងឥឡូវនេះបាត់ស្វាំងភ្នែកបាត់ឈឺក្បាលបត់ជើងមកស្រួលហើយរយឆ្អឹងខ្នងក៏ធូរដែរល្អប្រើណាស់ចា feedback សារាយសម្បត្តិគូស៊ីបងប្អូនណាចាតោះខ្ញុំលេបគូស៊ីខ្ញុំលៀបគូស៊ីអត់ធ្វើទុកទេឈឺកហ្នឹងឈឺកបងឈឺកធ្វើទុកបងណាចាអូលេខខចូលសម្រាប់ចាត់ស្មានឹងបတ်លេខទូរស័ព្ទហ្នឹងណាសួនកញ្ញាអូនសំឡាញ់ស្មានឹងបុគ្គលិកបတ်លេខទូរស័ព្ទឯអូនបុគ្គលិកសម្រាប់ការងារអូនសំឡាញ់បុគ្គលិកសម្រាប់ការងារណាតោះយក3ប្រអប់អស់ប្រហែលដែរអខ្ញុំគុណលុយសិនបងលេលេលេចាំតិចបងចាំតិច3ប្រអប់3ប្រអប់ 97.5 បងអសុបឋាន UE សំណប់ចិត្តអូនមានបងមានមានតែនឹងណាទេបងបាត់តបងតបងរាជនីកំងទទួលកក់បងប្អូនដែលកក់រាជនីកំងអស់ហើយតែទៅកប៉ុតឲ្យ feedback ស្រ័យសម្បត្តិគូស៊ីទៀតហើយខោទៀតណាចាកុំខ្វល់បងថត feedback ស្រ័យសម្បត្តិគូស៊ីរហូតតោះហើយចាំប្រម៉ូសិនរាជនីកំងគូស៊ីទទួលកក់បងប្អូនណាគូស៊ីទទួលកក់តោះសូម feedback រីកស្រ័យសម្បត្តិគូស៊ីសិននេះផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់ខ្ញុំញ៉ាំស្រ័យគូស៊ីបងកំប៉ុងហើយគីទឹកក៏បាត់កាពះពវៀនក៏បាត់ 90% រដូវក៏មកទៀងទាត់សំខាន់បានកូនមួយទៀតអូយអស់ចាម្លេះហោគូស៊ីបានកូនមួយទៀត
ជាក្បាលមកក្បាត់ដែរពិតជាល្អមែនតៃអានេះតៃកំបតអូយគូស៊ីល្អអញ្ចឹងបងណាគូស៊ីល្អសាហាវអញ្ចឹងសំណាប់ចិត្តចាគូស៊ីល្អសាហាវអញ្ចឹងបងកតូចម៉ែកំពុងឡាយអត់មានមកលុកមាត់លុកកទេអាលីស្អាតហើយនិយាយត្រង់អូយបងបងខ្ញុំទទួលស្គាល់ថាខ្ញុំនិយាយត្រង់តិចកតូចបងលីឲ្យបងនិយាយត្រង់ចឹងបងប្អូនមួយចំនួនកុំប្រកាន់កុំខឹងខ្ញុំបងប្អូនណាចាបងប្អូនមួយចំនួនដែលគាត់អត់ស្គាល់ខ្ញុំគាត់អាចប្រកាន់ខឹងតែបងប្អូនដែលស្គាល់ខ្ញុំចាបងប្អូនដែលស្គាល់ខ្ញុំគឺគាត់ខឹងខ្ញុំឯងចាបងប្អូនដែលស្គាល់ខ្ញុំគាត់ខឹងខ្ញុំឯងបងប្អូនតម្លាក់លេខមិញហ្នឹងកុំតម្លាក់លេខបងណាចាម្ដងទៀតបងមិញឃើញគាត់តម្លាក់លេខទូរស័ព្ទមិញបងសម្លាញ់អើយកុំតម្លាក់លេខទូរស័ព្ទបងមិញឃើញបងប្អូនគាត់តម្លាក់លេខទូរស័ព្ទមួយខ្ញុំថតអត់តបងប្អូនណាថតអត់តទេបងចាខ្ញុំថតអត់តនេះបងសម្លាញ់ណាចាមិញបងមានបងម្នាក់គាត់តម្លាក់លេខទូរស័ព្ទបងណាអញ្ចឹងបាត់ឃើញតាក់តងទៅចាខ្ញុំសូមទោសបងប្អូនណាចាអូយបងប្អូនអើយតម្លាក់លេខទូរស័ព្ទកាន់មេឈីងតិចឈុតមុខខ្ញុំប្រាហើយមុនដំបងមុខខ្ញុំស្អាតឡើងរោកន្ទួតែខ្ញុំមិនបានផ្អាកឈប់លាបទេខ្ញុំលាបរហូតទាល់តែមុខខ្ញុំសមាត់រលោងគេសួរគ្រប់គ្រប់គ្នាអូហូយណាវីសៀនថតមួយសិនពិតជាតស៊ូអ្នកតស៊ូដ៏អស្ចារ្យមែននេះបងប្អូនណានេះខ្សែតបងប្អូនណាខ្សែតបងណាវីសៀនក៏ខំមិនថាឈុតមុខខ្ញុំប្រាហើយមុនដំបងខ្ញុំស្រអាប់ហើយលាបទៅរលកន្ទួលតែខ្ញុំអត់ផ្អាកទេអត់ផ្អាកឈប់លាបទេខ្ញុំលាបរហូតទាល់តែមុខខ្ញុំសមមាត់រលោងគេសួរគ្រប់គ្រប់គ្នាអូហូចាបងចាឈុតមុខបងប្អូនណាឈុតមុខគឺល្អខ្លាំងអញ្ចឹងបងប្អូនល្អខ្លាំងអូយបងប្អូនហើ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 យចាបងប្អូនហើយបងប្អូនហើយប្រាអស់ប្រមាណអស់គ្រូក្នុងប្រមាណអូយខ្ញុំអធនីបងបងទីណាបងសម្លាញ់គ្រូក្នុងប្រមាណដូចខ្ញុំនិយាយខ្ញុំអធនីទេព្រោះអីមានអ្នកទៅបាត់3នាក់ហ្នឹងបងខ្ញុំអត់ដឹងទេបងណាចាគ្រូក្នុងប្រមាណលក់រាប់ឆ្នាំ4ឆ្នាំទើបតែមានអ្នក out feedback បាត់តែ3នាក់ឯងបងអញ្ចឹងរឿងគ្រូក្នុងប្រមាណមួយខ្ញុំអត់ទទួលទេបងណាខ្ញុំអត់ទទួលមិនដឹងទេបងសម្លាញ់ដូចខ្ញុំនិយាយអញ្ចឹងអត់ដូចដងបាទេបើឬដងបាគឺមានអ្នកបាត់ច្រើនណាស់បងសម្លាញ់ណាចាចុះសូមនិយាយពីរាជនីកំមុំបងរាជនីកំមុំសាយខ្ចីរាជនីកំមុំសរសៃខ្ចីហូបល្អណាស់បើសិនជាអត់បំបៅដាស់កូនបងហើយបំបៅដាស់កូនបងហូបទៅចាស់រួមតម៉ែរួមតកូនចាប់បដោយគូស៊ីល្អពិតមែនខ្ញុំប្រាហាត់បាត់ថប់បង្ហើមចាអូហូគូស៊ីល្អខ្លាំងណាស់សម្រាប់បងប្អូនដែលថប់បង្ហើមណាអាសាថប់បង្ហើមហូបគូស៊ីបងល្អអាសាថប់បង្ហើមហូបគូស៊ីល្អបងសំណាញ់ណាអាសាថប់បង្ហើមហូបគូស៊ីល្អសំណាប់ចិត្តចាយកគូស៊ីបងប៉ងបងឆាចុះភេសសំណាប់ចិត្តអូនណាបងណាឆាចុះភេសសំណាប់ចិត្តឆាចុះភេសសំណាប់ចិត្តតោះអរិជនីកំមអ្នកពោះធំប្រើបានទេបងសំឡាញ់ដោះសាញ់ស្បូនគូស៊ីបកែបងគូស៊ីដោះសាញ់ស្បូនបកែដុំគីបកែសំណាប់ចិត្តណាមកមកយាយមកយាយរិជនីកំមសិនទទួលកក់រិជនីកំមមកទឹកសិនបងប្អូនណារាជនីកំមឈុតតើវាចូលតម្លៃសរ35ថែមអូថែមប្រេងប្រឡៃជូនម្ដងបងប្អូនណាហូបបានកន្លះខែទៅមួយខែរាជនីកំមសំណាប់ចិត្តអូនសេចរាជនីកំមប្រអប់មួយប្រអប់ឈុតតើឥឡូវយើងនិយាយឈុតតើហ្មងណាបងហ្វ្រីគ្រូក្នុងម្ដងនោះមានអ្នកបាត់ច្រើនតិចរាជនីកំមឈុតតើហូបបានរយៈពេលកន្លះខែទៅមួយខែតម្លៃ35ថែមប្រេងម្ដងបើបងយកឈុតធំ
បងសុនសនុនស្រ័យគូស៊ីល្អណាស់ខ្ញុំរលាកគូឆ្អឹងអោអូអកាថត feedback សិនសម្រាប់ចិត្តថ្ងៃនេះអ្នកលក់រៀងបាយបាយរៀងបាយបាយអូយវេទនាណាស់ចិនដាអើយហែងតាក់ទងពេញទូរស័ព្ទនេះចាយមួយទូរស័ព្ទនោះបាក់ថត screen ណាវាថតពីលើថតពីក្រោមមកបងប្អូនខ្សែតទៀតអស្ចារ្យអស្ចារ្យខ្សែតបងបងស្រងសរើមសារាយសមគូស៊ីល្អណាស់ប្តីខ្ញុំរលាកគូឆ្អឹងប្រោបួងកំប៉ុងបានធូរហើយអូហូអូហូខ្លាំងម្ល៉េះរលាកគូឆ្អឹងបងហើយបងស្រងសរើមសារាយគូស៊ីល្អណាស់ប្តីខ្ញុំរលាកគូឆ្អឹងប្រោអស់បួងកំប៉ុងបានធូរអូបងជាងើរលាកគូឆ្អឹងនេះបើសិនជាបងមកតែញុំសួរខ្ញុំបានអត់ខ្ញុំមកទទួលទេបងណានិយាយមែនណាខ្ញុំមិនដែរដឹងទេណាខ្ញុំមកទទួលទេព្រោះខ្ញុំមិនដែរដឹងទេណាបន្តែគាត់តែញយកទៅប្រាស់ប្រាស់ណាខ្សែតមកណានេះស្រ័យគូស៊ីល្អណាស់ប្តីខ្ញុំរលាកគូឆ្អឹងប្រោអស់បួនកំប៉ុងបានធូរអូសាហាវបងសាហាវបងណាសាហាវខ្លាំងបងសម្លាញ់សាហាវខ្លាំងបងចារលាកគូឆ្អឹងមកណាខ្ញុំមិនដែរដឹងទេបងសម្លាញ់យីមែនមាន feedback ទៀតអត់តោះអូខេបងអូខេរីជអច្រឡំរីជនីកមុំទៀតគូស៊ីល្អខ្លាំងណាស់អ្នកលក់នេះវិញបងណាវិញគូស៊ីប្រម៉ូសិនបងម៉ែមុននឹងឲ្យគេស្អីគេម៉ែមុននឹងគេឲ្យ feedback ប្រេងបល័យអ្ហ៎អូគេឲ្យបងប្អូនឲ្យ feedback ប្រេងបល័យអ្ហ៎ជុំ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 មានបងប្អូនឲ្យ feedback ប្រេងបល័យមែនចាអ្នកលក់ថ្ងៃហ្នឹងវល់វល់បងណាចាអ្នកលក់ថ្ងៃហ្នឹងវល់វល់ feedback ប្រេងបល័យអ្ហ៎មើលសិនមើលមាន feedback ប្រេងបល័យបងប្អូនឃើញប៉ុណ្ណឹងមុននឹងគេតម្លាក់លេខយករាជនីកមុំក៏អត់បានដែរថតអត់ទាន់ទេអត់ឃើញអត់ឃើញទេមិខ្មៅចុះខ្មុំថតគូស៊ីល្អណាស់បងបាត់ឈឺក្បាលវល់មុខរដូវមកទៀងចាអរគុណបងអរគុណបងមិខ្មៅបើឃើញ feedback ប្រេងបល័យមានថតអត់តោះអូខេរាជនីកំមុំរាជនីកំមុំឈុតតូច35ថែមប្រេងបល័យមក10ហូបបានកន្លះខែទៅមួយខែឈុតធំឈុតធំ65រាជនីកំមុំឈុតធំ65ម្លាបងណាឈុតធំ65ម្លាថែមប្រេងបល័យ210ហូបបានមួយខែទៅ2ខែហូបបានមួយខែទៅ2ខែសំណប់ចិត្តហោបានមួយខែ2ខែរីជនីកមុំជួយកមុំជួយឲ្យក្រមុំម្ដងទៀតជួយបំបត្តិធ្លាក់សឲ្យដើមទ្រូងតឹងណែនឲ្យស្បែកស្អាតកំចាត់កាត់បន្ថយមុនអកម៉ូនឹងជាំឈាមជួយស្បែកស្អាតក្មេងពីជាងវ័យស្បែកសស្អាតភ្លឺរលោងមិនសស្គូទេតែរៀងភ្លឺរលោងពីខាងក្នុងបងប្អូនណាបងសម្បត្តិកំងគូស៊ីបានខ្លះចាំតិចបងសម្លាញ់ចាំតិចបងអូន5តើអត់មានស្តុកបងណាកក់បងណាកក់បងរីជនីកមុំរាជនីកមុំជួយកមុំម្ដងទៀតណាជួយឲ្យតឹងណែនទាំងលើទាំងក្រោមប្រើបានតែអ្នកនៅលីវអ្នកមានប្តីនឹងម៉ាអ៊ុំដែលអស់រដូវហើយបំបត្តិបញ្ហាឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងសម្រាប់អ្នកដែលអស់រដូវប្រកែណាបងហុលពន្លោស្ដីបងរាជនីកមុំការពារមហារីកមកស្បូនរាជនីកមុំញ៉ាំជាប្រចាំការពារកម្ដៅស្ពតឆ្អឹងថ្ងៃអនាគតពេលអស់រដូវរាជនីកមុំជួយកមុំម្ដងទៀតបងតោះម៉ោសិនបងកក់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 បញ្ចុះតម្លៃបងប្អូនអ្នកកក់បញ្ចុះតម្លៃបងប្អូនអត់កក់គឺអត់មានតម្លៃចុះតម្លៃជូនទេគឺតម្លៃពេញ
បញ្ជាក់បងប្អូនណាសុំទោសដោយសារអត់មានស្តុកដោយសារតែអត់មានស្តុកហ្នឹងបានខ្ញុំបញ្ចុះតម្លៃបើសិនជាមានស្តុកអត់បញ្ចុះតម្លៃឯងពួកឯងរាជនីកមុំនេះថ្លៃពួកឯងគុណភាពវាខ្លាំងគុណភាពវាខ្លាំងវាល្អខ្លាំងវាថ្លៃតែដោយសារតែអត់មានស្តុកខ្ញុំសូមលក់បញ្ចុះតម្លៃជូនបងប្អូនដើម្បីលួងចិត្តបងប្អូនទី1ទី2ដើម្បីយក feedback ចាខ្ញុំលក់បញ្ចុះតម្លៃជូនបងប្អូនយក feedback តោះអញ្ចឹងបងប្អូនចាបើបងប្អូនចង់បានការបញ្ចុះតម្លៃតោះឈុតតូចឈុតតូចញ៉ាំបានកន្លះខែទៅមួយខែឈុតតូចញ៉ាំបានកន្លះខែទៅមួយខែថែមប្រេងប្រេងម្ដងតា35ទេបង35ដុល្លារទេបងសម្លាញ់បងយកឈុតធំបងយកឈុតធំមកណាបងយកឈុតធំញ៉ាំបានមួយខែទៅពីរខែណាបងឌីណាឈុតធំញ៉ាំបានមួយខែទៅពីរខែថែមប្រេងប្រេងរំលាយខ្លាំងក្បាលពោះពីរដកប្រេងប្រេងរំលាយខ្លាំងក្បាលពោះពីរដកតែ65ដុល្លារបងតម្លៃតែ65ដុល្លារបងចង់បានចំណេញទិញឲ្យក៏ឲ្យហើយបងណាព្រោះអេពេលដែលមានស្តុកអត់មានតម្លៃនឹងទៀតទេណាបងសុខាសានចាំទីបងបងសុខាសានចាំខ្ញុំថតឲ្យខ្ញុំផ្ញើគាត់មើលបងណាអញ្ចឹងបងចង់បានតម្លៃពិសេសបញ្ចុះតម្លៃតម្លៃធូរថ្លៃឲ្យមានការថែមប្រេងប្រឡេរំលែងខ្លាំងក្បាលពោះទៀតបងកក់យកទៅណែបងណាបងកក់យកងល្អជាងគូស៊ីល្អប៉ុតម៉ែខ្ញុំធ្លាក់សខ្លាំងដូចគេមកដៅក្លិនស្អុយឥឡូវជា 70% អូថត feedback សិនបងសម្លាញ់អើយកុំតន់តាណាបងឈប់ feedback នេះសាហាវខ្លាំងបង feedback សាហាវបង feedback សាហាវសុំថត feedback សិនបងសម្លាញ់ថត feedback សិនបងថត feedback សិនបងថត feedback សិនអូបងឲ្យបង feedback នេះសាហាវវិធានណាឡាយចឹងចឹងណាអូយបើយើបើយសំទោបងអឺចាណាមានក្អាខ្មៅអាខ្មៅបន្តិចមើលពីណាគេរកអារោខ្មៅបន្តិចមួយមករកខ្មៅមួយថា feedback តោះបង feedback សាហាវខ្ញុំញ៉ាំបងគូស៊ីពិតជាល្អមែនខ្ញុំធ្លាក់សខ្លាំងដោយមកដៅក្លិនស្អុយឥឡូវជាជា 100% ហើយចំណាយលើដងបាក់ខ្ញុំជាប្រហែល 70% ហើយខ្ញុំពិតជាត្រេកអស់ខ្លាំងណាស់អរគុណក្រុមហ៊ុនគូស៊ីយកអារោខ្មៅមួយមើលរោខ្មៅមួយមកគូស៊ីល្អខ្លាំងបងមកយករោខ្មៅមកឃើញរោដាក់បន្ទប់ទឹករោខ្មៅមកកណោមកទាញមកហើយនៅយ៉ាណារកខ្មៅមកកណោតាតោះសុំថតវីដេអូមួយសិនបងនេះកាន់គូស៊ីខាងក្រោយបងវីដេអូសាហាវបងណាវីដេអូសាហាវថតសិនថតវីដេអូសិនវេទនីណាតោះសុំថតវីដេអូសិនបងខ្សែតัวបងណាខ្សែតัวខ្សែតัวបងខ្សែតัวបងនេះបងកញ្ញាគាត់ថាគាត់និយាយថានេះបងណានេះគូស៊ីល្អពិតមែននេះគូស៊ីពូកែម៉ែខ្ញុំធ្លាក់សខ្លាំងដូចមករដូវអញ្ចឹងណាដូចមករដូវមានក្លិនស្អុយឥឡូវជា 100% ហើយចំណាយរដូវបាក់ខ្ញុំជាប្រហែល 70% ហើយពិតជាត្រេកអរខ្លាំងណាស់អរគុណខ្លាំងក្រុមហ៊ុនគូស៊ីអូស្រាយសម្បត្តិគូស៊ីសាហាវជាងបងណាសារាយសម្បត្តិគូស៊ីគឺសាហាវគឺខ្លាំងគឺពូកែមែនតើបងប្អូនណាចាឃើញអត់បងប្អូនអាចមើល feedback បានណាបងជឿជាក់បងប្អូនមើល feedback សិនបងសម្លាញ់មានប្រម៉ូសិនបងប្អូនណាមានប្រម៉ូសិនបញ្ចុះតម្លៃខែបងចានឹង feedback គូស៊ីបងប្អូនណា
រាជនីកំមក៏មិនណយណាបងរាជនីកំមក៏មិនណយណាបងបងមិនភ័យទេបងសួរបងមានបងមាននៅខាងបងមុនហ្នឹងមានបងបងក៏សួរថារាជនីកំមហ្នឹងប្រកែកដូចគូស៊ីអត់បងមិនភ័យទេបងមិនភ័យទេបងសំឡាញ់អើយខ្លាំងណាស់បងសម្រិតសម្រាំងមកល្អជួយបងប្អូនចាបងនេះណាសម្រិតសម្រាំងណារាជនីកំមមកល្អជួយបងប្អូនមិនភ័យទេបងពិសី FC ស្ដីបើមិនភ័យស្នប់ចិត្តលេកាពីដើមថ្ងៃមានប្រម៉ូសិនបងមានមានបងមានអញ្ចឹងខ្ញុំនិយាយបងណារាជនីកំមបងគឺដាក់ម៉ាសេតល្អជួយបងប្អូនហ្មងមិនភ័យមិនបារម្ភថាអត់ល្អទេបងណាគឺល្អខ្លាំងល្អខ្លាំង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 មកកំមម្ដងទៀតសេនីអរគុណចាបងប្អូនចង់កក់បងប្អូនចូលឆាតបងណាឆាតចូលក្នុងប្រអប់សារតម្លាក់លេខក្នុងប្រអប់សារគឺសวัสดิភាពអត់មានចោលតាក់តងបងប្អូននេះបងប្អូនណាអត់មានចោលណាតាក់តងបងប្អូននេះបងប្អូនណាចារាជនីកំមគឺល្អខ្លាំងធានាគុណភាពជូនណាអញ្ចឹងសម្រាប់បងប្អូនដែលចង់កំមម្ដងទៀតចង់ឲ្យដើមទ្រុងតាំងណែនចង់មកបាត់បញ្ហាធ្លាក់សោសម្រាប់ម៉ាអ៊ំដែលអស់រដូវហើយចង់ឲ្យឈាមរត់ស្រួលចង់បាត់បញ្ហាឈឺឆ្អឹងពោតស្ពតឆ្អឹងរាជនីកំមល្អលេខ1ណារាជនីកំមល្អលេខ1បងទទួលកក់ទទួលកក់ឈុតតូចហូបបានមួយខែឬកន្លះខែបើបងចង់ឃើញផលលឿនបងហូបកន្លះខែបើបងចង់ឃើញលទ្ធផលសំសំបងហូបមួយខែតែ35ឡាយបងវ៉ារី make up អត់ទាន់មានសំណប់ចិត្តរាជនីកំមឈុតតូចហូបបានរយៈពេលកន្លះខែទៅមួយខែតម្លៃ35ខែព្រៃប្រៃម្ដងបងយកឈុតធំ65បងយកឈុតធំ65ខែព្រៃប្រៃ2ដបតម្លៃពេញមិនប៉ុណ្ណឹងឯងបងណាតម្លៃពេញមិនប៉ុណ្ណឹងឯងបងសំឡាញ់ណាតម្លៃពេញមិនប៉ុណ្ណឹងឯងអញ្ចឹងបងចង់ចំណេញបងតេញឲ្យហើយណាបងចង់ចំណេញបងតេញឲ្យហើយណារាជនីកំមបងចង់ចំណេញបងតេញឲ្យហើយរាជនីកំមណាឈុតធំហូបបានមួយខែទៅ2ខែតម្លៃ65ខែព្រៃប្រៃ2ដបសំណាប់ចិត្តរੂរាន់បងណារੂរាន់រੂរាន់ចាអើចេណាចេណាមកអូ my god បាក់ចេណាមិនខំ feedback ម្ដងទៀត feedback feedback មួយទៀតខំ feedback មួយទៀតតោះខំ feedback មួយទៀតបងសំណាញ់ feedback មួយទៀតអស់ចាតោះតទៀតបងប្អូនតទៀតបងសារីហ្វាឃូស៊ីល្អប្រើណាស់ឪពុកខ្ញុំគាត់បេះដូងរីកគូស៊ីល្អប្រាណណាឪពុកខ្ញុំបេះដូងរីកឥឡូវគាត់ហូបបានមួយកំប៉ុងបានធូរ 30% ហើយក៏លែងកកខ្យល់ដែរឈប់ថប់ដង្ហើមហើយលែងឈឺក្បាលឈប់ក្តៅភ្នែកឈឺឈប់ក្តៅភ្នែកក្តៅក្បាលហើយអូហូផ្សាយតួបងអូនណាផ្សាយតួតែម្ដងវិញអត់ផ្សាយតួចាគូស៊ីល្អខ្លាំងមែនតើបងអូនណាគូស៊ីល្អខ្លាំងមានប្រម៉ូសិនបញ្ចុះតម្លៃបន្ថែមច្រើនមានប្រម៉ូសិនបញ្ចុះតម្លៃបន្ថែមចាស់បងប្អូនណារੂរាន់រੂរាន់រੂរាន់ចារੂរាន់តើមានស្តុកទេគូស៊ីអត់មានស្តុកបងប្អូនណាគូស៊ីអត់មានស្តុកទេកក់បានបងប្អូនណាទទួលកក់គូស៊ីបងទទួលកក់សារាយសម្រាប់គូស៊ីទទួលកក់ទាំងរាជនីកំងកក់ទាំងអស់បងគ្មានស្តុកអីស្អីក៏គ្មានស្តុកដែរអ្នកលក់នេះគឺកំពូលអ្នកលក់ឯងបងអូខ្ញុំជិះក្បាលក្នុងហ្នឹងណាខ្ញុំជិះក្បាលក៏អត់មានស្តុកបងប្អូនណាគូស៊ីក៏អត់មានស្តុករាជនីកំងអត់មានស្តុកស្អីក៏អត់មានស្តុកដែរបងដំណាងចែកចាយដែលចូលលក់ប្រផលសម្រាប់ធម្មជាតិណាគឺទឹកផ្នែកទាំងអស់គ្មានស្តុកឯងបងស្អីក៏គ្មានស្តុកដែរបងនិយាយមកខ្ញុំចង់ទៅវាយខ្លួនឯងវិញមែនពីស័យ FC សុដីបើមកមួយទៀត feedback គូស៊ី
អូជុំជុំចំណាស់វិញពីបេគូស៊ីបងប្អូនចាំតិចចាំតិចចាស់ស្អាមួយសិនពីបេគូស៊ីទេបងប្អូនណាចាតែកក់រាជនីកុំមកហៅទៅបងអើយបងរាជនីកុំកក់ទុកឲ្យហៅទៅបងណារាជនីកុំបងកក់បងចំណេញបានបញ្ចុះតម្លៃបងបានថែមបងមិនកក់បត់បានថែបានអត់បានចំណេញបានចុះតម្លៃទេអញ្ចឹងបងកក់រាជនីកុំមកបងសំណាញ់ណាបងកក់ឲ្យបងកក់រាជនីកុំបងសំណាញ់កក់ណា35តម្លៃឈប់តូចឈប់ធំ65តោះថត feedback នេះឃូស៊ីទៀតអត់ stock ទាំងអស់ឃូស៊ីក៏អត់មាន stock រាជនីកុំក៏អត់មាន stock អត់ទាំងអស់បងអីទេអាលឹបថត1ឈប់ឈប់អត់ច្បាស់ចឹងមួយពីរបីតាបងប្អូន feedback ជួយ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 វេទនីហ្មងអូយម៉ែអើយនេះសារ៉ាគូស៊ីល្អខ្លាំងណាស់បងអើយម៉ែខ្ញុំចុកដៃចុកជើង15ឆ្នាំហើយឥឡូវលេបតា2កំប៉ុងបានធូរ 70% ហើយខ្ញុំលេប2កំប៉ុងឬដងបាននឹងកាពះជា 70% ហើយបងអើយអូហូគ្មានបងតាអូនស្អកស្លាញ់អ្នកណាចាហេបងប្អូនណាផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់ខ្សែផ្ទាល់សំណប់ចិត្តណាស្រ័យសមុទ្រគូស៊ីគឺល្អខ្លាំងយើងបងប្អូនអានខ្លួនឯងណាចាស្រ័យសមុទ្រគូស៊ីគឺល្អខ្លាំងបងប្អូនអានខ្លួនឯងបានបងប្អូនណាចាអានខ្លួនឯងបានថាអានមើលទៅបងប្អូនអាចតាមដានបានបងប្អូនណាអរគុណច្រើនគូស៊ីបកាលេខ1គ្រប់ប្រភេទជំងឺបងប្អូនណាបានទាំងសុខភាពបានទាំងសម្រស់ចាអូយបងណាត្រាំសម្រាប់ធម្មជាតិមានប្រម៉ូសិនមានសំណប់ចិត្តតែអត់មានស្តុកបើមានមានប្រម៉ូសិនទាំងអស់ណាបងណាឈុតអីក៏មានប្រម៉ូសិនណាបងរាជនីកំងក៏មានប្រម៉ូសិនឃូស៊ីប្រម៉ូសិនក៏មានចាតែអត់តែមានស្តុកទេបងអត់ស្តុកបងណាមានស្តុកទេអភ័យទោសបងណាចាបងប្អូនចង់ចំណេញកក់បងណាបញ្ជាក់ជូនបងសំឡាញ់អត់ខ្លោអញ្ចឹងបងសួរថាគូស៊ីកូនបើដីសាងសង់ដើម្បីជីវិតគូស៊ីអ្នកកំពុងបើដោះកូនហូបល្អណាស់សំណប់ចិត្តបងបើរីណាអញ្ចឹងសុំទិញព្រៃបល័យបងព្រៃបល័យចាំថែក្នុងរាជនីកំងបងមិនទិញទេបងបងបើរីណាមិនអាយទិញរាជនីកំងមិនអាយមិនទិញព្រៃបល័យបងមានថែមជូនតើបងខ្ញុំមិនចេះទៅចង់បានលុយបងអូនទេត្រូវលក់ឲ្យបានលក់ត្រូវលក់អស់លក់អីសួរទិញធ្វើអីបើបងទិញរាជនីកំងបានថែមព្រៃបល័យណាអូយសៃមានញ៉ាំ8កប៉ោអត់តន់ធូរតឡាងគ្រាប់បើតឡាងគ្រាប់ហើយហូបមួយថ្ងៃ3ដងសៃមានបងលីកាឆាតបងសៃមានសៃមានស្នប់ចិត្តហូបមួយថ្ងៃ3ដងហើយតឡាងគ្រាប់ស្នប់ចិត្តបងហូប8គ្រាប់បានបងណាខ្លាចធ្វើទុកបងណាតោះអាយ៉ាតែតែតែតោះតោះថតព្រេងបល័យថតព្រេងបល័យម៉ាស់ម៉ាម៉ាម៉ាប្រេងបល័យល្អណាស់ខ្ញុំប្រាក់ឲ្យមួយដបស្រក់បាន 40% សាហាវបងណាសាហាវថមមួយសិនបងជុកនេះបងប្អូននេះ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 ផ្សាយផ្ទាល់ផ្សាយផ្ទាល់ផ្សាយផ្ទាល់តែនតែនតែនប្រេងបល័យម្ដងទៀតជុំតោះតោះប្រេងបល័យបងប្រេងបល័យល្អណាស់ខ្ញុំប្រាក់ឲ្យមួយដបស្រក់បាន 40% ហើយខ្ញុំក៏ប្រាក់គូស៊ីដែរប្រម៉ូសិនគូស៊ីជាមួយប្រេងបល័យផងទៅឲ្យ feedback នេះសុំប្រម៉ូសិននេះកាកាអេនជែល
ប្រេងបល័យល្អណាស់ខ្ញុំប្រាក់ឲ្យមួយដបស្រាប់បាន 40% ហើយឃើញទេខ្សែផ្ទាល់បងអូនណាខ្សែផ្ទាល់ចាប្រេងបល័យល្អខ្លាំងណាស់ស្រក់ក្បាលពោះបំបត្តិសង្វាការពារសង្វាជួយឲ្យស្បែកស្អាតក្មេងជាងវ័យសព្រឺលោកណាប្រេងបល័យល្អខ្លាំងបងស្រក់ក្បាលពោះបងប្អូនបងប្អូនអាសាបងប្អូនដែលចង់ស្រក់ក្បាលពោះទាំងស្រីទាំងប្រុសឲ្យតែអាសាបងទិញប្រាក់គឺដល់ស្រក់ក្បាលពោះឲ្យមិនភ័យទេដឹងតែស្រក់ហ្មងដឹងតែស្រក់ហ្មងប្រេងបល័យនឹងបកកាយណាបងប្អូនណាបកកាយខ្លាំងម្ដង30ចុះ35ចុះដល់25ថែមអូលីម្ដងបងអូតលាន់ឯងបងតលាន់ឯងអឺខេបងប្រេងបល័យ feedback សាហាវបងប្រេងបល័យឲ្យបងប្អូនអាសាខ្ញុំប្រាក់អស់3កំប៉ុងឲ្យល្អណាអរគុណម៉ៃម៉ៃអរគុណម៉ៃម៉ៃបញ្ជាក់បងណាប្រេងបល័យឲ្យបងអាសាបងទិញយន្តលឹកអត់នៃទិលឹកបងទិញយន្តលឹកទៅគឺដល់ស្រោឯងតាបងខ្ជិលបងចាបងខ្ជិលបងកុំទិញអីនិយាយម៉ែណាអញម៉ែគូស៊ីឲ្យកូនកលាស់ក្របញ៉ាំឲ្យកូនញ៉ាំកលាស់ក្របមួយថ្ងៃកូនបងញ៉ាំអាយុ6ឆ្នាំ4ឆ្នាំត្រូវអត់បងគូស៊ីមិនបាច់ភ័យតែមានផលប៉ះពាល់បងកូនបងញ៉ាំមួយថ្ងៃ3គ្រាប់ក៏បាន10គ្រាប់ក៏បានដែរបងហូបមកសាឡាញ់អត់មានផលប៉ះពាល់បងគូស៊ីមិនបាច់ភ័យបងណាតែធ្វើទុកគូស៊ីកក់បងគូស៊ីកក់រាជនីកំងកក់តែហាមវេលុយមកអត់ទទួលបងណាអត់ទទួលទេអត់ទទួលបងសំឡាញ់ណាខាងខ្ញុំអត់ទទួលទេអញ្ចឹងមកទៅបងអូនឲ្យថតពីបេកអេចំណាំថតពីបេកគូស៊ីទៀតអូលឿនថតពីបេកគូស៊ីទៀតបងប្អូនសំណាប់ចិត្តអូនអឺទាំងគូស៊ីទាំងរាជនីកំងទទួលកោតទទួលលុយបងណាតែនតែនតែនមកទៀតហើយគូស៊ីល្អប្រាណណាស់ខ្ញុំហូបហើយស្រួលខ្លួនហើយដោះសាច់ច្មោះក៏បាត់ខ្ញុំញ៉ាំអស់ពីកំប៉ុងហើយបងអូពេជ្ររាលឿនណាស់សំណាប់ចិត្តលឿនណាស់ពីកំប៉ុងបាត់សាច់ច្មោះគឺលឿនខ្លាំងណាស់ពេជ្ររាណាស់ខ្សែផ្ទាល់បងអូនណាខ្សែផ្ទាល់ចាគាត់ហូបគូស៊ីបាត់ដោះសាច់ច្មោះចាលឿនខ្លាំងចាតបងញ៉ាំគូស៊ីស្ងួតករសាតែក្តៅបងហូបទឹកអាចារ្យបងបន្ថយគ្រាប់សំណាប់ចិត្តអើបងប្អូនណារាជនីកំមទទួលកក់តាកុំវេលុយមកណាទទួលបងប្អូនណាទទួលលុយទេហើយទាំងគូស៊ីក្តៅក៏អត់ទទួលលុយដូចគ្នាបងប្អូនណាបញ្ជាក់ជូនបងប្អូនណាហើយហាមវេលុយមកកក់អូយអូនណាបងវេមក65ដុល្លារកក់ឈុតធំអូសុំកុំអូអូនណាបងវេ172 154 150ទៅថ្លៃសេវាណានៃកក់កក់គូស៊ីអីអូកុំបងសុំកុំវេលុយមកបងប្អូនណាកុំវេលុយមកកក់អីសម្រាប់បងប្អូនដែលកក់គឺសុំតែលេខទូរស័ព្ទ2ខ្សែបងណាបងកក់រាជនីកំមបងកក់សរាយសមុទ្រគូស៊ីចង់បានតម្លៃពីចុះតម្លៃណាគូស៊ីបញ្ចុះតម្លៃឲ្យថែមរាជនីកំមបងណារាជនីកំមបញ្ចុះតម្លៃឲ្យថែមបងកក់បងណាអត់មានស្តុកទេគឺអត់ស្តុកទាំងអស់សម្រាប់បងប្អូនដែលកក់គឺសុំតែលេខទូរស័ព្ទឈ្មោះទីតាំងសំណាក់ចិត្តគឺគ្រប់គ្រាន់បានលេខ2ខ្សែឬតែអេមសុំលេខ2ខ្សែបងណាសុំលេខ2ខ្សែអេមមកអេមណាតែហោះហានហាមវេលុយមកអាចថាបើអីបុគ្គលិកខ្ញុំប្រាប់ថាមានអ្នកវេលុយមកកក់រាជនីកំមហើយកក់គូស៊ីអូ my god សូមកុំវេលុយមកអីណាអញ្ចឹងរាជនីកំមណាគឺធានាជូនបងប្អូនថាល្អខ្លាំងរាជនីកំមល្អខ្លាំងណាស់សំណប់ចិត្តអើយបងណាកំមម្ដងទៀតបាត់ឈឺឆ្អឹងបាត់ឈឺឆ្អែងណាបងណាជួយស្បាយស្អាតបាត់ធ្លាក់សអូធ្លាក់សបកកាយណាស់សំណប់ចិត្តរាជនីកំមធ្លាក់សពូកាយណាស់សំណប់ចិត្តចារាជនីកំមល្អណាស់ស្បាយស្អាតរាជនីកំមជួយមកដៅអើដៅមកទៀងទាត់ចាញ៉ាំគូស៊ីព្រឹក3ថ្ងៃ3អីឡាទីអូន
បងឬក៏បងបងឡាទីបងហូបគូស៊ីព្រឹក3ថ្ងៃ3គឺគ្រប់ដោះហើយបើសិនជាបងហូបហើយឃើញផលបងហូបប៉ុណ្ណឹងបានកុំតឡើងចំណេញកុំតឡើងបងណាកុំតឡើងចាកូនខ្ញុំញ៉ាំរាល់ថ្ងៃអ៊ូហ៊ុយមីមីអរគុណមកមីមីអរគុណចាក្មេងហូបគូស៊ីល្អណាស់បងចាចង់កក់គូស៊ីតែចង់ថែមខាត់ស្បែកហាបងគូស៊ីថែមរាជនីស្បែកសតាបងតារាជនីកុំមុំកុំមុំម្ដងទៀតរាជនីកុំមុំឲ្យកុំមុំម្ដងទៀតជួយបាត់បញ្ហាធ្លាក់សធំខ្លាំងធ្លាក់សកម្រិតធ្ងន់ជួយរដូវមកទៀងទាត់ជួយដើមទ្រង់តឹងណែនបំបត្តិបញ្ហាយឺធ្លាក់បងប្អូនណាជួយបាត់បញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អាយសម្រាប់បងប្អូនម៉ាក់មីងដែលអស់រដូវហើយរាជនីកម្មុំល្អម៉ែល្អល្អខ្លាំងល្អសាហាវណាស់បងហើយចិនដាប្រេងបល័យ feedback ប្រេងបល័យពិតជាល្អម៉ែខ្ញុំតែងសារាសមកគូស៊ី4កំប៉ុងថែមប្រេងបល័យប្រាជិះអស់មួយមួយដបស្រាក់ 50% ហើយអូយល្អម្លេះប្រេងបល័យហ្នឹងណែហើយទៅពេលឥឡូវនេះសំខាន់ណាស់តែងរាជនីកម្មុំថែមប្រេងបល័យឲ្យទៀតថ្ងៃនេះអ្នកលក់បាយតាបងប្អូនមានអារម្មណ៍មានចាប់អារម្មណ៍ថ្ងៃនេះអ្នកលក់បាយគេថ្ងៃនេះអ្នកលក់បាយខ្លាំងចាំតាក់តងទិញអាហ្នឹងអមវិញលក់អាអូប៉ូនោះចាញ់អានេះពិបាកថតស្ទីលការទេណែបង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 ប្រេងបល័យ feedback ប្រេងបល័យសំខាន់ទិញរាជនីកម្មុំថែមប្រេងបល័យទៀតល្អល្អខ្លាំងល្អខ្លាំងបងល្អខ្លាំងចាំការទេបងណាបើចុះតម្លៃផងថែមប្រេងបល័យផងគ្រាន់តែកក់ណាគ្រាន់តែកក់តម្លាក់លេខ2ខ្សែទីតាំងតែតម្លាក់លេខក្នុងឆាតកុំតម្លាក់លេខនៅឡើយកូនខ្ញុំខោយណាគេកុំចាម្ដងតែនេះកូនខ្ញុំខោយខ្លាំងហ្មងនេះនរណាយកត្រែកាត់ចោលតែនេះមិនចាប់បាត់កាចោតោះនេះណែនេះថតតែថតនេះហ្មងតោះបងតោះ feedback ព្រេងបល័យបងនៅលើព្រេងបល័យឯងដាក់មុខចាយដាក់ក្បាលចាយតោះថត feedback ព្រេងបល័យបងថតជុំនៅស្ងៀមបងនេះនេះថេមួយ feedback អូព្រេងបល័យកាមេរ៉ាជាមួយនឹងអីលើកវាអត់ឃើញខ្មៅអូននេះប្រេងពន្លៃល្អពិតមែនម្ដងទៀតប្រេងពន្លៃល្អពិតមែនខ្ញុំទិញសារាយគូស៊ី4កំប៉ុងថែមប្រេងពន្លៃមួយដបណាខ្ញុំប្រាជិតអស់មួយដបមួយកំប៉ុងស្រក់បាន 50% ហើយអូយប្រេងពន្លៃល្អខ្លាំងបងប្រេងពន្លៃល្អខ្លាំងសម្រក់ខ្លាំងក្បាលពោះបំបត្តិសង្វាកូនខ្ចីសង្វាអីមានអ្នកសង្វាយូរឆ្នាំបាត់ទេណាការពៀសង្វាពេលតងុនអប់ស្បែកជួយស្បែកបងសភ្លឺរលោងស្អាតក្មេងជីវិតបង្កើតខូឡាជែននៅស្បែកបងប្អូនសំខាន់ណារឹតក្បាលពោះស្រកក្បាលពោះស្រកទាំងស្រីស្រកទាំងប្រុសណារឹតមួយថ្ងៃ2ដងម្ដង15នាទីទៅ20នាទីពេលយប់រឹតហើយគេងពេលថ្ងៃរឹតហើយរឹតហ្គេមពេលថ្ងៃបងប្អូនរឹតប្រេងបល័យហើយពាក់ហ្គេម3ទៅ5ម៉ោងស្រកលឿនបងណាប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះពូកាលេខ1ណាប្រេងបល័យសតល្អលេខ1ល្អខ្លាំងណាមកដល់30ចុះដល់25ខែបងលេងម្ដុំណាប្រម៉ូសិនប្រេងបល័យចាំបងប្អូនរួនណាតោះមានប្រម៉ូសិនមកចុះតារាថែប្រេងបល័យរំលាយខ្លាំងក្បាលពោះការពារសង្វាបំបត្តិសង្វាពូកាយលេខ1អប់ស្បែកស្បែកសភ្លឺរលោងស្អាតធានាជូនបងប្អូនណាធានាជូនថាល្អខ្លាំងរួនបងតោះបងប្អូនឃើញណា feedback ប្រេងបល័យចា feedback ប្រេងបល័យគឺល្អខ្លាំងណាស់បងអើយបងពីបេប្រេងបល័យល្អខ្លាំងបងរួនណាកក់រាជនីកំមុំសម្បត្តិថ្ងៃណាចូលស្តុកបងអឺ20ជាងបង20ជាងចូលស្តុកបងសំណាញ់ថ្ងៃ20ជាងចូលស្តុកបងគូស៊ីត
ាររាជនីកំមៀងយូបន្តិចមកណារាជនីកំមៀងយូតោះអូខេអញ្ចឹងបងប្អូនបានដឹងហើយពីអតិពលរបស់ព្រៃបលៃណែបងប្អូនទិញរាជនីកំមណាបងប្អូនទិញរាជនីកំមថែមព្រៃបលៃឲ្យបងប្អូនស្ដាប់ហើយណា feedback ព្រៃបលៃគឺល្អសាហាវណាព្រៃបលៃល្អសាហាវហ្មងណាបងណារាជនីកំមអ្នកកូនខ្ចីឆ្លងទលេហើយហូបល្អណាស់ប៉ុន្តែលុត្រាតកោអត់បំបៅដល់កូនបើបំបៅដល់កូនហាមអត់ឲ្យហូបទេវារួមទាំងម៉ែរួមទាំងកូនរួមទាំងម៉ែរួមទាំងកូនសំណប់ចិត្តអើយរួមទាំងម៉ែរួមទាំងកូនហ្នឹងនិយាយមែនណាសូមបងប្អូនកុំតលាក់លេខពេលឡាយនេះបងប្អូនចូលក្នុងប្រអប់សារតលាក់លេខវិញគឺសុវត្ថិភាពបងប្អូនតលាក់លេខពេលនេះចោលតែតងតិចមកហ៊ីនធានាណាបងប្អូនណាចាណែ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 ស្អីណាអឺម៉ាក់ស៊ីហុងខ្ញុំធ្លាក់សនឹងរឺដងបាត់ញ៉ាំមួយកំប៉ុងបាត់ 50% ហើយបងអរគុណម៉ាក់ស៊ីហុងអរគុណថតហ្វីតបេកថតហ្វីតបេកថតកាំងគូស៊ីចាប់ដៃទៅ1 2 3អឺម៉ាក់ស៊ីហុងក៏ថាខ្ញុំធ្លាក់សនឹងរឺដងបាត់ញ៉ាំគូស៊ីអស់មួយកំប៉ុងបាត់ 50% ហើយបងចាអូហូគូស៊ីល្អខ្លាំងបងណាគូស៊ីល្អខ្លាំងសម្រាប់អ្នកធ្លាក់សផ្សាយតបងណាផ្សាយតតែម្ដងសាច់តតលាក់សឬដងបាទដងសាច់ចមោះដងគីឈឺក្បាលរហូតលហើយអកម្មាសាកុកចោររ៉ែរដូវចុះពោះពេលមករដូវសារាយសមគូស៊ីល្អល្អទាំងសុខភាពល្អទាំងសម្រស់ណាជួយបានគ្រប់ប្រភេទតែម្ដងរាជនីកំមបងប្អូនចូលក្នុងប្រអប់សាវិញបងបងប៉ារីណាចង់បានទាំងរាជនីកំមចង់បានទាំងព្រេងបល័យនោះខ្ញុំមិនដឹងឯងខ្ញុំដឹងបងប្អូនណាបងប្អូនណាកក់រាជនីកំមមកចង់បានព្រេងបល័យមានអញ្ចឹងទៀតណាបងប្អូនណាកោរាជនីកំមមកចំណេញបានព្រេងបល័យអញ្ចឹងចង់បានលឿនណាអ៊ូអូនហើយឲ្យរាជនីកំមមកលឿនលឿនមកស្នុកបងបានព្រេងបល័យទៅហិតសម្រាប់ក្បាលពោះចាអរគុណបងចាចាំពេលពីយកសុខគេតាក់តងទៅបងហើយចាឥឡូវមាននេះអញ្ចឹងសម្រាប់បងប្អូនដែលទម្លាក់លេខទូរស័ព្ទសូមបងប្អូនមើលលេខទូរស័ព្ទក្រុមហ៊ុននេះច្បាស់បងប្អូនណាលក់ព្រេងបល័យសិនទៅអូយបងបើឌីណាអញ្ចឹងបងឆាតចូលភេងហ្មងបងទិញព្រេងបល័យហ្មងអញ្ចឹងឲ្យចាំរាជនីកំមមកយកទេថាកំអើទិញកំអើខាតអត់ព្រមទេនេះបងសេណុចនេះអូនលេខទូរស័ព្ទបច្ចាថតមិញទៅលេខអាឈុននេះទាំងអស់លេខអាឈុននេះឲ្យតាក់តងទៅភីឥឡូវខ្លាចចោលតាក់តងទៅនេះនៅក្នុងចាថតនេះក៏ចឹងដែរអានេះបងឯងក៏មានដែរណាទលាក់ណោះឲ្យតាក់តងទៅឥឡូវខ្លាចចោលតាក់តងទៅគេខ្លាចចោលតាក់តងទៅតោះអញ្ចឹងបងប្អូនបានស្ដាប់ហើយ feedback ប្រេងបល័យមិញថាអស្ចារ្យប៉ុណ្ណាមិញក៏ឲ្យ feedback ណារត់ប្រេងបល័យសួរអរត់ប្រេងបល័យស្រក់ក្បាលពោះបងអញ្ចឹងចាំការទេបងតេញរាជនីកំមបានថែមប្រេងបល័យបងអូហូល្អខ្លាំងល្អសាហាវណោះមរកតបងខ្ញុំញ៉ាំខូសរាយសមខូស៊ីហើយស្រួលដកដង្ហើមណាស់បាត់ចុកដៃចុកជើងល្អប្រាណាស់សាច់ឡើងរលោងចារាជនីកំមក៏សាច់រលោងសរាយសមខូស៊ីក៏សាច់រលោងស្អាតមួយសែតបងស្អាតមួយសែតបងណាស្អាតមកសែតបងសំណាញ់នេះនេះបងនេះបងមរកតក៏ថាខ្ញុំញ៉ាំសារាយសមុទ្រគូស៊ីហើយស្រួលដកដង្ហើមណាស់បាត់ចុកដៃល្អប្រាណាស់សាច់ឡើងរលោងចាអូសារាយសមុទ្រគូស៊ីបងប្អូនណាញ៉ាំហើយជាពីជំងឺហើយសាច់ស្អាតទៀតបង
ញ៉ាំហើយជាពីជំងឺហើយសេះស្អាតទៀតខ្សែផ្ទាល់ហ្មងបងប្អូនណាខ្សែផ្ទាល់តែម្ដងខ្សែផ្ទាល់តែម្ដងបងប្អូនណាចា feedback ស្រ័យសមគូស៊ីអូចង់តឡានទៅរាជនីក្រមុំអស់ហើយបងប្អូនចង់តឡានទៅរាជនីក្រមុំអស់ហើយបងរាជនីក្រមុំទទួលកក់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 រាជនីក្រមុំទទួលកក់រាជនីក្រមុំទទួលកក់រាជនីក្រមុំចង់ក្រមុំម្ដងទៀតចង់ស្អាតចង់ស្បាយស្អាតចង់បាត់ធ្លាក់សោះណាចង់ឲ្យរដូវមកទៀងទាត់ចង់ឲ្យដើមទ្រូងតឹងណែនណាបងប្អូនណារាជនីក្រមុំតោះខ្ញុំប្រមូលសិនរាជនីក្រមុំទទួលកក់ពីបងប្អូនស្រ័យសមុទ្រមានប្រមូលសិនមរកតអើយស្រ័យសមុទ្រតាអស់ស្តុកហើយសំណាប់ចិត្តជប់អូនជាថតថតអស់សិនឲ្យគាត់ទេអានឹងសិនចាំគាត់មកទេបោះនរឯងវិញវិញឲ្យគាត់ទេនោះអស់ឲ្យខ្លាចចោលតែតងទៅចាសម្រាប់បងប្អូនដែលកក់រាជនីក្រមុំសូមលេខ2ខ្សែបងខ្ញុំញ៉ាំពីកំប៉ុងសាច់ច្រមុះបាត់ 50% ហើយមិនបាច់វាកាត់ទេអូអស់ចាំម្លេះខំមួយសិនគាត់ញ៉ាំស្រ័យគូស៊ី2កំប៉ុងមិនបាច់វាកាត់ទេសាច់ច្រមុះគាត់បាត់ 50% ហើយចំណេញលើចំណេញបងចំណេញលើចំណេញបងថតថតពីបែកមួយសិនតោះនេះបងបន្តិចគាត់ថាញ៉ាំ2កំប៉ុងសាច់ច្រមុះបាត់ 50% ហើយមិនបាច់វះកាត់ទេអូគូស៊ីល្អខ្លាំងបងណាខ្សែផ្ទាល់តែម្ដងខ្សែផ្ទាល់បងខ្សែផ្ទាល់សារាយសមត់គូស៊ីបងណា feedbackអឺស្រស់ស្រស់បងណាចាញ៉ាំពីកំប៉ុងសាច់ច្រមុះបាត់ 50% មិនបាច់វះកាត់ទេគូស៊ីល្អខ្លាំងចឹងបងណាល្អខ្លាំងមែនតែនចាតោះបងប្អូនអើយមកកក់រាជនីកំប៉ុងមកហើយបងតើមកចុះតម្លៃបងចុះតម្លៃថែមប្រេងប្រឡេងសម្បកខ្លាញ់ក្បាលពោះតើចុះស្តុកពេញលេងនេះគ្មានមានប្រម៉ូសិនមកចុះតម្លៃថែមបងប្អូនទេព្រោះអីអានឹងវាថ្លៃព្រោះអារាជនីកំប៉ុងវាថ្លៃនិយាយត្រង់បងនិយាយត្រង់វាថ្លៃអញ្ចឹងហើយបងប្អូនចង់បានប្រម៉ូសិនចំណេញចាបងប្អូនចង់បានប្រម៉ូសិនចំណេញចុះតម្លៃឲ្យថែមប្រេងប្រឡេងសម្បកខ្លាញ់ក្បាលពោះណាចង់បានប្រម៉ូសិនប្រេងប្រឡេងសម្បកខ្លាញ់ក្បាលពោះបងកក់យកឲ្យហើយនេះដាក់នេះអងបងកក់យកឲ្យហើយបងសំឡាញ់ណាបងកក់យកឲ្យហើយចារួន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 ចារួនរួនបងសំឡាញ់រួនបងសំឡាញ់ចាប្រេងប្រឡេងសម្បកខ្លាញ់ក្បាលពោះក៏មានប្រម៉ូសិនរាជនីកំមុំក៏មានប្រម៉ូសិនស្រ័យសមត់គូស៊ីក៏មានប្រម៉ូសិនពេលព្រឹកបងឆោវីហូបបានបងពេលព្រឹកហូបគូស៊ីពេលយប់ហូបរាជនីកំមុំរាជនីកំមុំហូបពេលយប់គឺបានផលណាហូបពេលយប់បានផលអញ្ចឹងរាជនីកំមុំបងហូបពេលយប់ស្រ័យសមត់គូស៊ីបងហូបពេលព្រឹកណាស្រ័យសមត់គូស៊ីបងហូបពេលព្រឹកបងសំឡាញ់ចាបច្ចៈប្រម៉ូបច្ចៈជួយបងប្អូនរបៀបប្រើណាហើយហូបជាមួយទឹកក្តៅអូនអូនល្អឃើញផលតោះកក់បងចាប់ដើមកក់តោះ35ដុល្លារឈុតតូចហូបបានកន្លះខែទៅមួយខែ35ដុល្លារណាហើយថែមប្រេងប្រឡេងម្ដងទៀតចាបើបងយកឈុតធំ65ឈុតធំ65ដុល្លារបងសំឡាញ់ឈុតធំ65ដុល្លារឈុតធំ65ដុល្លារថែមប្រេងប្រឡេង2ដងហូបបានមួយខែទៅ2ខែបងយកឈុតទៅបងអត់ខាតទេចំណេញខ្លាំងបញ្ចុះតម្លៃជូនបងប្អូនចំណេញខ្លាំងបញ្ចុះតម្លៃជូនបងប្អូនសំណាប់ចិត្តណាទទួលកក់សម្រាប់បងប្អូនអ្នកកក់សូមឆាតចូលផេកតម្លាក់លេខ2ខ្សែឆាតចូលផេកតម្លាក់លេខ2ខ្សែបងណាឆាតចូលផេកតម្លាក់លេខ2ខ្សែតម្លាក់ទីតាំងតម្លាក់ឈ្មោះបងប្អូនតម្លាក់ឈ្មោះបងប្អូនតម្លាក់ទីតាំងតម្លាក់លេខ2ខ្សែសូមចូលក្នុងប្រអប់សារតម្លាក់លេខសម្រាប់ការកក់រាជនីកំមុំបានប្រម៉ូសិនបញ្ចុះតម្លៃថែមប្រេងប្រឡេងសម្បកខ្លាញ់ក្បាលពោះទៀតសក់សាហាវបង
ស្រាយស្មោះគូស៊ីពូកែមែនខ្ញុំរឺដងបាទធ្លាក់ឈាមខ្ញុំប្រាទៅអស់មួយកំប៉ុងទេជា 90% ហើយពូកែមែនមិនដែរឃើញទេបងទីដានីតាអត់ដែរឃើញទេគូស៊ីលក់4ឆ្នាំបងឃើញទៅបងឃើញនេះតាខ្ញុំថា feedback អស្ចារ្យមួយទៀតជូនបងប្អូនតែនតែនតែននេះនេះបងធីតានីតាសារាយសមគូស៊ីពូកែមែនបងខ្ញុំរឺដងបាទធ្លាក់ឈាមខ្ញុំប្រាអស់មួយកំប៉ុងទេជា 90% ហើយពូកែមែនមិនដែរឃើញទេហីបងហើយបងក៏ដែរឃើញគូស៊ីទេបងផ្សាយតបបងណាផ្សាយតតែម្ដងផ្សាយតល feedback បងនីតាដែលហូបសារាយសមគូស៊ីជាបញ្ហាឬដងបាទធ្លាក់ឈាមចាឬដងបាទធ្លាក់ឈាមដែលគាត់ហូបសារាយសមគូស៊ីទៅជាណាពូកែខ្លាំងមែនតើបងសារាយសមុទ្រគូស៊ីពូកែណាបងឬដងបាទដុំគីហ៊ូដល់សាច់ចមុកដល់សាច់ពងកពូកែណាស់ចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់សួរថាអរិជនីកមុំហ្នឹងពូកែដូចគូស៊ីអត់បងពូកែខ្លាំងអ่ะពូកែខ្លាំងហ្នឹងណាបងអត់អត់ពូកែលក់អត់ការលក់ឯងបងនេះជនីកមុំល្អខ្លាំងចាអញ្ចឹងបងខ្ញុំមិញខ្ញុំបានប្រម៉ូសិនជួយបងប្អូនណាបងប្អូនបានដឹងថារាជនីកុំអត់ថ្លៃទេរាជនីកុំអត់ថ្លៃទេសម្រាប់បងប្អូនដែលទិញកក់ណាសម្រាប់បងប្អូនដែលកក់យកថ្ងៃនេះយកនេះបងកក់យកហ្នឹងណាចំណាញ់មែនព្រោះអីបញ្ចុះថ្លៃជួយបងប្អូនបញ្ចុះតម្លៃជួយបងប្អូនឲ្យថែមជួយបងប្អូនទៀតបញ្ចុះតម្លៃជួយបងប្អូនឲ្យថែមជួយបងប្អូនទៀតបងអញ្ចឹងចង់ចំណាញ់បងកក់ឲ្យហើយបងណាបងកក់ឲ្យហើយសំណាប់ចិត្តណាកក់ឲ្យហើយបងបានផលិតផលល្អបានសុខភាពល្អកំងម្ដងទៀតស្បែកស្អាតបាត់ធ្លាក់សដើមទ្រូងតឹងណែនណារដូវមកទៀងទាត់ការពារមហារីម៉ត់ស្បូនបានទៀតការពារស្ពតឆ្អឹងបំបត្តិបញ្ហាស្ពតឆ្អឹងឈឺស្លាក់ឈឺឆ្អឹងឈឺឆ្អែងឈឺជង្គង់ណារាជនីកំងបកែបងរាជនីកំងបកែយ៉ាយ៉ាអត់មានទេស្នប់ចិត្តយ៉ាយ៉ាមានស្នប់ចិត្តអឺអ៊ីណាអ៊ីណាតោះប្រម៉ូសិនណាអ៊ីណាណាតោះអ៊ីណាប្រម៉ូសិនញោមប្រម៉ូសិនដូចនេះកុំមកណាប្រម៉ូសិនដូចនេះកុំជួយបងប្អូនសិនតោះឈុត76បានអីខ្លះបងអូនខូស៊ី76 2កំប៉ុងថែមអីគេអូនថែមម៉ាស់ហ៎ចាំទីបងអូនខូស៊ីណាបងអូនណាសម្រាប់ខូស៊ី2កំប៉ុង76តម្លៃពេញ86ចុះសល់76ថែមម៉ាស់សារាយមួយតែកក់បងប្អូនណាកក់ចាសម្រាប់គូស៊ីគឺកក់ហើយ4កំប៉ុងតោះឥឡូវមួយឈុត4កំប៉ុងវិញចាបងមរកតបងសំណាញ់នេះបងមរកតនេះប្រម៉ូសិនបងនេះបងមរកតនេះនេះបងមរកតនេះនេះបងនេះ4កំប៉ុងណាបងមរកតចាំបងអូនដឹងណាថាគូស៊ីគឺតម្លើងគ្រាប់ចានជាងមុនគូស៊ីតម្លើងគ្រាប់ចានជាងមុនកំប៉ុងធំជាងមុន4កំប៉ុង172ចុះនៅសល់152ថែមរាជនីស្បែកស្អាត1ថែមសាប៊ូអូលីវស្ដេចសាប៊ូ2ដុំថែមប្រេងប្រឡេសម្រក់ខ្លាញ់ក្បាលពោះ1ឈុត4កំប៉ុងណាគឺទទួលកក់ដូចគ្នាអត់មានស្តុកទេទទួលកក់ដូចគ្នាបងសំាញ់ណាបើហាលេខដៅទទួលកក់បងប្អូនណាទទួលកក់មានស្តុកទេរាជនីកំមុំក៏កក់សារាយសម្បត្តិគូស៊ីក៏កក់បងប្អូនណារាជនីកំមុំក៏កក់សារាយសម្បត្តិគូស៊ីក៏កក់កក់ទាំងអស់បងចាអូនលេខអូនតេមកខ្ញុំ089 95 grade 3ចាត្រូវបង
08995 កេរ3បងសំណាញ់នៃក្រុមហ៊ុនបងអូនតលែអស់ណាតលែអស់ណាតលែអស់ហ៎យ៉ាយ៉ាឲ្យបុគ្គលិកតេទៅភៀវអស់ព្រោះឲ្យខ្លាចចោលតេតងទៅចាខ្លាចចោលតេតងទៅបងអូនណាអញ្ចឹងខ្ញុំឲ្យបុគ្គលិកតេទៅអស់បងអូនណាបងប្អូនចូលក្នុងប្រអប់សារតលែលេខវិញបងសុខភាពខ្លាំងបងអូនណាបងចូលក្នុងប្រអប់សារតម្នាក់លេខគឺសុខភាពខ្លាំងមានចោលតេតងបងប្អូននេះបើសិនជាបងប្អូនតលែលេខនៅក្នុងនេះណាខ្លាចចោលតេតងទៅបងប្អូនចាខ្លាចចោលតេតងទៅណាចាតោះរាជនីកមុំរាជនីកមុំរាជនីកមុំកមុំម្ដងទៀតជួយឲ្យស្បូនកត្រាក់ស្បូនយើងរឹងមាំចាជួយប្រមូលស្វាមាសជួយកមុំម្ដងទៀតជួយដើមទ្រូងតឹងណែនកំញាធ្លាក់បំបត្តិបញ្ហាធ្លាក់សធំក្លិនរមាស់ជួយឆ្អឹងរឹងមាំបំបត្តិបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងជួយរដូវមកទៀងទាត់ជួយការពារមហារីមាត់ស្បូនជួយឈាមរត់ស្រួលកាត់បន្ថយមុនអកមុននឹងជន់ឈាមជួយស្បែកស្អាតមកពីខាងក្នុងអាហ្នឹងគឺអត្ថប្រយោជន៍របស់រាជនីកមុំបងប្អូនណាអត្ថប្រយោជន៍របស់រាជនីកមុំចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់សួរថារាជនីកមុំបកាយដូចគូស៊ីអត់បកាយដូចគ្នាបងមរកតដូចជាថ្ងៃ20ជាងបងសំឡាញ់បងមរកតអញ្ចឹងរាជនីកមុំគឺខ្ញុំចង់ប្រាប់ទៅបងប្អូនថាពូកាយណាបងខ្ញុំតែហើយហីតំណាងចែកចាយខ្ញុំបងប្អូនខ្ញុំតែហើយអស់ហើយឃើញផលបានលក់អត់ឃើញផលតែអត់ជោគជ័យអត់លក់ជួយបងប្អូនទេដោយមុនដើមឡាយខ្ញុំបានហូបឲ្យបងប្អូនមើលហើយខ្ញុំតែងតែហូបរាជនីកមុំបងប្អូនមើលចាដើម្បីបងប្អូននឹងថារាជនីកមុំល្អណាស់ខ្ញុំជាអ្នកលក់ក៏ខ្ញុំញ៉ាំដែរខ្ញុំតែឃើញគុណភាពល្អហើយបានខ្ញុំលក់អញ្ចឹងបងប្អូនយកទៅប្រើប្រាស់ចោះអត់ខកបំណងទេអត់ខកបំណងទេបងសំឡាញ់ណារាជនីកមុំល្អលេខ1ពូកែលេខ1ខ្លាំងណាស់បងប្អូនណារាជនីកមុំថ្លៃណាប៉ុន្តែខ្ញុំមិនចោះរំលាយជូនបងប្អូននឹងថែមប្រេងប្រឡេសម្រាប់ខ្លាំងក្បាលពោះជូនបងប្អូនទៀតអញ្ចឹងសូមបងប្អូនកក់សម្រាប់បងប្អូនដែលកក់គឺបានប្រម៉ូសិនបញ្ចុះរំលាយនឹងថែមប្រេងប្រឡេសម្រាប់ខ្លាំងក្បាលពោះជូនបងប្អូនមួយហើយប្រេងប្រឡេសម្រាប់ខ្លាំងក្បាលពោះនេះពូកែណាដែលបងប្អូនបានមើលនៅក្នុង LINE មិញហ្នឹងណាមាន feedback ដែលគេឲ្យមកថាគេលៀបអានេះស្រក់ក្បាលពោះប្រមាណ%ប្រមាណ%ប្រេងប្រឡេសម្រាប់ខ្លាំងក្បាលពោះនេះពូកែណាស់មិនមែនអ្នកលក់ចេះតែនិយាយទេបងប្អូនមើល LINE វិញមើល feedback វិញពេលខ្ញុំ LINE មានអ្នកឲ្យ feedback បងប្អូនមើលទៅជឿចាំតែបងប្អូនណាមិនជឿក៏អត់ហ៊ានបខំដែរតែមិនភ័យបងអត់ល្អលក់អីបងអត់ល្អមិនលក់អត់ល្អមិនសាយបងសំឡាញ់ណាចាអត់ល្អអត់ល្អមិនលក់អត់ល្អមិនសាយទេចាំមកខ្ញុំនិយាយថាបងប្អូនកក់រាជនីកមុំទៅចំណេញណាចំណេញណាបងណាបានបញ្ចុះតម្លៃឲ្យបានថែមប្រេងប្រឡេសម្រាប់ខ្លាំងក្បាលពោះទៀតបងមិនងាយបងចាមនុស្សចុងក្រោយបងបថយក្របបងសំឡាញ់បថយក្របបងថានុនកំពុងចាមស្ដីថានុនកំពុងចាមអូអ្នកកំពុងចាមស្ដីបងសំឡាញ់ហូបក្តៅក្តៅក្នុងបងណាគូស៊ីធ្វើទុកណាអ្នកខ្លះហូបទឹកក្តៅក្នុងបងបថយក្របហូបទឹកអាចារ្យបងសំឡាញ់តំណាងចែកចាយអូយបងប្អូនរំងាំងចែកចាយមានស្តុកលក់ផងហ្នឹងគូស៊ីក៏អត់មានស្តុករាជនីកមុំក៏អត់មានស្តុកអត់ទាំងអស់គូស៊ីក៏អត់មានស្តុករាជនីកមុំក៏អត់មានស្តុកបងប្អូនហើយទទួលកក់ទាំងអស់នេះតោះអូខេតោះបងប្អូនទទួលកក់ចាប់ដើមទទួលកក់រាជនីកមុំបងប្អូនណាខ្ញុំឡាយយប់នេះគឺទទួលកក់រាជនីកមុំពីបងប្អូនចាបងសវណ្ណដារាអើយអបិជនចាស់សំឡាប់ចិត្តអូនបើនៅផ្លូវ271វិញបងនៅផ្លូវធំបងពេកប្រឡេបងសញ្ញាប្រើបានតាបងបងទឹកដក់ក្នុងភ្នែកត្រូវអត់ខៀងអ៊ុយខៀងចាសុំគិតមើលសិនទឹកដក់មានខៀង
មានអ្នកទឹកដោះក្នុងជង្គង់ហូបបាត់តែដោះក្នុងភ្នែកដូចយកអត់ដឹងទេប្រាប់ធំណាខៀងក៏សួរខ្ញុំថាទឹកដោះក្នុងភ្នែកញ៉ាំឃូស៊ីបាត់អត់តាមការនឹកឃើញរបស់ខ្ញុំតាមការគិតតាមការចងចាំរបស់ខ្ញុំណាខ្ញុំមានអ្នកទឹកដោះក្នុងជង្គង់ហូបទៅបាត់តែទឹកដោះក្នុងភ្នែកអត់ទាន់មានទេប្រាប់ត្រង់ចាអ្នកលក់នេះគឺប្រាប់បងប្អូនត្រង់អញ្ចឹងមិនភ័យទេរាជនីកំមុំសម្រាប់អ្នកបំបៅដោះកូននឹងតងន់ហាមហូបប្រយ័ត្នតឹងនឹងម៉ែទាំងកូនអត់បានទេស្នប់ចិត្តរាជនីកំមុំបានទេស្នប់ចិត្តកូនអ្នកស្រែចាំតិចចែប្រមូលសិនអើអភ័យទៅបងប្អូនណាខ្ញុំឡាយទូរស័ព្ទ2-3ចាអញ្ចឹងតបខមមិនបងប្អូនអស់ហើយអភ័យទោសអភ័យទោសសូមលើកដៃអភ័យទោសបងប្អូនឲ្យហើយចំពោះការតបខមមិនបងប្អូនអត់តន់ខ្ញុំដឹងអត់តអត់តន់ទេបងប្អូននឹងអន់ចិត្តខឹងខ្ញុំហើយតោះកករាជនីកំមមានការបញ្ចុះតម្លៃឈុតតូចហូបឈុតតូចហូបបានកន្លះខែទៅមួយខែបងប្អូនស្ដាប់អត់តន់បងប្អូនណារាជនីកំមឈុតតូចហូបបានកន្លះខែទៅមួយខែតម្លៃ35 ដុល្លារថែមប្រេងបល័យសម្រាប់ខ្លាញ់កបាពោះជូនម្ដងមកណាតុលាកូនណប់តុលាកូនណប់ឆាតចុះភ័យស្នប់ចិត្តម្ដងទៀតបងណាមេងចាន់ណាតស្ដីបងម្ដងទៀតបងណារាជនីកំមុំឈុតតូចហូបបានកន្លះខែទៅមួយខែតម្លៃ35 ដុល្លារថែមប្រេងបល័យម្ដងអានេះបញ្ចុះតម្លៃអស់ហើយណាបញ្ចុះតម្លៃហើយហីដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់បងប្អូនដែលកក់គឺបានបញ្ចុះតម្លៃឲ្យបានថែមមនុស្សចុងក្រោយអូនឃូស៊ីហូបហូបមុនបាយល្អណាស់សំណប់ចិត្តឃូស៊ីហូបមុនបាយល្អណាស់សំណប់ចិត្តអាលីយ៉ាសំណប់ចិត្តឆាតទៅផៃអាលីយ៉ាលិខិតមកបកកាយណាសាងសង់ដើម្បីជីវិតលិខិតមកបកកាយណាអ្នកនៅលីវក៏ប្រើបានអ្នកមានប្តីក៏ប្រើបានចំណាគេតម្លាក់លេខខូអរិជនីកំមុំហូបបានសម្រាប់អ្នកនៅលីវអ្នកមានប្តីនិងចាស់ជរាដែលអស់រដូវឥឡូវសូមមើលឈុតធំរិជនីកំមុំរិជនីកំមុំសម្រាប់ឈុតធំសម្រាប់ឈុតធំបងប្អូនណាហូបបានរយៈពេល1ខែទៅ2ខែលោកគាត់បាត់ហើយយ៉ារិជនីកំមុំហូបបានរយៈពេល1ខែទៅ2ខែតម្លៃតែ65ទេបងថែមប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពុះ2ចុះថ្លៃអស់ហើយបងសធាវីស្ដីបងហ្នឹងតែជន់ចាស់រីជនីកំមុំឈុតធំហូបបាន1ខែទៅ2ខែតម្លៃ65ដុល្លារខែប្រេងបល័យ2ដបចុះតម្លៃអស់ហើយបាញ់ចុះតម្លៃអស់នៅសល់65អញ្ចឹងបងចង់ចំណេញបងចង់បានការបញ្ចុះតម្លៃចំណេញពេលហ្នឹងបងទិញអាហារទៅបានខែទៀតបានបញ្ចុះតម្លៃនៅសល់តែ65ឯងហើយថែមប្រេងបល័យ2ដបទៀតគូស៊ីប្រកែណាខ្ញុំញ៉ាំ4ថ្ងៃបាត់វិលមុខហើយអូនីកាអគុណអញ្ចឹងមកណាអញ្ចឹងបងចូលក្នុងប្រអប់សាកក់រាជនីកំមុំមកហើយបងប្រយ័ត្នអត់ចំណេញណាកុំថាអត់បានប្រាប់ណាគាត់យកមួយទៀតដល់ប្រយ័ត្នអត់ចំណេញបងណាប្រយ័ត្នអត់ចំណេញរាជនីកំមុំបងយកឲ្យចំណេញខ្លាំងណាបងណាបច្ចុប្បន្នតម្លៃផងថែមផងហើយសំខាន់របស់ថែមគឺអីគេរបស់ដែលថែមគឺប្រេងបល័យប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះរំលាយខ្លាញ់ក្បាលពោះការពារសង្វាអបាត់សង្វាអប់ស្បែកឲ្យស្អាតលាបស្បែកអស់ស្បែកដើម្បីបង្កើតខូឡាជែនខ្ញុំតានីជូនណាថាប្រេងបល័យបងប្អូនអស់ស្បែកមួយថ្ងៃ2ដងទៅ3ដងច្រឡំប្រេងបល័យមួយអាទិត្យអស់ស្បែក3ថ្ងៃ3ដងស្បែកបងសភ្លឺរលោងស្អាតណាសាងខូឡាជែនស្បែកសាច់ចាំក្មេងជាងវ័យប្រេងបល័យល្អលេខ1ពូកាលេខ1សំណាក់ចិត្ត
បងជឿជឿអងអត់អត់អត់ហ៊ីនអមេរេជីនីក៏មកមកហើយទទួលកក់ទទួលកក់ទទួលកក់ចាកក់ទៅបងណាកក់ទៅកក់មុនបានមុនកក់ក្រោយអត់បានទេពូអើយបងប្អូនពិបាកចិត្តស្អីក៏មានស្តុកដែរគូស៊ីក៏អត់ស្តុករាជនីក៏មុំក៏អត់ស្តុកគឺអត់ទាំងអស់ណាបងប្អូនណាគឺអត់ស្តុកទាំងអស់អភ័យទោសបងប្អូនណាអត់ស្តុកទាំងអស់ចាធារិតបងសុធាវិឆាបចូលភ័យសំណប់ចិត្តអូនមរតនកូនប៉ានឹងម៉ាសដីតរាជនីក៏មុំកាក់ឥឡូវបងឈុតតូច35ដុល្លារហូបបានកន្លះខែទៅមួយខែរាជនីក៏មុំឈុតតូចតម្លៃ35ដុល្លារហូបបានកន្លះខែទៅមួយខែថែមប្រេងប្រឡេម្ដងរាជនីក្មុំឈុតធំហូបបានមួយខែទៅ2ខែថែមប្រេងប្រឡេ210ដុល្លារតែ65ដុល្លារឯងបងតម្លៃតែ65ដុល្លារបងបញ្ចុះតម្លៃអស់ហើយនេះគឺបញ្ចុះតម្លៃជួយបងហៅអីណាបើអត់បញ្ចុះតម្លៃគឺថ្លៃបើអត់បញ្ចុះតម្លៃគឺថ្លៃអញ្ចឹងបងចំណេញបងណាខ្ញុំដូចខ្ញុំបញ្ជាក់ជូនបងឲ្យហើយណាបងកក់ឲ្យហើយទៅបងបងកក់បងបានបងកក់បងចំណេញបងណាបងកក់បងចំណេញបងអត់កក់ទេគឺបងខាតហើយអត់ខែមច្រើនហើយអត់បញ្ចុះតម្លៃទៀតអញ្ចឹងបងកក់យកបងបងកក់គឺបញ្ចុះតម្លៃជូនបងបងកក់ថែមប្រេងប្រឡេរំលីខ្លាំងក្បាលពោះសម្រាប់ខ្លាំងក្បាលពោះជូនបងប្អូនមួយអាឈុតតូចថែមមួយឈុតធំថែម2 2ដងនេះស្រក់ក្បាលពោះបាត់ហើយនេះគ្រាន់តែបោះថែមជូនបងថែមស្រក់ក្បាលពោះបាត់ហើយថែមថែបងស្រក់ក្បាលពោះហ្មងរឹត2ដងនោះស្រក់បានម៉ាឡេនេះយ៉ាងតិចម៉ាឡេអន់បំផុតក៏50ទៅ40%ដែរ2ដងនេះ2ដងនេះរត់ពោះហ៎បងស្រក់តិចបំផុតក៏30 40%ដែរនេះមែនស្រក់អីដល់ស្រក់ហ្មងព្រោះអីមានអ្នករត់2ដងនេះស្រក់បានម៉ាឡេនេះមានអ្នករត់2ដងហ្នឹងណា2ដងហ្នឹងក៏រត់2ដងក៏ស្រក់បានម៉ាឡេចេះ2ដងហ្នឹងស្រក់ម៉ាឡេបងប្អូនណាចាអញ្ចឹងបងទិញរាជនីក្មុំបងកក់រាជនីក្មុំបងបានបញ្ចុះតម្លៃបងបានក្មុំម្ដងទៀតបងបានប្រេងប្រឡេសម្រាប់ខ្លាំងក្បាលពោះទៀតបានមួយសែតនឹងស្អីទេកតូនកតូចបាត់វិញកតូចចាំមកអូនបងចិត្តអូនឯងបាត់ទៀតបងមករកត់នៅផ្លូវ271បងមិនស្អីកតូចរំខានរំខានណាអ្នកមកគេសេសឆាតចូលផេសំណប់ចិត្តអូនអរិយាទិញព្រេងប្រឡៃបានតាស្នប់ចិត្តគូស៊ីពកបាត់តាស្នប់ចិត្តមានអ្នកហូបពកបាត់តាអឺបងសយ៉ាហេណាស់ខ្ញុំទិញគូស៊ីបាន2ដបទិញមួយថ្ងៃដាច់សឹកហ្មងហីបងសយ៉ាបងសយ៉ាបងសយ៉ាខៀងបងចឹងខ្ញុំចង់សាក់មួយកំប៉ុងអូយខៀងអើយខៀងមានស្តុកទេស្នប់ចិត្តខៀងខៀងអើយខៀងស្នប់ចិត្តចាយមានស្តុកទេបើកក់ខៀងខ្ញុំជឿក្បាលរាល់ថ្ងៃខ្ញុំញ៉ាំសារ៉ាសម្បគូស៊ីបាត់ជឿក្បាលហើយអរគុណបងសៃប៉ៅអរគុណសំណាប់ចិត្តអូនអរគុណបងសៃប៉ៅម៉ាក់ប៉ាបេរីបេរីហូបបានតាហូបកំលៀកគ្នាពីម៉ៅទៅបេរីអត់អីទេអរគុណអរគុណបងឲ្យខ្ញុំមានសង្ឃឹមលេងហាក់លេងហើយលេងខ្លាចមានជំងឺហើយមនុស្សចុងក្រោយអរគុណបងសធាវីបងលេខគូស៊ីទាំងពូទាំងមីងទាំងបងទាំងប្អូននិយាយរួមទៅគឺមកពុយហ្មងអរគុណបងសធាវីចាអរគុណបងខ្ញុំចាំបងខាងណាខ្ញុំចាំបងច្បាស់ណាបងសធាវីពួកបងជាអតីតជនកំសត់កម្រមួយខ្ញុំខ
ញុំចាំបងច្បាស់ណាស់ខ្លះបងអូន KPC បថយក្រពើអូនឯងញ៉ាំធ្វើទុកវល់មុខនឹងបថយក្រពើរត់ណារត់ណានៅស្ងៀមមកញឹមតតតតហ្វីតបេកសិននេះជិតបេករត់ណាមួយពីរបេកស្រាយគូស៊ីល្អខ្លាំងណាស់ខ្ញុំលេបអស់4កំប៉ុងបាត់2ជំងឺអស់ឈឺ5មុខបាត់អស់រលីងជា2ជំងឺដូចជាដោះសាច់ច្រមុះឬដងបាក់ឈឺដៃឈឺជើងធ្លាក់សោះនឹងឈឺក្បាលអស់កូនបងរត់ណាចាគាត់ថាគាត់ហូបស្រាយគូស៊ីអស់4កំប៉ុងក៏បាត់ជំងឺអស់5មុខគាត់បាត់បញ្ហាដោះសាច់ច្រមុះឬដងបាក់ឈឺដៃជើងធ្លាក់សោះនឹងឈឺក្បាលចាខ្សែផ្ទាល់បងប្អូនណាខ្សែផ្ទាល់តែម្ដងនេះចាខ្សែផ្ទាល់ពីក្នុងបន្ទប់បាយអេច្រឡំក្បែរបន្ទប់បាយចាឃើញទេបងប្អូនណាចាស្រាយសមុទ្រគូស៊ីគឺពូកែខ្លាំងណាស់ចាស្រាយសមុទ្រគូស៊ីក៏មានការប្រម៉ូសិនបញ្ចុះតម្លៃនឹងខែដែរចាតែដោយសារថាអត់មានស្តុកចាអាលីសទៅលៀបសុដីបងម៉មចាគូស៊ីអត់មានស្តុកទេចាសួស្តីបងអូនតាខ្ញុំកោរិជនីកុំបានអត់ខ្ញុំនៅអាមេរិករាល់ដងខ្ញុំទិញលផលបងពីកូរ៉េបានតាបងបងមូលជីងបងមូលជីងបងឯងឆាទៅកូរ៉េបងឆាទៅកូរ៉េកក់អស់បងឆាទៅកូរ៉េកក់បងឆាទៅកូរ៉េកក់បងសំណាញ់កក់នៅកូរ៉េបងគីមហួងគូស៊ីល្អណាស់បងចាសំណប់ចិត្តឆេងប៉ារីជុត35បងឆាចុះ20បងឆាតចុះ20បងបងសំឡាញ់កក់នៅប្រទេសកូរ៉េបងណាកក់នៅប្រទេសកូរ៉េបងអើយមកខ្ញុំមុនណាសាក់សាក់សាក់មេជីកមើលសំណប់ចិត្តតមផ្អែមតូចកូនឯងខូចខ្លាំងណាស់អត់ដឹងហើយខ្ញុំមិនដឹងគេដឹងសហជួយបងបងសយ៉ាហឺតមានអ្នកជា 100% តាបងប៉ាសៃតៃជំរាបសួរបងជំរាបសួរប៉ាសៃតៃជំរាបសួរបងសំឡាញ់សុខសប្បាយតិចតួចសុខសប្បាយតិចតិចបងខ្ញុំរឺដងបានហូបស្រាយគូស៊ីបាន10ថ្ងៃធូបបាន 40% ហើយអរគុណបងធឿនអរគុណបងធឿនអរគុណសំណាប់ចិត្តថតមួយបងធឿនបងធឿនថតមួយបងនេះថតពីបងធឿនទៅបងប្អូនបងធឿនក៏ថាខ្ញុំរឺដងបានហូបស្រាយសមុទ្រគូស៊ីបាន10ថ្ងៃធូបបាន 30-40% ហើយខ្លាំងបងប្អូនណាប៉ាកែនេះឡាយផ្ទាល់បងឡាយផ្ទាល់ណាស្រាយសមុទ្រគូស៊ីបងសំឡាញ់ស្រាយសមុទ្រគូស៊ីបងណាចានេះនេះនេះកក់គូស៊ី2កំប៉ុងអូខៀងសម្រាប់ចិត្តឆាតជប់ផេខៀងខៀងឆាតជប់ផេខៀងរាជនីកមុំណាលក់អស់ពេលលក់ហាប្រព្រោះចូលខមមិនចេះចុះស្ដីឲ្យយ៉ាប់ខ្ញុំស្ដីឲ្យព្រោះកុំលេងខូចពេកដូចមិញហ្នឹងម្នាក់ account ព្រោះនោះក៏ខមមិនឈប់លេបយាវិញអត់ព្រោះហាមចូលខមមិនរឿងរាជនីកមុំប៊ីប៊ីខ្ញុំឈឺជង្គង់មួយរយៈមុនឥឡូវញ៉ាំរាល់ថ្ងៃកម្មថយការឈឺជង្គង់បានច្រើនហើយបងស្រីអរគុណប៊ីប៊ីស្នប់ចិត្តអរគុណណាដែលជឿជាក់លើសារ៉ាសមគូស៊ីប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 ៊ីអរគុណប៊ីប៊ីដែលជឿជាក់គូស៊ីប៊ីប៊ី
ពូស៊ីបកែជឿក្បាលជង្គង់ក៏ជួយបានបងប្អូនណាចាបងកោយ៉ាងកោរិជរីកុំឆាប់ចុះភ័យបងអូនិយាយមែនកូនកូនមែនកូនខ្ញុំនិយាយទៅមែនទេមើលក្លឹបក្លឹបមែនទេក្លឹបម៉ាមិនទឹកក្លឹបទេម៉ៃមិនទឹកដោអាចេញម៉ាទឹកដោអាក្លឹបចេញតោះកោអស់តោះបងប្អូនដល់វគ្គកោរិជរីកុំមកគូស៊ីគូស៊ីអនស្អាយប្រម៉ូសិនគូស៊ីស្អែកទទួលកក់គូស៊ីថ្ងៃនេះសូមកក់រីជនីកំមុំបងប្អូនណាចាអឺអាមានលងាស្អីស្អោះអញ្ចឹងស្អោះហូមវិញមែនទេថត feedback អញ្ចឹងអាខ្ញុំឆ្លើយទេស្អោះហើយចិត្តអត់ពីកំប៉ុងហើយមិនតាន់ឃើញផលអញ្ចឹងបងអ៊ុំអត់ទៀងណាស៊ឺអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលសំណប់ចិត្តសួរមិត្តបងខ្ញុំញ៉ាំគូស៊ីខ្ញុំទិញគូស៊ីពីម្ដងចែកចាយអត់មានប័ណ្ណសំណប់ធម្មជាតិអញ្ចឹងប៉ាម៉ាក់បឺរីតំណាងចែកគាត់បាត់អានេះមែនបាត់អានេះមែនតែគាត់ភ្លេចបាត់យ៉ាងអូនឯងសួរនាំគាត់មិនក៏អត់ភ្លេចគាត់អត់បាត់យ៉ាងសំណប់ចិត្តតោះរាជនីកំមុំរាជនីកំមុំរាជនីកំមុំតោះបងទទួលកក់រាជនីកំមុំបានចាស់រំលាយយូរបងប្អូនបងប្អូនដែលទិញរិចងាប់អើអាហេអាកល់ហ្នឹងបាញ់ពីក្រុមជិញលើញ៉ាអានាងអាកល់ហ្នឹងបាញ់ក្រុមជិញលើណាអ្នកកាលហើយបាញ់ក្រុមជិះនឹងសង្ស័យខ្ទាតពេញនេះដឹងខ្ទាតពេញមនុស្សឲ្យដឹងតោះបងមាត់បងធ្វើមែនអូនធ្វើអីអូនមាត់បងតាំងដើមទៅប៉ុណ្្នឹងអូនទៅមើលរូបថតបង5ឆ្នាំមុន10ឆ្នាំមុនក៏ប៉ុណ្្នឹងហើយបើសំម្នាក់ទៅមើលទៅចេញដែរមាត់បងធ្វើអីអូនឯងចង់ដឹងមើលមាត់កូនបងណោះមើលមាត់កូនបងក៏មាត់អញ្ចឹងដែរមានអ្នកខ្លះក៏ថាមាត់ធ្វើថាមាត់ធ្វើទៅមើលកូនខ្ញុំអ่ะអឺចង់នំមាត់ខ្ញុំមើលកូនខ្ញុំទៅដឹងហើយកូននឹងមាត់កាត់មកខ្ញុំបេះដូងហើយមុខភ្នែកគាត់ក៏កាត់ទៅឲ្យគាត់តែមាត់គាត់ក៏កាត់មកខ្ញុំស្ដីបុផាលក់អវាងគ្រប់មុខអើបងវ៉ាន់ឌីហេខ្ញុំញ៉ាំសាឡាគូស៊ីមិនតាន់អស់មួយកំប៉ុងផោកបាត់ធ្លាក់សោះឲ្យបងអរគុណសំណាប់ចិត្តអរគុណបងអើបងខួយកញ្ញាប៉ាខ្ញុំហោអស់3កំប៉ុងធូ 80% បងអរគុណកញ្ញាអរគុណសំណាប់ចិត្តចាសឹកតា feedback គូស៊ីណាស្អែកប្រម៉ូសិនគូស៊ីថ្ងៃនេះប្រម៉ូសិនរាជនីកំមុំបងប្អូនណាយប់នេះប្រម៉ូសិនរាជនីកំមុំស្អែកប្រម៉ូសិនគូស៊ីបងប្អូនណាថត feedback នេះឥឡូវខ្ញុំថត feedback សិនបងប្អូនណានេះនេះបងវ៉ាន់ឌីហេក៏ថាខ្ញុំញ៉ាំសារាយសមុទ្រគូស៊ីមិនតាន់អស់មួយកំប៉ុងផងបាក់ធ្លាក់សហើយបងអរគុណបងវ៉ាន់ឌីហេអរគុណដែលជឿជាក់សារាយសមុទ្រគូស៊ីផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់តែម្ដងផ្សាយផ្ទាល់សារាយសមុទ្រគូស៊ីឲ្យ feedback ស្រស់ស្រស់ឥឡូវមកមើល feedback ខាងនេះវិញនេះគូស៊ីពូកែណាបងខ្ញុំញ៉ាំបាន4ថ្ងៃរៀងបាត់វល់មុខហើយបងស្រួលខ្លួនអានេះកញ្ញាក៏ថាប៉ាខ្ញុំហូគូស៊ី3កំប៉ុងធូបាន 80% ហើយបងចាឃើញទេបងប្អូនណាគូស៊ីគឺឲ្យ feedback ស្រស់ស្រស់អញ្ចឹងណាគូស៊ីពូកែគូស៊ីពូកែបងប្អូនណាគូស៊ីពូកែចាអត់មានស្តុកទេគូស៊ីពូកែក៏អត់មានស្តុកទេសំណប់ចិត្តណាអឺ feedback ទៀតចាថតទៀតថត feedback ទៀតចាអីទេថត feedback គូស៊ីហើយចាប់ដើមប្រម៉ូសិនរាជនីកំមុំចាតិចទៀតចាប់ដើមទទួល feedback រាជនីកំមុំម្ដងតោះថត feedback សិនថតសិននេះ
នេះជួបជុំមិញ feedback ខាងក្រោមមាន feedback អត់អូសិតដល់ feedback សិត feedback ទាំងអស់ជួបបងប្អូនជួបបងណៃនេះសិនផត feedback បងណៃនេះសិនអបងលុយណៃនេះបងក្មួយខ្ញុំឈ្មោះអាលក្ស៊ីចំោះលេខគូស៊ីបាន6ថ្ងៃធូបាន 40% ហើយបងអូបកាយខ្លាំងផ្សាយផ្ទាល់អូនណានេះផ្សាយផ្ទាល់នេះផ្សាយផ្ទាល់ចាផ្សាយផ្ទាល់ក្មួយខ្ញុំអាលក្ស៊ីចំោះហូបគូស៊ីបាន6ថ្ងៃធូ 40% ហើយពីបេខាងក្រោមទៀតមានពីបេខាងក្រោមទៀតអូនលៀងខ្ញុំញ៉ាំអស់ដល់កំប៉ុងហើយបងល្អខ្លាំងណាស់អូអត់ទេអូនលៀងអូនលៀងធ្វើបាត់ចាយណាឲ្យ feedback តិចម៉េះគាត់ញ៉ាំអស់ដល់កំប៉ុងល្អខ្លាំងណាស់តាព្រមប្រាប់ទេថាបាត់បញ្ហាជំងឺអីអាហេលោកខោអាវម៉ែខ្ញុំឈឺជង្គង់គាត់ហូបអស់កន្លះកំប៉ុងដើរបានស្រួលវិញហើយអរគុណអាហេលោកខោអាវអរគុណសំណប់ចិត្តចា feedback ស្រ័យសម្រាប់គូស៊ីគឺល្អខ្លាំងបងអូនណាចាតោះអស់ feedback នៅសំណប់ខ្លួនម្អមសំណប់ចិត្តឆាជួយភ័យបងអូយគូស៊ីដងគីបកាយណាគីបកាយណាគូស៊ីហ៎តោះសួរដើម្បីកូនចង់សអលីប្លេសំណប់ចិត្តចាបងលីលីចាសំណប់ចិត្តតោយអាតោយកោអាតោយអាតោយកតោយតារាជនីកំមុំជួយកំមុំម្ដងទៀតសំណប់ចិត្តបបផាលក់វាងគ្រប់មុខអូនអូនឯងថាមាត់ចាស្អាតតែចាប្រាប់ត្រង់ពីមុនចាស្អប់មាត់ខ្លួនឯងណាស់បបផាចាញ់យីមែនពីមុនខ្ញុំស្អប់មាត់ខ្លួនឯងណាស់តែដល់ពេលឥឡូវសម័យឥឡូវវាទៅជាពេញនិយមវិញអញ្ចឹងណាហាក់ពីណាគេយំមិញអាក្បាលខូចរត់ណាឥឡូវទិញបួងកំប៉ុងទៀតហើយលេបទៅស្រួលខ្លួនណាស់លេបទាំងកូនលេបទាំងម៉ែលេបទាំងប្អូនលេបទាំងក្មួយថែមទាំងប្រាប់អ្នកជិតខាងឲ្យប្រាដែរឬដងបាក់ខ្ញុំឈឺព្រោះខ្ញុំជីកឬដងបាក់ខ្ញុំឈឺជាជាក់ខ្លាំងណាស់ចាអរគុណបងរតនាអរគុណបងសំឡាញ់អរគុណបងរតនាអរគុណបងចាបងរតនាគឺគាត់ប្រើសារ៉ៃសមរគូស៊ីជាពីជំងឺឥឡូវគាត់ហូបលក្ខណៈជាក្រមអូនខេភីស៊ីខ្ញុំញ៉ាំព្រឹក3ថ្ងៃ3ធ្វើទុកបងបថយគ្រាប់សំណប់ចិត្តអូសេកាអត់ឈឺហូបបានតែអូនល្អណាស់បងហេងផាវីកករិជនីកំមុំឆាតចុះផេសំណប់ចិត្តធួធួអរគុណសុដីធួធួជីវិតសួរបងជាមិសួរបងធូធូស្ដីបងខ្ញុំសប្បាយចិត្តណាស់ស្រ័យសម្រាប់គូស៊ីពិតជាបកកែណាស់ឥឡូវកុំអឥឡូវចង់កុំអស់ស្តុកបាក់អស់ហើយបងបងធឿនអស់ស្តុកបងឆាតបងណាឆាតកក់បងឆាតកក់បងរាជនីកុំក៏អត់មានស្តុកចាថ្វាយអង្គមនៃកូនថ្វាយអង្គមនៃកូនសត្វចាតារារិទ្ធអាត្មាឆានបាន4ថ្ងៃស្រួលខ្លួនដែរបញ្ហារដូវបាត់ថ្វាយអង្គមនៃកូនអូហូយកិត្តិយសណាស់នៃកូនថ្វាយអង្គមនៃកូនស្វាយគុំនៃកូនស្វាយគុំស្វាយគុំនៃកូនស្វាយគុំស្វាយបង្គុំនៃកូនសត្វចាតារារិទ្ធអាត្មាម៉ាក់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 យកមកអូនជាងក្រៅសិនខ្ញុំថត feedback ទីមួយមួយសិនម៉ាក់ខូចណាកូនខ្ញុំមកបងកូនខូចណាអូចាំណៃអ៊ំថត feedback មើលកូន feedback បាត់ឯកូនណាឯកូនឲ្យ feedback ថ្វាយបង្គំឯកូនសត្វចាតារារិទ្ធថ្វាយបង្គំឯកូនអាត្មាឆាន់ដែរបាន4ថ្ងៃក៏ស្រួលខ្លួនដែរបញ្ហាឬដងបាត់អូយកិត្តិយសណាឯកូនអើយឯកូន
កណារំភើបចិត្តណាអភ័យទោសកណាសើចេះនិយាយភាសាប្រសោះអភ័យទោសអីកូនអភ័យទោសចាអូយខ្ញុំសុំមកដល់ទេអត់ចេះនិយាយភាសាម្ដងទៀតថ្វាយបង្គំនៃកូនសិក្សាតារារិទ្ធអាត្មាឆាន់ដែរបាន4ថ្ងៃក៏ស្រួលខ្លួនដែរបញ្ហារដងបាត់អូយរំភើបចិត្តណាស់កណាថ្វាយបង្គំនៃកូនពីចម្ងាយអឺនៃកូនគាត់ឆាន់ស្រ័យសម្បត្តិគូស៊ីទៅបានស្រួលខ្លួនពីបញ្ហារដងបាត់បងប្អូនបញ្ជាក់ជូនណារដងបាត់ស្រ័យសម្បត្តិគូស៊ីពូកែណារដងបាត់ដល់សាច់ច្រមុះដងគីសហ្នឹងគឺពូកែណាឈឺកាពះឈឺវៀនស្ពឹកដៃស្ពឹកជើងឈឺសន្លាក់ស្វាងភ្នែកកន្ទុយខ្លែងភ្នែកអឺស្រ័យសម្បត្តិគូស៊ីពូកែណាបងប្អូនណាពូកែខ្លាំងតែម្ដងស្រ័យសម្បត្តិគូស៊ីហ្នឹងមានប្រម៉ូសិនមិនចុះតម្លៃនឹងថែមថ្វាយគុំនៃកូនថ្វាយគុំពីចម្ងាយកណាអត់សូវចេះអត់សូវចេះនិយាយភាសាសំអភ័យទោសអីគុណណាថ្វាយគុំបងប្អូនអើយចូលតំណាងចែកចាយអីអត់មានស្តុកលក់ផងហ្នឹងគូស៊ីល្អធ្លាក់សោញ៉ាំមិនទាន់អស់កន្លះកំប៉ុងផងបាត់ហើយអរគុណម៉ាក់គឹមសេងអរគុណម៉ាក់គឹមសេងចាអញ្ចឹងបងប្អូនដែលសួរថាអីរាជនីកំមបកាយដូចគូស៊ីអត់បកាយខ្លាំងណាស់បកាយខ្លាំងណាស់ចាម៉ាក់គឹមសេងគូស៊ីល្អគូស៊ីល្អធ្លាក់សោញ៉ាំមិនទាន់អស់កន្លះកំប៉ុងផងបាត់ធ្លាក់ហើយចាអូគូស៊ីល្អខ្លាំងបងប្អូនណាចាចាគូស៊ីញ៉ាំទៅបើសិនជាបងមានចិត្តពលក្នុងខ្លួនណាញ៉ាំទៅគឺធ្វើឲ្យរាកចេញល្មោះចេញខ្មៅចេញប្រទាលតាចាហ្នឹងវាបណ្ដឹងចិត្តពលចេញមកបងប្អូនណាចាមិនភ័យទេរៀងធ្វើទុកបន្តិចចាបងអត់ណាទេធ្វើទុកបងដេញរោគតោះបងតោះឥឡូវខ្ញុំប្រម៉ូសិនកក់ស្រ័យសម្រាប់គូស៊ីបងណាចាខ្ញុំហូបគូស៊ីធូរច្រើនឥឡូវពុកក្មេកខ្ញុំហូបដែរគាត់ទន់ជើង10ឆ្នាំហើយឥឡូវគាត់ហូបបាន2ថ្ងៃហើយសនាងធីតាហ្នឹងឯងជូនពរឲ្យគាត់បានទទួលលទ្ធផលល្អណាចាតោះមិនត្រឹមតែបាត់ឬដងបាត់ទេខ្ញុំជឿក្បាលរាល់ថ្ងៃក៏បាត់ដែរចាបងសំឡាញ់បងធឿនហ្នឹងឯងអូគូស៊ីប្រកែខ្លាំងតោះឥឡូវខ្ញុំប្រម៉ូសិនគូស៊ីបងអូនណាចាគាត់ថាមិនត្រឹមតែបាត់ឬដងបាត់ទេខ្ញុំជឿក្បាលរាល់ថ្ងៃក៏បាត់ដែរចាគូស៊ីគឺល្អខ្លាំងពូកែខ្លាំងបងប្អូនណាចំពោះសុខភាពក្នុងរាងកាយជំងឺក្នុងរាងកាយក៏បានសង្ឃឹមតាក់ទងជាវស្រ័យសម្បត្តិគូស៊ីទៅពិសារទៅគឺបានលទ្ធផលល្អមែនតើចំនួនសុខភាពចំនួនសម្រាប់ដូចគ្នាណាឲ្យស្អាតស្អាតគ្មានជាងវ័យតោះប្រម៉ូសិនស្រ័យសម្បត្តិគូស៊ីបងប្អូនអាចកក់បានបងប្អូនណាចាបងប្អូនអាចកក់ស្រ័យសម្បត្តិគូស៊ីចាអសៃសួរសាក់ហូបគូស៊ីទៅអូនសាក់ហូបគូស៊ីទៅស្នប់ចិត្តចាតោះខ្ញុំទៅតងន់ភ្លាមភ្លាមមិនដឹងញ៉ាំស្រ័យគូស៊ីអត់មានផលប៉ះពាល់ម៉ាក់ជីជីអត់មានផលប៉ះពាល់ឯងខ្លាចតែធ្វើទុកទៅបងទ្របបានតែអត់មានផលប៉ះពាល់គូស៊ីគឺវីតាមីនជំនួយឯងហូបល្អហើយបងខ្ញុំញ៉ាំរហូតហ្នឹងខ្ញុំភ្ញៀវខ្លះក៏ខឹងខ្ញុំក៏ថាខ្លួនឯងញ៉ាំគូស៊ីពេលតងន់តែតងន់ព្រាមព្រាមញ៉ាំតែប្រាប់គេឲ្យញ៉ាំបងខ្ញុំខ្លាចឯងធ្វើទុកតែខ្ញុំខ្លាចឯងចាញ់ផងធ្វើទុកផងព្រមបានតែមានអីបងអើហើយបាក់ថប់ណាស់អានេះមកកាន់គូស៊ីថប់ហ្វីតបេមួយប
ប៉ាខ្ញុំញ៉ាំអស់6កំប៉ុងឬដងបាតធូរបាន 70% ដោះសាច់អស់បាត់ជ្រុះហើយបាត់ជ្រុះសក់នៅដុំគីមិនតាន់បាត់ប្រមាណ %ទេព្រោះអត់ដែរបានធ្វើឲ្យកោមើលអូអឺឥឡូវដុំគីមិនឆ្លោះទេចាំហូប4 5កំប៉ុងទៀតទៅឆ្លោះមើលមើលតើវាបាត់នៅអញ្ចឹងណាចាឈ្មោះក៏អសរថាខ្ញុំអត់ចេះបាក់ខ្ញុំអត់ចេះអាននេះដាក់គូស៊ីក្រុមទៀតអូជប់ជប់ដាក់ឡើងលើទៀតអុយទូសាប់នេះព្រិលម្ល៉េះអូ my god ខ្ញុំពុលលើសាក់ទូសាប់នេះហើយអុយឃើញវេទនាខ្លាំងណាដាក់អពោទៅស្រួលវេទនាហ្មងនេះមែនខ្ញុំញ៉ាំអស់6កំប៉ុងហើយដងបាខ្ញុំធូរបាន 70% ហើយបាត់ជ្រុះសក់នៅតែដុំគីសមិនទាន់ដឹងបាត់ប្រមាណភាគរយទេព្រោះអត់ដែរឆ្លោះមើលអីខោទេចាអូខេសំណត់ចិត្តបាច់ភ័យទេតិចទៀតអាគីសនេះអលីអស់ហើយចាអរគុណច្រើនណាស់អញ្ចឹងខេបងប្អូនគាត់ញ៉ាំទៅឬដងបាធូរហើយបាត់ជ្រុះសក់ទៀតចាអញ្ចឹងណាមានអ្នកញ៉ាំទៅដោះសក់វែងលឿនទៀតណាដូចខ្ញុំផ្ទាល់ខ្ញុំញ៉ាំគូស៊ីដោះសក់វែងលឿនហើយអត់ជ្រុះសក់ទេអញ្ចឹងណាពេលកូនខ្ចីក៏អត់ចេះជ្រុះសក់ដែរគូស៊ីល្អអញ្ចឹងចាតោះអូខេខ្ញុំបងភ័ន្ធខ្ញុំហូបគូស៊ីបាន20ថ្ងៃជាងហើយកំឡុងមានច្រើនជាងមុនពីមុនមួយខែផ្ដាសាយ25ថ្ងៃឥឡូវមិនដែរផ្ដាសាយទេជាច្រើនមុខណាស់បងអូយភ័ន្ធបានផលលឿនមែនតើថតមួយសិនថតមួយសិនលើកឡើងលើវីដេអូយ៉ាអញ្ចឹងសុំអូម៉ៃក្រូវាខុសខឹងឯងចង់ពុលតោះថតពីបែនទៀតផនផងក៏ថាខ្ញុំហូបគូស៊ី20ថ្ងៃហើយជាង20ថ្ងៃហើយមានកម្លាំងច្រើនជាងមុនពីមុនមួយខែផ្ដាសាយ25ថ្ងៃឥឡូវមិនដែរផ្ដាសាយទេជាច្រើនមុខណាស់បងអូហូបានផលលឿនម្លេះសំណប់ចិត្តគូស៊ីល្អខ្លាំងចឹងបងប្អូនណាគូស៊ីល្អខ្លាំងចាគឺជួយបានបញ្ហាជំងឺបងប្អូនបានច្រើនខ្លាំងមែនតើចាថតតា feedback គូស៊ីចាំមើលណាតិចទៀតណាខ្ញុំថតតា feedback រីករាយកម្មុំឯងសុវណ្ណរាជបងសំឡាញ់ព្រៃបល័យម្ដង30ចុះ25មកសំឡាញ់ថែមព្រៃផាក់ថែមសាប៊ូអូលីវម្ដងបងស្លាកដៃជើងខ្លាញ់រុំបេះដូងញ័រដើមទ្រូងម្ដាយខ្ញុំបាត់ 50% ហើយបងខ្ញុំសប្បាយចិត្តណាស់អូថតទៀតអសថែចេះអានឈ្មោះអាលឹបខ្លាំងអាលឹបបាត់ស្លែងអើយម៉ាក់អើយម៉ាក់លឹបអូយខ្ញុំមើលអាអីបាត់អក្លឹបបាត់សិនណាកូនម៉ាក់ខំវីដេអូមួយមកជួយបាត់សិនណាម៉ាក់ជួយបាត់សិនណាអូយកូនកោមែនតាតើបានម៉ាក់ស្លាក់ស្លាក់ដៃជើងរោគខ្លាញ់រោគបេះដូងញ័រដើមទ្រូងម្ដាយរបស់ខ្ញុំបាត់ 50% ហើយបងខ្ញុំសប្បាយចិត្តណាស់ចាអរគុណសំណប់ចិត្តចាម្ដាយគាត់មានបញ្ហាស្លាក់ដៃជើងខ្លាញ់រោគបេះដូងញ័រដើមទ្រូងហូបស្រាសម្បត្តិគូស៊ីបានធូរ 50% ហើយតែអត់ដឹងអស់ម៉ាន់កំប៉ុងទេណាគូស៊ីបកកាយខ្លាំងបងណាបកកាយខ្លាំងចាអត់ feedback ទៀតមកខ្ញុំអត់លក់ដូរទេខ្ញុំអានតែ feedback បានចាតោះតោះតោះកាក់រេជនីកំមកាក់រេជនីកំមកាក់គូស៊ីកាក់គូស៊ីម៉ាក់គឹមសែងគូស៊ីល្អណាស់ឥឡូវម្ដាយខ្ញុំក៏ញ៉ាំដែរអរគុណម៉ាក់គឹមសែងចាស្ពឹកតាគៀហូបបានបង
ស្ពឹកតាគៀស្ពឹកដៃស្មុកជើងហូបបានបងប្តីខ្ញុំធូរហើយបងអូនស្រួយមកអេប្តីខ្ញុំធូរហើយធូរបញ្ហាអីបើមាសអាប្រាប់ចាយចែកខឹងលើអីតោះគីដៃស្បងបកាយបងតោះបើមកសិនស្រ័យស្មុតគូស៊ីក៏អត់មានលក់ទេបងអូនអត់មានស្តុកទេណានេះគូស៊ី2កំប៉ុងបងណាគូស៊ី2កំប៉ុង86ចុះអសរ76គូស៊ី2កំប៉ុង86ចុះអសរ76ថែមម៉ាសរ៉ាជាបាជួយជួយមួយប្រអប់នេះខ្ញុំព្រោះខ្ញុំនៅថៃអូព្រោះខ្ញុំនៅថៃចាំទៅខ្មែរវិញចាំឆ្លោះខ្ញុំដោះសាច់ក្នុងសបូនធំណាស់ខ្ញុំនឹងបន្តញ៉ាំទៀតព្រោះខ្លាចកាហ្វេកាត់សំណប់ចិត្តញ៉ាំអូនតិចអត់វាកាត់ឯជាអូនមិនភ័យទេมันបាច់ភ័យអូនគីកម្រិតណាក៏ជាដែរអូនស៊ីភ័យគូស៊ីស៊ីភ័យសម្រាប់គីណាគីដៃសបូនគីមាត់សបូនគូស៊ីគឺស៊ីភ័យតែម្ដងអូនណាគូស៊ីស៊ីភ័យតោះនេះគូស៊ី2កំប៉ុង86ចុះអសរ76ថែមម៉ាស់សឡាយព្យាបាលជួយមកប្រអប់សូមទទួលកក់បងប្អូនណាអត់មានស្តុកទេឥឡូវបងមើលឈុតធំ4កំប៉ុងគូស៊ី4កំប៉ុង172 4កំប៉ុង172ចុះអសរ152 4កំប៉ុង172ចុះ20ឡានអសរ152ថែមរាជនីស្បៃសជូន1ប្រេងបលៃរំលែងខ្លាំងក្បាលពោះជូន1សាប៊ូអូលីវជូន2ដុំសាប៊ូអូលីវជូន2ដុំសម្រាប់ចិត្តណាសូមទទួលកក់អត់មានស្តុកទេបងប្អូនណាទទួលកក់សម្រាប់ចិត្តទទួលកក់អត់មានស្តុកទេសម្រាប់ចិត្តណាអភ័យទោសអភ័យទោសសួរយីថ្ងៃនឹងឡាយតែឯងទៅបើថ្ងៃនឹងឡាយតែឯងទៅសួរយីចាអញ្ចឹងបងប្អូនណាស្រ័យសម្បត្តិគូស៊ីមានប្រម៉ូសិនបញ្ចុះតម្លៃនឹងថែមច្រើនប្រម៉ូសិនស្រ័យសម្បត្តិគូស៊ីគឺបញ្ចុះតម្លៃថែមច្រើនអញ្ចឹងបងប្អូនទទួលកក់ណាអត់មានស្តុកទេខ្ញុំចង់ប្រាប់ណប់ចិត្តថាខ្ញុំឈឺជំងឺចង់មកលៀនមុខហៅគូស៊ី2កំប៉ុងធូចាណាហើយលុយក៏ធូដែរណាងបងនេះសំដីពិតអតិជនខ្ញុំតោះតាមសំដីពិតអតិជនខ្ញុំបងប្អូនណាឃើញអត់ហៅគូស៊ីបានជាជំងឺគ្រប់មុខហើយធូលុយទៀតព្រោះអីមកកំប៉ុង2កំប៉ុង76ហៅបាន2ខែទៅ3ខែហ៎2ឬក៏3ខែចំណាយតែ76ឡានអត់ច្រើនទេអត់ច្រើនបងប្អូនណាចាយើងគាត់និយាយផ្ទាល់គាត់ហើយនេះបងប្អូនស្ដាប់ទៅចាសេនាងធីណាគាត់ថាអត់ច្បាស់សោះនេះបងសេនាងធីណាគាត់ខំមិនថាខ្ញុំចង់ប្រាប់ណប់ចិត្តថាជំងឺខ្ញុំចង់មកលៀនមុខខ្ញុំហោគូស៊ីបានពីកំប៉ុងធូខ្លាំងណាស់ហើយលុយក៏ធូដែរផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់អញ្ចឹងតែគាត់និយាយបងធីណាគាត់និយាយអញ្ចឹងជំងឺគាត់ឈឺច្រើនមុខណាគាត់ហៅគូស៊ីបាក់គ្រប់មុខចំណេញវាបានទាំងសម្រស់បានរូបសម្រស់ស្អាតស្អាតស្បែកស្អាតសក់ក៏ស្អាតកញ្ចក់ក៏ស្អាតហើយជាពីជំងឺទៀតហើយចំណេញទៀតអត់ចំណាយលុយច្រើននេះអត់ចំណាយលុយច្រើនណាគឺចំណេញខ្លាំងស្រ័យសម្បត្តិគូស៊ីបងប្អូន2កំប៉ុង76ណាគឺបងប្អូនហូបបាន2ទៅ3ខែ4កំប៉ុង152ហូបបាន4ខែទៅ7ខែហូបបានយូរខែហើយតឡើងគ្រាប់ចានជាងមុនហើយបើចុះតម្លៃជួយបងប្អូនឲ្យខែទៀតមានប្រតិផលសម្រស់ខែពីក្រៅទៀតអញ្ចឹងគឺបងប្អូនចំណេញខ្លាំងស្រ័យសម្បត្តិគូស៊ីណាអញ្ចឹងបងប្អូនរួមរាល់ទាំងអស់គ្នាតោះទទួលកក់ស្រ័យសម្បត្តិគូស៊ីខ្ញុំប្រម៉ូសិនជួយបងប្អូនម្ដងទៀតប្រម៉ូសិនជួយបងប្អូនម្ដងទៀតហើយខ្ញុំចាប់ដើមប្រម៉ូសិនរាជនីរាជនីកំមុំហើយទទួលកក់រាជនីកំមុំបងប្អូនណាតោះនេះស្រ័យសម្បត្តិគូស៊ីកំប៉ុងធំជាងប្តីខ្ញុំធូរដងបាក់ហើយបងស្រឡាញ់អូនស្រឡាញ់មកអែមអូនកូនសំណប់ចិត្តអូយអូនស្រឡាញ់មកអែមអរគុណសំណប់ចិត្តអរគុណអូនតោះហេងពៅទៅហេងពៅអត់អីអូនបានហេងពៅហូបម្ដង6កំប៉ុង6គ្រាប់អូន6កំប៉ុងស្រ័យសម្បត្តិគូស៊ី
សារាយសមកគូស៊ី2កំប៉ុងបងណា2កំប៉ុង86ជុលអសរ76 2កំប៉ុង86ជុលអសរ76ថែមម៉ាសារាយជាបាជួនជួនមួយប្រអប់ម៉ាសារាយជាបាជួនថែមជួនមួយប្រអប់ឥឡូវបងយកឈុតធំ4កំប៉ុងខ្ញុំប្រើត្រណាអស់គាត់មកសម្លាញ់4កំប៉ុង152ឯង172ត្រៃ2 150ជុលអសរ152ចាស់4កំប៉ុង152ថែមរាជនីស្បាយស្អាតជួនមួយថែមសាប៊ូអូលីវ2ដុំថែមប្រេងបល័យរំលែងខ្លាំងក្បាលពោះជួនមួយនិយាយចាំទៅគឺចំណេញខ្លាំងបងប្អូនណាបញ្ចុះតម្លៃថែមច្រើនបញ្ចុះតម្លៃថែមច្រើនបញ្ចុះតម្លៃថែមច្រើនបងប្អូនណារួមរាន់ទាំងអស់គ្នាណាស្រ័យសមាគមស៊ីមានការបញ្ចុះតម្លៃនិងមានការបញ្ចុះតម្លៃនិងមានការថែមច្រើនប៉ុន្តែមានក្នុងស្តុកទេសូមបងប្អូនកក់ណាសូមបងប្អូនកក់សំណាក់ចិត្តទទួលកក់តោះទូលីកាសំណាក់ចិត្តឆាតជោភ័យសំណាក់ចិត្តដោះសាច់ចំមកបកាយណាសំណាក់ចិត្តទឹកនោមប្រៃបកាយណាទឹកនោមប្រៃបកាយបងអីទៅអេកូមានគីហូបបានតាសម្រាប់ចិត្តបកាយតាតោះដល់វគ្គកក់រាជនីកំមុំម្ដងណាត់ចិត្តដល់វគ្គកក់រាជនីក្រមុំហើយចង់កំមុំម្ដងទៀតទេបងចង់កំមុំម្ដងទៀតទេបងចាចង់បំបត្តិបញ្ហាធ្លាក់សរទេបងចង់កំមុំម្ដងទៀតចង់បាត់ធ្លាក់សរចង់ដើមទ្រូងតឹងណែនចង់ស្បាយស្អាតចង់ការពារមហារីមាត់ស្បូនចង់សាច់ចាំវិញជាងវែងងាយចាស់ណា152 4មុខសុំដូរយកលេការពារដំណើរថ្ងៃបានអត់ព្រោះខ្ញុំប្រើលេនឹងល្អណាស់បងចែកក៏ប្រើដែរដូចតែគ្នានឹងម៉ាក់គឹមសេងលេការពារដំណើរថ្ងៃល្អណាស់ខ្ញុំប្រើរាល់ថ្ងៃមុខខ្ញុំលៀបដល់លេការពារដំណើរថ្ងៃរបស់ខ្ញុំនឹងទេល្អណាស់ម៉ាក់គឹមសេងឆាបចូលភេកម៉ាក់គឹមសេងចាតោះចង់កំមុំម្ដងទៀតលេកពីដល់ខែមួយមើលចង់កំមុំម្ដងទៀតឆាតទៅកក់បងលេកពីដល់ខែចង់ដើមទ្រុងទាំងណែនកក់បងណាបងកក់បងបានការជួយតម្លៃបងបានការថែមប្រេងបលេងរំលែងខាងក្បាលពោះទៀតណាបងចង់ស្អាតបងយករាជនីកំមុំមកបងបងចង់កំមុំម្ដងទៀតបងប្រារាជនីកំមុំមកសំណាញ់ចង់ស្អាតចង់កំមុំម្ដងទៀតរាជនីកំមុំជួយបានបងទទួលកក់តោះ35ដុល្លារញ៉ាំបានកន្លះខែទៅមួយខែថែមប្រេងប្រឡេម្ដងលេមេជីក135សំណប់ចិត្តលផាត់រាជនីកំមុំមួយឈុតតូច35ដុល្លារថែមប្រេងប្រឡេម្ដងហូបបានកន្លះខែទៅមួយខែបងប្អូនណារស់រាន់បងណារស់រាន់ប្រម៉ូសិននេះខ្ញុំប្រម៉ូសិនតែម្ដងនឹងទេខ្ញុំប្រម៉ូសិនតែម្ដងនឹងទេបងប្អូនណាចាពេលអស់ stock អត់មាន stock គឺខ្ញុំមានប្រម៉ូសិនហ្នឹងឯងអញ្ចឹងបងប្អូនរួនណារស់រួនរស់រួនប្រម៉ូសិនរស់រួនប្រម៉ូសិនបងសំណាញ់ខ្ញុំលេបដំបងស្រួលខ្លួនពេលលេបទៅឈឺក្កែមិនមែនឈឺក្កែបងធ្វើទុកសំភ័សទៅឲ្យក្របទៅលេងអីឯងបើថយក្របទៅលេងអីឯងចាសុភាពបងសំណាញ់ហ្នឹងឯងបងមេជី35ថែបអីមេជី35ថាអូលីម្ដងសំណប់ចិត្តតោះកោះរាជនីកំមុំបងបងកោះរាជនីកំមុំខ្ញុំថែប្រេប្រឡេរំលែងខ្លាំងក្បាលពោះជូតបងមួយហើយខ្ញុំបញ្ចុះតម្លៃជូតបងទៀតអញ្ចឹងបងរួនបងរួនណារួនរួនបងសំណាញ់ដូចខ្ញុំបញ្ជាក់ជូនណាពេលដែលចូលស្តុកហើយខ្ញុំតាក់តងទៅភ្ញៀវហើយមកវគ្គហ្នឹងគឺខ្ញុំលែងមានការថែប្រេប្រឡេរណាសម្រាប់ឈុតតូចណា
ឈុតតោខ្ញុំលេងថែមប្រេងបល័យឯបងណាបងណាឈុតតោខ្ញុំថែមប្រេងបល័យទេតោតទិញ2ឈុតឡើងដោយគូស៊ីអញ្ចឹងគូស៊ីទិញមកកប៉ោថែមទេថាអាប់ចុះតម្លៃទៀតបងខ្ញុំកូន3ហើយដើមទ្រុងខូចម៉ាក់ហួរសាលបងកុំអស់សង្ឃឹមខ្ញុំបញ្ជាក់ជូនបងណាតំណាងចែកចាយសមាជិកប្រាប់ភ្ញៀវឲ្យហើយរាជនីកំមុំឈុតតោចណាហូបមកកាលាខែទៅមួយខែណាបើបងប្អូនទិញថ្ងៃដំបូងទិញបើកឆាដំបូងនេះណាមានការថែមប្រេងបល័យឲ្យបញ្ចុះតម្លៃជូនតែចាប់ពីហ្នឹងទៅអត់មានការបញ្ចុះតម្លៃថែមទេតើតែទិញឈុតធំបញ្ជាក់ជូនបងប្អូនណាអញ្ចឹងសូមបងប្អូនរួនឥឡូវនេះរាជនីកំមុំឈុតតោចតែ35ឡាយថែមប្រេងបល័យម្ដងហូបមកកាលាខែទៅមួយខែបើបងប្អូនទិញឈុតធំឈុតធំហូបបានមួយខែទៅ2ខែរាជនីកំមុំណាឈុតធំហូបបានមួយខែទៅ2ខែរាជនីកំមុំណាតម្លៃ65តម្លៃ65ថែមប្រេងបល័យ2ដបបងតម្លៃ65ថែមប្រេងបល័យ2ដបបងសំណាញ់អញ្ចឹងបងប្អូនរួនទិញឲ្យហើយរុះរួនទិញឲ្យហើយបងសំណាញ់ណារាជនីកំមុំបងប្អូនរួនកក់កក់កក់ទទួលកក់រាជនីកំមុំចូលក្នុងប្រអប់សារតំណែងលេខទូរស័ព្ទ2ខ្សែទីតាំងនិងឈ្មោះបងប្អូនណាទទួលកក់រាជនីកំមុំរាជនីកំមុំណាជួយឲ្យកំមុំម្ដងទៀតដើមទ្រូងតឹងណែនជួយឲ្យក្រមុំម្ដងទៀតដើមទ្រូងតឹងណែនជួយបាត់បញ្ហាធ្លាក់សស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងប្រាប់បានសម្រាប់អ្នកនៅលីវអ្នកមានប្តីនិងចាស់ចាស់អស់រដូវហូបល្អបំផុតជួយសบายស្អាតណាបងសរុនមេជីកលៀបបានមួយខែមួយខែអស់ចុចលៀបរាល់យប់អត់ដឹងអស់ពេលណាចង់និយាយថាម្ដោះសាច់ល្អណាស់ដែរឌឺចែមែនមួយខែអស់ចុចលៀបរាល់យប់អត់ដឹងអស់ពេលណាចង់និយាយថាម្ដោះសាច់មុខល្អណាស់ប្រើគ្រប់មុខអាហារល្អទិញមិនស្ដាយលុយទេអរគុណម៉ាក់ហើយប៉ៅឌឺសាហាវគេសួរថាមេជីកឲ្យសរុមរៀងការអស់រៀងយូរសំណាក់ចិត្តរៀងយូរសរុមឲ្យនឹងមេជីកហ្នឹងពួកឯងយើងដាក់ចំណោះច្រើណោះចាអរគុណដែលឌឺណាម៉ាក់ហើយនឹងប៉ាមួយឯនោះក្លឹបអាចិត្តទីអូនដាក់ឡើងលើអូនយីអត់ចាប់សោះហ្មងនេះយីអត់ចាប់សោះហ្មងនេះម៉ាក់ហើយនឹងប៉ាគាត់ថាសេរ៉ូមគាត់ថាម៉ាក់ហើយនឹងម៉ាក់ហើយនឹងប៉ាអីតឡាំម៉ាក់ហើយនឹងប៉ាគាត់ថាបងសេរ៉ូមនឹងមេជីកលៀបម៉ាងខែអស់ចុចលៀបរាល់យប់អត់ដឹងអស់ពេលណាទេចង់និយាយថាបណ្ដោះសាច់ល្អណាស់ប្រើគ្រប់មុខអស់ហើយល្អទិញមិនស្ដាយលុយទេចាបញ្ជាក់ជូនណាបងប្អូនណាផ្សាយផ្ទាល់ផ្សាយផ្ទាល់សេរ៉ូមសាច់ចាំនឹងលេមេជីកគឺឯកទេសបណ្ដោះសាច់មុខល្អណាឯកទេសបណ្ដោះសាច់មុខជាបាតជន់ជាបាក់រុយឲ្យមុខសមាត់ស្នាមនិងជាបាតជ្រួញជាបាតស្បែកមុខដែលខូចខ្លាំងបងប្អូនណាប៉ុន្តែធ្វើទុកបញ្ជាក់ជូនណាធ្វើទុកដូចគាត់លៀបដំបងធ្វើទុកដែរម៉ាក់ហើយនឹងប៉ាគាត់លៀបដំបងក៏ធ្វើទុកដែរគាត់លៀបហើយគាត់ធ្វើតាមការណែនាំទៅបាត់ធ្វើទុកបានស្អាតវិញអញ្ចឹងណាបញ្ជាក់ជូនពីមុនហ្នឹងគឺមានគាត់បងប្អូនគាត់ឲ្យ feedback ថាគាត់លៀបអាហ្នឹងដំបងគឺធ្វើទុកណាតែគាត់អត់ឈប់ទេគាត់បន្តលៀបរហូតដល់មុខគាត់ស្អាតគេសួរគ្រប់គ្នាអញ្ចឹងណាគេសួរគ្រប់គ្នាថាមុខគាត់ប្រើអីស្អាតគាត់ប្រាប់ថាប្រើមេជីកហេសរ៉ូមសាច់ចាំផលិតផលសម្រាប់ធម្មជាតិអញ្ចឹងឯកទេសបដោះសាច់មុខឲ្យដបធំធំអូនណាប្រើបានយូរខែអត់ថ្លៃទេបញ្ជាក់ណាអូនណាអត់ថ្លៃទេព្រោះឲ្យប្រើបានយូរខែមិនមែនប្រើឆាប់អស់ទេបង
ចាំមានប្រម៉ូសិនបងប្អូនណាមានប្រម៉ូសិនសម្រាប់ចាត់ណាណាអាលឹកម៉ណេះអាលឹកអាលឹកម៉ណេះអាលឹកអាលឹកម៉ណេះចណាពោលឹកប្រម៉ូសិនទៀតខ្ញុំញ៉ាំស្រ័យគូស៊ីបាត់ដុំគីហើយសូមសួរថាគីហ្នឹងវាកាត់វិញអត់ចេះអរគុណច្រើនធីរីសួរបងញ៉ាំបន្តរហូតអត់ងាយឡើងទេសូមញ៉ាំបន្តរហូតអត់ងាយឡើងទេស្រ័យសម្រាប់គូស៊ីបកាយណាដូចខ្ញុំញ៉ាំញ៉ាំគូស៊ី4ឆ្នាំបងមកចោលទេខ្ញុំញ៉ាំគូស៊ីបាត់គីហើយខ្ញុំញ៉ាំគូស៊ីបាត់គីហើយសូមសួរថាគីហ្នឹងកាត់វិញអត់ចាអរគុណច្រើនអត់ងាយកាទេបើសិនឯគាត់កតូចឡានជិះញ៉ែខេងគេកំពុងអានហ្វីតបែកគេកំពុងរោស៊ីឯងញ៉ែធេរីអត់ងាយកើតទេបើសិនជាញ៉ាំតរហូតដូចចាយខ្ញុំញ៉ាំគូស៊ី4ឆ្នាំបងប្អូនណាញ៉ាំគូស៊ី4ឆ្នាំហើយខ្ញុំអត់ងាយកើតជំងឺអីឯងព្រោះអីខ្ញុំញ៉ាំគូស៊ីរហូតអញ្ចឹងណាគីក៏អត់ងាយកើតវិញដែរព្រោះខ្ញុំគីຫມត់ស្បូនតែខ្ញុំអត់ងាយកើតដល់វិញឯងព្រោះខ្ញុំញ៉ាំគូស៊ីរហូតចាម៉ាក់មើលអូនញ៉ាំគូស៊ីនៅតោះតោះឲ្យបងអូនញ៉ាំគូស៊ីសិនតោះឲ្យកូនញ៉ាំញ៉ាំគូស៊ីសិនបងប្អូនម៉ាក់ម៉ាក់មានយកគូស៊ីកំប៉ុងគូស៊ីចាស់មកហើយតោះខ្ញុំទៅយកគូស៊ីមកតោះឲ្យកូនញ៉ាំគូស៊ីសិនបងប្អូនខ្ញុំមានតាអូមិញខ្ញុំហៅយកអីគេនេះភ្លេចបាត់ហើយនេះចង់កំងគូស៊ីពីកំប៉ុងទៀតនេះនេះដាក់មុខនេះនេះឈប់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 តារ៉ាវែកញ៉ាំគូស៊ីនេះកុំតន់កុំតន់លើបឈប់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 កុំតន់លើបកុំតន់អានេះតាតាតាកុំតន់កុំតន់បងប្អូនណាគាត់ឃើញគូស៊ីហ៎ចាធុបវិញចាធុបមកហើយចាធុបទៅសិនចាធុបអត់ទុកសានគាត់ឃើញគូស៊ីបងប្អូនគាត់ឃើញគូស៊ីគាត់ឃើញគូស៊ីបងប្អូនណាគាត់ឃើញគូស៊ីអត់ខ្វល់គាត់ឃើញគូស៊ីបងប្អូនណាគាត់ឃើញគូស៊ីយកទៀតកលឹបកលឹបណាទៀតអ្ហ៎មួយថ្ងៃគាត់ញ៉ាំមួយគ្រាប់ហ៎ម៉ែគាត់ម៉ានហត់ងាយហត់ងាយយកទៀតឲ្យក្នុងមាត់ទៅវាមិនតន់អស់ហើយយកទៀតកាន់គូស៊ីផ្សាយអ្ហ៎ញ៉ាំមកគេមួយថ្ងៃមួយថ្ងៃអស់ប្រហែលប្រហែលគ្រាប់មួយខែមួយខែចំណាក់លុយអស់ប្រហែលការទិញគូស៊ីឲ្យអ្នកញ៉ាំផ្សាយគេតិចមកក្លឹបអូនីកាស្នាប់ចិត្តឆាតចុះភ័យស្នាប់ចិត្តអូនីកាណាបងអូនណាអឺអាលឹបគឺញ៉ាំគូស៊ីរាល់ថ្ងៃបងអូនឃើញហើយពេលគាត់ញ៉ាំគឺខ្ញុំថតវីដេអូឲ្យបងអូនមើលហើយគាត់ញ៉ាំគូស៊ីរាល់ថ្ងៃសុខភាពគាត់ល្អមិនងាយឈឺទេចានេះពីទៀតឲ្យម៉ែម្ចាស់ដៃមកប្រម៉ូសិនមកប្រម៉ូតវិជ្រីកំមព្រោះឯងគាត់ញ៉ាំទៅដើមទ្រូងគាត់តឹងណែនជាងមុនណែណែលើបលើបណែលើបណែមកហាជំរាបសួរពូមីងសាធុពូមីងសាធុជំរាបសួរលឿនជំរាបសួរអលឿនមិនស្ដាយក្រោយប្រាស់ឲ្យល្អណាបងអរគុណបងណែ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 មកចាក់ទឹកដូងសិនចាក់ទឹកដូងមួយចាក់ទឹកដូងចាក់ទឹកដូងណូណូធ្វើណូណូNo no. No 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 no. No no ធ្វើ no no មួយ តោះអញ្ចឹងសារ៉ាសមុទ្រគូស៊ីបងប្អូនណាល្អបំផុតសម្រាប់បងប្អូនដែលមានបញ្ហារដងបាតដោះសាច់ច្រមុះដុំគីឈឺក្បាលរហូតលហើយអស់កម្លាំងសារកុកចោះរះរដូវចុកពុះពេលមករដូវសម្រាប់កូនក្មេងអឺមិនបានទេ
សម្រាប់កូនក្មេងញ៉ាំសារាយសមុទ្រគូស៊ីជាប្រចាំគឺការពារឲ្យសុខភាពគាត់រឹងមាំមិនងាយឈឺឲ្យប្រព័ន្ធភាពស៊ាំគាត់រឹងមាំចាមិនងាយឈឺទេមិនងាយប្រាសាយអញ្ចឹងណាចាសុខភាពគាត់រឹងមាំខ្លាំងចាសម្រាប់បងប្អូនដែលគាត់មានជំងឺញ៉ាំគូស៊ីរាល់ថ្ងៃជួយឲ្យសុខភាពល្អចាឈ្នះអស់ជំងឺសំខាន់គឺស្បែកស្អាតក្មេងជើងវែកងាយចាស់សាច់ចាំក្មេងជើងវែកងាយចាស់ចំនួនសក់ចំនួនកញ្ចក់ដូចគ្នាចាលៀបប្រេងប្លែអលមោលៀបប្រេងលមែប្រេងប្លែអលមោដោយសារតែរត់ដាល់ចាណាចាណារត់ប្រេងប្លែអលមោដោយសាររត់ដាល់សំណាក់ចិត្តរត់ដាល់ណាតែក៏មានអ្នករត់រត់អលមោស្រកដែរហ្នឹងអត់អីទេចាអញ្ចឹងសារាយសមគូស៊ីល្អបំផុតណាសម្រាប់សុខភាពបងប្អូនណាមានប្រម៉ូសិនមកចុះតម្លៃបន្ថែមច្រើនម៉ាក់អើយម៉ាក់យកម្អូនម៉ាក់យកវិញទៅម៉ាក់អើយអូយចន្ទធីអើយកាត់រោប៉ាទាំងអស់សំណាក់ចិត្តទៅទៅទៅចេញវិញទៅទៅវិញទៅយើងនឹងកោគេណាបងប្អូនណាអញ្ចឹងកុំភ្លេចណាសារាយសមគូស៊ីជួយបញ្ហាសុខភាពបងប្អូនល្អណាស់ចាមានប្រម៉ូសិនបញ្ចុះតម្លៃនឹងខែច្រើនរួចរាល់ទាំងអស់បងប្អូនណារួចរាល់ទាំងអស់គ្នាបានបានបានយើងចាញ់យើងនឹងកោគេណាយើងនឹងថ្ងៃរត់ហ្គេមដែរអូចាណារត់ហ្គេមទៅរត់ហ្គេមបាន3ទៅ5ម៉ោងទៅហើយចាញ៉ាំទៅសក់គីឡូអត់អូយសក់គីឡូហ៊ានទៅនីទៅសំឡប់ចិត្តខ្ញុំលេខគូស៊ីហៅគេលក់ស្រួលណាស់ងើបឡើងមើលទូរស័ព្ទបងឡាយចង់មើលដូចរឿងភាគអញ្ចឹងនឹងឲ្យកូនញ៉ាំដែរសុខភាពកូនល្អចាអរគុណម៉ាក់ហើយនឹងប៉ាអរគុណសំឡប់ចិត្តចាឲ្យក្មេងញ៉ាំទៅសុខភាពគាត់ល្អណាស់ណាសុខភាពគាត់ល្អខ្លាំងដូចកតូចវិញញ៉ាំរាល់ថ្ងៃអញ្ចឹងណាសុខភាពគាត់ល្អងាយឈឺចាចាយមានប្រម៉ូសិនលេលាបមុខយូលីនអត់មានសំឡប់ចិត្តមានចុកដៃណាចាយរត់មិនបានយូរចាណាចង់ស្រក់អត់ចង់ស្រក់តតស៊ូរត់ឲ្យបាន15ទៅ20នាទីដាក់ដាតាខ្ញុំធំជាតិជំនិតស៊ូចាណាកុំខ្ជិលស៊ូបានស្អាតស៊ូបានស្រក់តាចាណាម្នាក់ទីមើលកតោចបងប្អូនតាទទួលកក់រីជនីកំមុំបងមីអូនប្រម៉ូសិនតិចចាទៅទុកទឹកមួយគុំមកតាហ្វមលៀងមុខមានប្រម៉ូសិនបងនឹងស៊ីជាមកស្រក់ខ្លាញ់ស៊ូស៊ូចឹងណាស៊ូស៊ូតានេះអាប្រាប់គាត់ថាញ៉ាំដូចនេះកំមុំមិនប្រាប់គាត់តាមកណាថៃកូនថៃថៃថៃកូនតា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 ថៃកូនថៃថៃបាទបងប្អូនអបងកក់រីជនីកំមុំមកហើយណាអាចថ្ងៃ20ជាងនិយាយទៅចែកគាត់ថាអាចស្ទង់10ថ្ងៃទៀតយ៉ាងច្រើនដាច់ខែហ្នឹងគឺចូលហើយរាជនីកំមុំនិយាយទៅរាជនីកំមុំគឺខ្ញុំផ្ទាល់ណាខ្ញុំបើដោះកូនអញ្ចឹងពេលដែលយើងញ៉ាំពួកខ្ញុំញ៉ាំមកគ្រប់ដោះហើយខ្ញុំញ៉ាំតាមមួយកញ្ចប់ខ្ញុំញ៉ាំបាន2ថ្ងៃអញ្ចឹងមកបងប្អូនចង់លឿនមួយកញ្ចប់មួយថ្ងៃប៉ុន្តែវាលឿនញ៉ាំបានតែកន្លះខែតែខ្ញុំញ៉ាំបានមួយខែអញ្ចឹងទទួលកក់បងប្អូនចង់បានអាចឆាតចូលផេកទៅតលាក់ទីតាំងហើយនៅលេខទូរស័ព្ទ2ខ្សែណាចង់បានរាជនីកំមុំទៅចាំមករាជនីកំមុំបងប្អូនកក់ណានិយាយទៅថាបើខ្ញុំផ្ទាល់វាអត់ឡើងលឿនទេព្រោះដោយសារតែខ្ញុំញ៉ាំតិចខ្ញុំញ៉ាំអត់ច្រើននិយាយទៅខ្ញុំញ៉ាំមួយកញ្ចប់បាន2ថ្ងៃចាំមកនេះថាកន្លះចាំបងប្អូនចង់លឿនចង់ឃើញផលលឿនញ៉ាំមួយថ្ងៃមួយកញ្ចប់ពេលមុនចូលគេងអាចកន្លះម៉ោងទៅ1ម៉ោងជាមួយនឹងទឹកក្តៅអូនណាឧបតែក្រោយបងចង់បានរាជនីកំមុំបងប្អូនធ្វើការកក់ណាបងណា
កក់នៅក្នុងផេករបស់បងប្អូនពងតែមើលណាហើយដាក់លេខទូរស័ព្ទទីតាំងលេខទូរស័ព្ទអាចដាក់ពីខ្សែល្អហ្នឹងណាអញ្ចឹងសម្រាប់លេខទូរស័ព្ទក្រុមហ៊ុនបានភីងនៅខាងក្រោមណាបងសម្លាញ់អ្នកអូយខ្វើតោះតូចតិចហើយតិចហើយសម្រាប់ប្រម៉ូសិនរាជនីកំមបងមួយប្រអប់តម្លៃ$35តម្លៃពេញគឺ40បញ្ចុះ$5នៅសល់35អញ្ចឹងថែមថែមពេញបល័យឆៃស្អាតមួយពេញបល័យរំលាយខ្លាញ់ក្បាលពោះណាចាំបងយកចូលយកឈុតបងយកពីប្រអប់80បញ្ចុះជូន$15នៅសល់65ណាហើយថែមពេញបល័យឆៃស្អាតជូន2ដបលេងនេះបានក្លឹបចាញ់ដាក់ក្លឹបបាយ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 យ៉ាប់កោមួយហ្នឹងទៅលួធ្វើងាប់ហើយជិះចេញស្អីក្លឹបហេខ្លាច់លើខូចអាខូចអាខូចចង់ឡាយមែនរីជនីកំមុំមកណាល្អខ្លាំងមិញមានអាខោមួយដែលគាត់ហើយជិប្រុសគាត់ខំមិនសួរថាឈប់ប្រើយាវិញអត់ខ្ញុំខឹងដែរប្រុសក៏សួរខ្ញុំខឹងចេះបងយូវាមិនគ្រាន់តែឈប់ព្រាមវាយាស្តាក់វាអត់ទេយូវាយូតែគាត់ថាបងប្អូនចង់វាកំមុំរហូតតឹងណៃរហូតដើមទ្រូងយើងតឹងណៃរហូតបងប្រើជាប្រចាំថ្ងៃទៅអូអញចេះរាជនីកំមុំហ្នឹងណារាជនីកំមុំញ៉ាំជាប្រចាំថ្ងៃការពារស្ពតឆ្អឹងហើយបងមិនបាច់ភ័យថាប្រើប៉ះពាល់សុខភាពបងបើប្រើប៉ះពាល់សុខភាពខ្ញុំមិនប្រើខ្លួនឯងទេហើយខ្ញុំមិនឲ្យអ្នកម្ដាយខ្ញុំប្រើទេបងប្អូនណាចាបងចង់ឡើងគីឡូហូបគូស៊ីឡើងគីឡូអត់អួយអត់ហ៊ាននិយាយបងណូម៉ារីជំរាបសួរបងសំឡាញ់ជំរាបសួរបងម៉ារីជំរាបសួរបងអញ្ចឹងខ្ញុំលក់រាជនីកំមុំឃើញប្រុសៗចូលខមមិនខមមិនអត់ពាក្យសំរុំខ្ញុំក៏អត់ចូលចិត្តជាមួយតែមិញខ្ញុំដាក់មកប្រើទៅប៉ុន្តែខ្ញុំនិយាយអញ្ចឹងរាជនីកំមុំបងប្រើទៅមិនភ័យថាមិនល្អទេបើមិនល្អខ្ញុំមិនឲ្យអ្នកម្ដាយខ្ញុំប្រសាខ្ញុំមិនឲ្យខ្ញុំមិនញ៉ាំខ្លួនឯងខ្ញុំមិនឲ្យបងប្អូនដំណាងចែកចាយសមាជិកខ្ញុំហូបទេតែរាជនីកំមុំវាល្អខ្លាំងណាស់បងណាកំមុំម្ដងទៀតកំមុំនោះវាមិនគឺវាជួយកត្រាក់ស្បូនយើងឲ្យស្បូនយើងរឹងមាំចាប់ដើមតឹងណែឡើងវិញអត់ឲ្យយាទេវាជួយដើមទ្រូងយើងតឹងណែតើអត់មានឡើងខំទេមិនមែនញ៉ាំទៅដើមទ្រូងប៉ុនផ្លែដូងដូចគេដាក់ស៊ីលីកូនអត់ទេវាគ្រាន់តែតឹងណែអត់យាធ្លាក់ហើយវាជួយសាច់យើងស្អាតពីខាងក្នុងវាភ្លឺរលោងចាព្រោះអីអ្នកមានជាំជាំឈាមឯមុនអត់មកវាកាត់បន្ថយបានខ្លះតែអត់ធានា 100% បាក់ស្អាតអាលេងឆេងគឺមិនហ៊ានធានាទេតែវាជួយបានសម្រាប់អ្នកមុនអត់មកជាំឈាមហើយការពារបងប្អូនណាកុំឲ្យមហារិទ្ធមាត់ស្បូនហើយកុំឲ្យស្ពតឆ្អឹងសម្រាប់ម៉ាអ៊ំដែលអស់រដូវហើយដែលអស់រដូវជួយឈាមរត់ស្រួលហើយកុំឲ្យឈឺឆ្អឹងឈឺស្ពតឆ្អឹងកុំឲ្យឈឺសន្លាក់បកកែណាហើយបើធ្លាក់សបកកែណារាជនីកំមុំនឹងធ្លាក់សបកកែណាចាអញ្ចឹងវាមានអត្ថប្រយោជន៍ច្រើនចំណេញបងប្អូនដែលប្រើរាជនីកំមុំរបស់សម្បត្តិធម្មជាតិគឺបងប្អូនចំណេញបានមួយសែតហើយពេលបងប្អូនទិញគឺខ្ញុំថែមឈុតបំបត្តិក្បាលពោះហើយបំបត្តិសេវាជូនបងប្អូនទៀតចាវិជ័យរចនាសំណប់ចិត្តឈុតតូច35សំណប់ចិត្ត35ថែមប្រេងបល័យសម្រាប់ខ្លាំងក្បាលពោះជូនម្ដងទៀតខ្ញុំលើកទៅចិត្តអតិជនកក់ដែរកក់
សម្រាប់អតីតជនអកក់គឺខ្ញុំលើកទឹកចិត្តគាត់គឺខ្ញុំថែមច្រើនប្រជាតម្លៃខ្ញុំនិយាយមែនបងណាខ្ញុំលើកទឹកចិត្តអតីតជនខ្ញុំដែលគាត់ទិញដំបងនេះដែលគាត់កក់ព្រោះអត់មានអត់មានអវ៉ាន់នេះគាត់ទេអត់មានស្តុកជូនគាត់ទេអញ្ចឹងបងប្អូនកក់គឺមានការបញ្ចុះតម្លៃនិងមានការថែមប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះបំបត្តិសេវាការពេទ្យសេវាអប់ស្បែកស្អាតម្ដងនេះ30ឲ្យជួយបងប្អូនមួយអញ្ចឹងបងប្អូនទិញឈុតធំពេញរាជនីកំមុំឈុតធំរាជនីកំមុំឈុតធំគឺបងប្អូនអាចហូបបាន2ខែហូបបាន1ខែទៅ2ខែម្ដងទៀតបងណារាជនីកំមុំឈុតធំបងប្អូនអាចហូបបាន1ខែទៅ2ខែតម្លៃ65ទេចុះតម្លៃអស់ហើយនៅសល់តែ65ទេតម្លៃតែ65ដុល្លារទេថែមប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះការពារសង្វាបំបត្តិសង្វាជូន2ដបអាខូចអូកូនខូចខ្លាំងហ្មងណាតាអញ្ចឹងបងប្អូនទិញឥឡូវនេះគឺចំណេញខ្ញុំហ៊ាននិយាយថាបងប្អូនទិញឥឡូវគឺចំណេញមិនបាច់ភ័យថាខាតទេបងចំណេញខ្លាំងណាប្រេងបល័យបងបានដល់តែ2ដងហើយបងដឹងហើយថាប្រេងបល័យបងតាមដានខ្ញុំឡាយបងតាមដានខ្ញុំផុសគឺមាន feedback ដែលបងប្អូនគាត់ឲ្យមកថាគាត់ស្រក់ក្បាលពោះច្រើនណាស់ប្រេងបល័យគឺរឹតទៅស្រក់ក្បាលពោះល្អណាស់បងប្អូនប្រេងបល័យនឹងស្រក់ក្បាលពោះសាហាវណាស់អេកតោអានេះបាត់ឡៃណាវើយអាតូចជូលីជូលៀងកោរាជនីឈុតធំចាឆាតចុះໄວសំណប់ចិត្តអឺវិជ័យរចនាអូនចាំពេលស្តុកចូលអូនឯងប្រាប់គេណាថាអត់យករិចអត់យកព្រេងបល័យទេយកឲ្យផ្សេងគេដូរជូនឯងណាអូនណាចាអញ្ចឹងបងប្អូនណាតោះរាជនីកមុំសម្រាប់បងប្អូនដែលកក់គឺចំណេញខ្លាំងបានការបញ្ចុះតម្លៃបានការថែមច្រើនគឺថែមឈុតសម្រាប់ខ្លាញ់ក្បាលពោះជូនបងអូស៊ូណាមានបងតំណាងចែកចែកក៏មានដូចនេះក៏មកមានដូចគ្នាមានដូចគ្នាបងសម្លាញ់មានដូចគ្នាចាអញ្ចឹងបងប្អូនរួមទាំងអស់គ្នាណាតោះខ្ញុំប្រមូលសិនជួយបងប្អូនម្ដងទៀតចាប់ដើមកក់ណារាជនីក្មុំចាចាប់ដើមកក់ហើយពេលទៅចូលស្តុកបុគ្គលិកតំណាងចែកចែកសមាជិកនឹងតាក់ទងទៅបងភ្លាមសម្រាប់បងប្អូនរាជនីក្មុំអត់ថ្លៃទេប្រមូលសិនជួយបងប្អូនអត់ថ្លៃទេ35ដុល្លារឈុតតូចឈុតតូច35ដុល្លារបងប្អូនអាចប្រើបានរយៈពេលកន្លះខែទៅមួយខែណា35ដុល្លារបងណាឈុតតូចណា35ដុល្លារថែមប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះជូនមួយទៀតតូចកូនតូចម៉ាម៉ាក់វាយ35ដុល្លារបងណាសួនចន្ទីអត់មានទេសំណប់ចិត្តអត់មានស្តុកលក់ផងហ្នឹងរាជនីកំមុំឈុតតូចតម្លៃ35ដុល្លារបងប្អូនហូបបានកន្លះខែទៅមួយខែកន្លះខែសម្រាប់បងប្អូនហូបដំបងនៅពេលបងប្អូនហូបទទួលបានផលថាកំមុំម្ដងទៀតហើយបងប្អូនហូបមួយថ្ងៃកន្លះកញ្ចប់អញ្ចឹងបងប្អូនអាចហូបបានដល់មួយខែអញ្ចឹងណាសូមបងប្អូនស្ដាប់ឲ្យច្បាស់ណូម៉ារីនៅម៉ាឡេមានលក់អត់បងដូចជានៅឯបងម៉ារីនៅបងសំឡាញ់នៅឯម៉ាឡេនៅបងម្ដងទៀតបងណារាជនីកំមុំសម្រាប់បងប្អូនទិញលើកដំបងមួយប្រអប់ឈុតតូចឈុតតូចគឺបងប្អូនហូបបានកន្លះខែនៅពេលដែលបងប្អូនហូបហើយទទួលបានឃើញផលថាតឹងណែនកំមុំហើយគឺបងប្អូនហូបតិចវិញមកកញ្ចប់បងប្អូនហូបបាន2ថ្ងៃអញ្ចឹង35ដុល្លារនោះគឺបងប្អូនហូបបាន1ខែឈុតតូចណាឈុតតូចអញ្ចឹងបងប្អូនរន់ទិញពេលនេះឥឡូវនេះមកនេះនៅពេលបងប្អូនកក់គឺមានការបញ្ចុះតម្លៃជូនបងប្អូនតម្លៃរាជនីកំមុំឈុតតូចមិនមែន35ទេមិនមែន35ទេណា
ចាំមិនមែន35ទេតែបញ្ចុះតម្លៃជួយបងប្អូនដោយសារតែចុះតម្លៃជួយបងប្អូនអត់មានអីវ៉ាន់ឲ្យបងប្អូនកក់អញ្ចឹងគឺបញ្ចុះតម្លៃឲ្យថែមព្រៃប្រឡៃជួយបងប្អូនមួយទៀតព្រៃប្រឡៃសម្បកខ្លាំងក្បាលពោះថែមជួយបងមួយមកដប់30ថែមអូលីម្ដងបងទិញបងចង់ទិញព្រៃប្រឡៃសេពេចព្រៃប្រឡៃមកដប់30ចុះ25ថែមអូលីម្ដងតែសម្រាប់បងប្អូនដែលទិញរាជនីកំមុំឈុតតូច35ដុល្លារគឺថែមព្រៃប្រឡៃមកដប់សម្រាប់បងប្អូនដែលទិញរាជនីកំមុំឈុតធំបងប្អូនដែលទិញរាជនីកំមុំឈុតធំ65ដុល្លារ65ដុល្លារគឺហូបបានមួយខែទៅ2ខែ65ដុល្លារគឺបញ្ចុះតម្លៃអស់លេងឯង65ដុល្លារហ្នឹងហើយរាជនីកំមុំថែមព្រៃប្រឡៃ2ដបឲ្យទៀតសម្រាប់បងប្អូនដែលទិញរាជនីកំមុំឈុតធំបច្ចុប្បន្នតម្លៃនៅសល់តែ65ដុល្លារទេថែមព្រៃប្រឡៃ2ដបទៀតបងមានថ្នាំញ៉ាំហើយស្រក់ក្បាលពោះបងមិនស្ដាយក្រោយអត់មានថ្នាំអត់ទាន់មានទេតែមានព្រៃប្រឡៃរត់សម្បកក្រក្បាលពោះមានអ្នករត់ស្រក់ក្បាលពោះច្រើនទេណាសម្រាប់ចិត្តណាចាអញ្ចឹងម្ដងទៀតបងណាកក់ទទួលកក់បងប្អូនឆាតចូលផេកបងប្អូនឆាតចូលផេកទម្លាក់លេខ2ខ្សែទីតាំងនឹងឈ្មោះបងប្អូនដើម្បីកក់យករាជនីកំមុំដើម្បីកក់យករាជនីកំមុំពេលដែលចូលស្តុកតំណាងចែកចាយបុគ្គលិកនឹងតាក់ទងបងប្អូនដឹងតែទិញប្រើហើយរងចាំយូរហើយចាបងសូណាអគុណបងសំឡាញ់នឹងឯងអតីតជនគាត់ចាំច្រើនពេកអញ្ចឹងបានខ្ញុំកក់ជូនបងប្អូនដើម្បីបញ្ចុះតម្លៃជូនបងប្អូនល្អត្រង់ថាបញ្ចុះតម្លៃជូនបងប្អូនទៀតមានការបញ្ចុះតម្លៃជូនបងប្អូនអញ្ចឹងណាសម្រាប់បងប្អូនដែលកក់ចាអញ្ចឹងសូមបងប្អូនរួនចាបើសិនជាបងប្អូនចង់ចំណាញ់បានរាជនីកំមុំទៅប្រើដោយតម្លៃធូរថ្លៃហើយមានការថែមច្រើនចាសូមបងប្អូនរួនទម្លាក់លេខទូរស័ព្ទកក់យករាជនីកំមុំនៅក្នុងឆាតបងប្អូនណាចូលក្នុងប្រអប់សារទម្លាក់លេខទូរស័ព្ទ2ខ្សែចូលក្នុងប្រអប់សារទម្លាក់លេខទូរស័ព្ទ2ខ្សែដើម្បីកក់យករាជនីកំមុំបងប្អូនណាបងប្អូនកក់យករាជនីកំមុំចាហើយបងប្អូនតម្លាក់លេងគឺខ្ញុំឲ្យបុគ្គលិកតាក់តងព្រោះឲ្យខ្លាចចោលតាក់តងទៅចាខ្លាចចោលតាក់តងទៅណាចាខ្លាចចោលតាក់តងទៅកក់រាជនីកំមុំជួយតងចាបងលីកាសំណាប់ចិត្តអូនឆាតចុះភ័យបងឆាតចុះភ័យសំណាប់ចិត្តបងសម្បត្តិក្មេង5ញ៉ាំញ៉ាំគូស៊ីល្អណាបងគូស៊ីហូបល្អបងសម្រាប់ក្មេង5ឆ្នាំកូនខ្ញុំញ៉ាំតាំងពីអាយុ3ខែបងកូនខ្ញុំញ៉ាំតាំងពីអាយុ3ខែសេណិតយករីនីកំមុំឈុតតូចឆាតចុះភ័យសំណាប់ចិត្តសូលីណាសំណាប់ចិត្តអូនឯងកក់សិនណាអូនចាំពេលហ្នឹងអូនឯងតតងបុគ្គលិកអញ្ចឹងបើណាប្រេងបលៃបើលៀបហើយអត់រត់ហ្គែនស្រាក់តិចបើប្រេងបលៃបើរត់បើសិនយីយកទៅរត់ពូហាអត់រត់ហ្គែនណាវារៀងស្រក់យឺតស្រក់តិចតិចស្រក់យឺតវាអត់តន់ចិត្តណាតែបើថារត់ហ្គែនស្រក់លឿនរៀងតន់ចិត្តអ្វីដែលយើងចង់បានអញ្ចឹងណាចាពួកឯងភិកចាស់បងប្អូនតែធ្វើអីប្រើអីក៏ដោយចង់បានលទ្ធផលលឿនអញ្ចឹងដូចគ្នារាជនីកំមុំសូមនិយាយជូនបងប្អូនមួយណារាជនីកំមុំបងចង់ឃើញផលលឿនបងហូបមួយថ្ងៃមួយកញ្ចប់អញ្ចឹងមកប្រអប់តូចហ្នឹងអា35ហ្នឹងណាគឺបងប្អូនហូបបានតែកន្លះខែទេតែបងប្អូនហូបមួយថ្ងៃអស់ថ្មហើយចាចាបងម៉ារីសូលីណាអរគុណសម្រាប់ចិត្តតែរាជនីកំមុំបើសិនជាបងប្អូនហូបមួយថ្ងៃកន្លះកញ្ចប់ហូបមួយថ្ងៃកន្លះកញ្ចប់35ដុល្លារហ្នឹងគឺបងប្អូនហូបបានមួយខែតែលទ្ធផលវាយឺតយឺតលទ្ធផលដែលកំមុំម្ដងទៀតហ្នឹងគឺវាយឺតដើមទ្រូងតឹងណែនក៏វាយឺតភិកចាស់បងប្អូនហូបគឺចង់ឃើញផលលឿនអញ្ចឹងបងប្អូនចង់ឃើញផលលឿនបងប្អូនហូបមួយថ្ងៃមួយកញ្ចប់
អញ្ចឹង35ឡាបងប្អូនហូបបានតែកន្លះខែទេបើបងប្អូនហូបកន្លះកញ្ចប់គឺ35ឡាបងហូបបាន1ខែពីតែប៉ុណ្ណឹងតែមួយខែនេះគឺខ្ញុំឲ្យបងប្អូនហូបកន្លះកញ្ចប់ហ្នឹងសម្រាប់អ្នកដែលបានផលហើយគាត់ថាគាត់ហូបទៅតឹងណែនហើយអញ្ចឹងអូខេបងប្អូនហូបមួយថ្ងៃកន្លះកញ្ចប់បានហើយ35ឡាបងប្អូនហូបបាន1ខែធូរថ្លៃធូរថ្លៃបងប្អូនណាចាធូរថ្លៃខ្ញុំក្តៅក្នុងញ៉ាំគូស៊ីត្រូវអត់ត្រូវតាបណ្ដាត្រូវអញ្ចឹងរាជនីកមុំកមុំម្ដងទៀតបងប្អូនចង់កមុំម្ដងទៀតចង់ដើមទ្រូងតឹងណែនចង់បាត់ធ្លាក់សោចង់បាត់ស្ពតឆ្អឹងចង់បាត់ឈឺឆ្អឹងចង់ឲ្យរដូវមកទៀងទាត់ចាចង់ស្បែកស្អាតមកពីខាងក្នុងណាចង់ការពារមហារីកមាត់ស្បូនចង់សុខភាពល្អចង់កាត់បន្ថយជាប់ឈាមឲ្យមុនអកមូនសូមឆាតចូលភេកសូមឆាតចូលភេកដើម្បីកក់យករាជនីកមុំខ្ញុំញ៉ាំអស់មួយកំប៉ុងបាត់ឈឺស្បូនឲ្យបងអរគុណស្នាប់ចាតអរគុណអរគុណស្នាប់ចាតអរគុណអរគុណចាអរគុណមែនតែនចាអញ្ចឹងតោះបងចង់កមុំម្ដងទៀតឆាតចូលភេកកក់តលាក់លេខ2ខ្សែឈ្មោះទីតាំងតលាក់លេខ2ខ្សែឈ្មោះទីតាំងចូលក្នុងប្រអប់សារបងណាចូលក្នុងភេកចូលក្នុងភេកចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទ2ខ្សែតម្លាក់ទីតាំងតម្លាក់ឈ្មោះថាយករាជនីកមុំឈុតតូចឈុតធំប្រាប់គេអញ្ចឹងណាយកមកប្រអប់2ប្រអប់3ប្រអប់4ប្រអប់ប្រាប់គេប៉ុណ្ណឹងបងណាចាបងទិញច្រើនថែមច្រើនចូលតម្លៃច្រើនខ្ញុំបញ្ជាក់ជូនបងប្អូនណាជឿខ្ញុំទិញឲ្យច្រើនហើយទៅមិនយីមែនជឿខ្ញុំទិញច្រើនហើយទៅបងតាន់មានចូលតម្លៃថែមច្រើនបើប្រម៉ូសិនវគ្គក្រោយវាអាចមានតែការចូលតម្លៃតែឈុតតូចឈុតតូចវគ្គក្រោយមានតែការចុះតម្លៃឬក៏មានការថែមអត់មានការថែមផងបញ្ចុះតម្លៃថែមបញ្ចុះតម្លៃផងថែមច្រើនអញ្ចឹងឯងរាជនីក្រមុំឈុតតូចណាបងទិញវគ្គនេះគឺចំណេញខ្លាំងព្រោះអីខ្ញុំមានការបញ្ចុះតម្លៃហើយមានការថែមជូនបងប្អូនទៀតវគ្គក្រោយគឺអត់មានការថែមមានការចុះតម្លៃទេតើតែឈុតធំនៅគូស៊ីអញ្ចឹងតើឈុតធំឡើងអញ្ចឹងបងទិញឥឡូវទៅបងណាហៀងស្រីជុងខ្ញុំជឿជាក់លើសារាយសម្បត្តិរបស់បងចាអរគុណស្រីជុងសំណាប់ចិត្តសុខាសាអូហ៊យព្រំដែនដួងចិត្តឈុតធំលោកមកចាំទីស្នាប់ចិត្តអាយ៉ាស៊ីងហ្គលអរគុណស្នាប់ចិត្តយ៉ានមីដាស្ដីអូនខាងបងពិបាកតបឆានណាស់សិពេចអូយស្នាប់ពាក់តេជុនច្រើនពេកអូយ my god តេជុនច្រើនពេកអ្នកឆាតច្រើនពេកស្នាប់ចិត្តអរអភ័យទោសតោះរាជនីកមុំចោឆាតលាក់លេខ2ខ្សែតលាក់ឈ្មោះតលាក់ទីតាំងកក់យករាជនីកមុំឈុតទៅ35ថែមព្រៃប្រឡេម្ដងឈុតធំ65ថែមព្រៃប្រឡេ2ដបឈុតធំ65ហូបបាន1ខែទៅ2ខែឈុតធំ65ឡាហូបបាន1ខែ2ខែថែមព្រៃប្រឡេ2ដបសម្រាប់ខ្លាញ់ក្បាលពោះមាត់សវ៉ាការពារសវ៉ាអប់ស្បែកស្បាយសស្អាតបងណាព្រៃប្រឡេថែម2ដប65ឡាទេហូបបាន1ខែ2ខែធូរថ្លៃបងសម្លាញ់ធូរថ្លៃគូស៊ីបងសេធាជឿសួរបងជឿសួរបងសេធាប្រម៉ូសិនតើបងតើមានសុខបងអើយបងសេធាបងធីអើយបងពេជ្រអើយសៃពេជ្រអើយបងធីអើយគូស៊ីក៏អត់មានសុខរាជនីកមុំក៏អត់មានសឹកអត់ទាំងអស់ឡាយនេះឡាយកក់ណាអត់មានវ៉ាន់លក់ទេឡាយកក់ឲ្យបងបងប្អូនសួរថាលេងលក់ដីដោអីឡាយក៏មិនឡាយប្រម៉ូសិនក៏មិនប្រម៉ូសិនគ្មានសឹកបងឡើងចង់ខ្យល់ហើយបងរាជនីកមុំក៏អត់មានសឹកខូស៊ីក៏អត់មានសឹកអត់ទាំងអស់តែខ្ញុំប្រម៉ូសិនជួយបងប្អូនប៉ុនក្តឹបមនុស្សហេខ្លាំងហ្នឹងយើងហេក្លឹបក្លឹបទៅមកកើថ្ងៃមុនសោះជាដាវជាអីនេះពីមុននៅក្នុងពោះនេះនេះនៅក្នុងពោះនេះពីមុនណែ
ចាំមើលចាំក្រោយម៉ាក់យកអូនមួយទៀតឲ្យចាំមើលនាំក្រោយគេយកអូនមួយទៀតឲ្យចាំមើលចាំមើលចាំមើលយើងលេងកាឲ្យយើងតាបងគូស៊ីមួយថ្ងៃញ៉ាំប្រហែលគ្រាប់ប្រហែលចាប់ពីថ្ងៃមួយថ្ងៃមួយចំណិតតូចដល់កន្លះគ្រាប់ដល់មួយគ្រាប់16គ្រាប់18គ្រាប់លីលីសាខនសំអាងការផ្សារអង្គាក្រពះខ្ញុំជាឲ្យអរគុណគូស៊ីអរគុណបងអរគុណសំណប់ចិត្តអើព្រមដែរអារម្មណ៍គូស៊ីអ្នកបើដាស់កូនហូបល្អណាស់តែសម្រាប់រាជនីកមុំហូបអត់បានទេអ្នកបើដាស់កូនអូនឲ្យព្រមទាំងម៉ែព្រមទាំងកូនហូបអត់បានទេសេពេចអើយគូស៊ីថ្ងៃ20ជើងសំណប់ចិត្តក្រពះខ្ញុំជាឲ្យអរគុណគូស៊ីអរគុណបងសំឡាញ់អរគុណមែនតែនតោះជាកាពះហ่าស្រ័យជាមួយគូស៊ីប្រកែបងអូនណារាជនីកមុំទទួលកក់បងចូលឆាតកក់ក្នុងឆាតបងកក់ក្នុងឆាតបងតម្លាក់លេខ24ដាក់ឈ្មោះដាក់ទីតាំងបងប្រាប់ទៅថាយករាជនីកមុំឈុតតូចមកប្រអប់ឬក៏យកពីប្រអប់អញ្ចឹងបងណាចាយកមកប្រអប់ឬពីប្រអប់អញ្ចឹងបងប្រាប់គេអញ្ចឹងបងណាចាបងលីលីសាខនគាត់ថាក្រពះខ្ញុំជីហើយអរគុណគូស៊ីចាអូហូ feedback នេះលយណាស់អរគុណគូស៊ីហ្មងចាអញ្ចឹងបងប្អូនដែលមានឈ្មោះក្រពះឈ្មោះពវៀនចាកុំបារម្ភកុំភ័យកុំព្រួយសារាយសម្បត្តិគូស៊ីជួយបានណាបងប្អូនណាចាមេរោគក្រពះក៏ជួយបានឈ្មោះក្រពះជួយពវៀនលក្ខក្រពះពវៀនក៏ជួយបានដូចគ្នាបងប្អូនណាចាពូកែឬដងបាតដងគីដងសាច់ចំោះដងសាច់ពងកពូកែលេខ1គូស៊ីតាបើចង់បាត់ជាប់បងបើចង់បងវ៉ានីអាហ្នឹងតាមយោបល់ខ្ញុំផ្ទាល់បងចង់បាត់ជាប់បងហូបគូស៊ីបងហូបរីជីរីកមុំបងនៀកមេជីកម៉ាសែតមកបងណាគូស៊ីតម្លៃធម្មតាមួយកំប៉ុង43ពីរកំប៉ុង86តែបើចុះតម្លៃនៅសល់38ពីរកំប៉ុងសល់76សំណប់ចិត្តឲ្យថែមច្រើនទៀតសំណប់ចិត្តណាថែមទៀតដោយរីជីរីកមុំអញ្ចឹងរីជីរីកមុំក៏មានការបញ្ចុះតម្លៃមានការថែមជូនបងប្អូនរាជនីកមុំមានការបញ្ចុះតម្លៃហើយមានការថែមជូនបងប្អូនណាចាអញ្ចឹងបងប្អូនរួមទាំងអស់គ្នាចាគូស៊ីជួយបានច្រើនណាស់សម្រាប់ជ្រើសច្រើនមែនតើគូស៊ីចាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់កមុំម្ដងទៀតម៉ាក់ខ្ញុំហៅគូស៊ីអស់ពីកំប៉ុងបានទូហើយអស់កូនអាយ៉ាស៊ីងលកូនសំណប់ចិត្តចាអូយសុខាស័កមើលបងទៅក្មេងទៅក្មេងទៅអូយបើមីហើយពាក់កណ្ដាល6ពាក់កណ្ដាល6ពាក់កណ្ដាល65ឯងបើតោះរាជនីកមុំចង់កមុំម្ដងទៀតចូលមកបងចង់កមុំម្ដងទៀតចង់ឲ្យក្មេងជាងវ័យចង់ស្អាតសាច់ស្អាតពីខាងក្នុងចង់ឲ្យសាច់ស្អាតពីខាងក្នុងចង់បាត់ធ្លាក់សចង់បាត់ឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងចង់ការពៀមហារីកមកស្បូនចង់ឲ្យរដូវមកទៀងទាត់ចង់ដើមទ្រុងតឹងណែនរាជនីកមុំជួយបានបងចាអ្នកលោកថ្ងៃនេះវល់វល់រាជនីក្រមុំជួយបានសំណប់ចិត្តណារាជនីក្រមុំជួយបានចាអញ្ចឹងបងប្អូនរួនណាកក់បងចូលឆាតកក់ចូលឆាតកក់ចូលឆាតកក់បងប្អូនណាកុំត្រាក់នេះចូលក្នុងប្រអប់សាកក់យករាជនីក្រមុំ35ដុល្លារហូបបានកន្លះខែទៅមួយខែថែមព្រៃប្លេម្ដងប្រអប់តូចមួយប្រអប់មួយប្រអប់បងប្អូនណាបើបងយករាជនីក្រមុំមួយប្រអប់មួយប្រអប់ហូបបានកន្លះខែទៅមួយខែថែមព្រៃប្លេលេខខែក្បាលពោះជូនមួយចាសិពេចស្អែកគេតោសំណប់ចិត្តបងយករាជនីកមុំ2ប្រអប់ឈុតធំ
ឈុតធំបងយករាជធានីកំងពីប្រអប់ហូបបាន1ខែទៅ2ខែហូបបាន1ខែទៅ2ខែខែព្រេងប្រឡៃ210តម្លៃតែ65ឯងចុះតម្លៃជូនអស់ហើយតម្លៃតែ65ដុល្លារទេថែមព្រេងប្រឡៃ210តម្លៃតែ65ដុល្លារទេបងប្អូនណា65ដុល្លារហូបបាន1ខែទៅ2ខែថែមព្រេងប្រឡៃ210សំណចិត្តព្រេងប្រឡៃថែមបងថែមជូនបង210អ្នកលួវល់វល់ឯងអានេះប្រម៉ូសិនរាជធានីកំងបងប្អូនណាប្រម៉ូសិនរាជធានីកំងចូលជាអំណាងចែកចាយមកបងអត់រើសហងបើនិយាយទៅក្រុមហ៊ុនវត្តធម្មជាតិអត់រើសអំណាងចែកចាយផងសំណពចិត្តអឺក្រុមហ៊ុនខ្ញុំខុសគេខុសឯងក្រុមហ៊ុនខ្ញុំខុសគេខុសឯងគឺលក់អត់រើសអំណាងចែកចាយអត់រើសអ្នកលក់ទេក្រុមហ៊ុនខ្ញុំគឺឲ្យតម្លៃអ្នកលក់អ្នកទិញក្រុមហ៊ុនខ្ញុំឲ្យតម្លៃទៅកាន់អតិថិជនតំណាងចែកចាយអត់សូវឲ្យតម្លៃមកនេះនិយាយអស់ហ្មងនិយាយមែនណាខ្ញុំមិនដែលផ្សាយខ្ញុំមិនដែលប្រម៉ូតតំណាងចែកចាយទេមិនដែលប្រម៉ូតណាងចែកចាយទេខ្ញុំប្រម៉ូតតែអតិថិជនខ្ញុំហ្នឹងនិយាយមែនណាអ្នកលក់ខ្ញុំវាបានរង្វាន់ឯបានអីគេទេចឹងខ្ញុំចង់លក់អីបងជួយខ្ញុំទៅហើយច្បាប់តឹងរឹងណាច្បាប់សម្រាប់ធម្មជាតិតឹងរឹងណានិយាយមែនតែខ្ញុំមានមូលហេតុតែមួយឯងយកអ្នកលក់មកចោលអ្នកលក់ផ្សេងផ្សេងលក់មិនដាច់ទេគាត់ទៅរើសអ្នកលក់លើសរើសរើសរើសតែស្រុកខ្មែរមានតែ10លានអ្នក16 6 10លានអ្នកទេចំណាក់ស្រុកប្រមាណលានអ្នកហើយលក់ឲ្យច្រើនម៉េះហឺតែអ្នកលក់ហឺហឺច្រឡងស្រុកតែអ្នកលក់គ្មានអ្នកទិញទេខ្ញុំអត់រើសទេបងប្អូនអត់រើសអ្នកលក់ទេរើសអ្នកលក់ច្រើនពេកគ្នាលក់មិនលែងដាច់អស់ហើយយកអ្នកលក់បានតិចបានហើយគ្នាមានអីវ៉ាន់លក់គ្នាអាចលក់បានច្រើនចេញមករើសអ្នកលក់ទេតំណាងខ្ញុំប្រមាណអ្នកហ្នឹងខ្ញុំយកតែប្រមាណអ្នកហ្នឹងឲ្យគាត់មានឲ្យគាត់លក់ដាច់អង្គិតមើលទៅរើសរហូតងាកឆ្វេងងាកស្ដាំមុខផ្ទះទៀនផ្ទះក្រោយផ្ទះសុទ្ធតែអ្នកលក់អត់មានអ្នកទិញសោះអត់រើសទេបងមករើសទេសម្រាប់ធម្មជាតិអត់រើសអ្នកលក់ច្រើនទេបងប្អូនបងដោះសាញ់ពងកឥឡូវបានជា 50% ហើយអរគុណបងសុខាសាអតិជននៅខាងប្រទេសអាមេរិកបងប្អូនខ្លះក៏ថាខ្ញុំមិនក៏មិនរើសតំណែងចែកចាយមិនក៏លក់បងខ្ញុំមានហេតុផលរបស់ខ្ញុំហើយខ្ញុំមិនមែនលុយឈ្គួនណាបងខ្ញុំតារើសតំណែងចែកចាយគឺបានលុយច្រើនឯងហើយមានបងប្អូនខ្លះក៏ថាខ្ញុំវិញក៏ថាមិនក៏មិនរើសតំណែងចែកចាយហើយគេមានលុយមកទិញហើយមិនក៏លក់ឲ្យគេហើយក៏អស់ចាមែអីអឺកយយមែអីគេយកលុយមកបោះឲ្យក៏មិនយកទៅបងខ្ញុំមានហេតុផលខ្ញុំមានឆន្ទៈរបស់ខ្ញុំបើខ្ញុំរើសតែអំណាងចែកចាយរហូតអំណាងចែកចាយចាស់ខ្ញុំលក់មិនដាច់ហើយអំណាងថ្មីក៏មិនប្រកាសលក់ដាច់ដែរមិនគិតមើលឆ្វេងស្ដាំមុខក្រោយមុខផ្ទះក្បែរផ្ទះក្នុងភូមិមកភូមិសុទ្ធតែអ្នកលក់គ្មានអ្នកទិញទេអញ្ចឹងមិនខ្ញុំរើសអំណាងចែកចាយបងខ្ញុំមានហេតុផលរបស់ខ្ញុំហើយយើងហ្នឹងនេះអាក្លឹបនេះជាហេតុផលបងណូនិយាយត្រូវបងត្រូវតាមណូអារឿងហ្នឹងជាការពិតហ្មងបងណូរើសទៅរើសអ្នកលក់ទៅឆ្វេងស្ដាំមកក្រោយសើអ្នកលក់គ្មានអ្នកទិញទេហើយគាត់ឌីលមកសើតែខ្ញុំហ្នឹងរឹកពីម៉េះអត់គេចង់គេយកលុយមកឲ្យព្រមលក់ហើយគេរើសមិនព្រមរើសម្ណាងចែកចាយ
សុភីលក់ផ្លែឈើកពតរឿងនឹងពិតមែនតានេះជាការពិតហើយអត់ចាំនិយាយខ្លាចប៉ះខ្មោះបងសុខាសានបងដោះសាច់កំពង់កឥឡូវជាបាន 50% ហើយចាអរគុណបងសុខាសានចាដោះសាច់កំពង់កបានជា 50% ហើយគាត់អើបងសុខាសាននៅខាងប្រទេសអាមេរិកអតីតជននៅខាងប្រទេសអាមេរិកចាដោះសាច់កំពង់កដោះសាច់ចមោះឬដងបាតដងគីកាពះពវៀនជើងស្លាក់ដៃស្លាក់ជើងរោគស្ត្រីស្រ័យសមគូស៊ីប្រកែបងណាពូកែខ្លាំងសុខាសាអានឹងរឿងកាប់ពិតគូស៊ីភូមិដែនអារម្មណ៍គូស៊ីមានប្រមោសិនតាអូនរដូវមកមកល្អញ៉ាំគូស៊ីក៏បានញ៉ាំរាជនីកំងក៏បានអូនមួយណាក៏បានស្រីទៅឯងរើសឯងចង់រើសមួយណាក៏បានដែរគ្រោះក្នុងប្រមាត់ញ៉ាំអីជាអ៊ូអត់ហ៊ាននិយាយទេគ្រោះក្នុងប្រមាត់នេះអឺគូស៊ីនេះគ្រោះក្នុងប្រមាត់មានអ្នកញ៉ាំជាតា3នាក់អីអាហ្វីតបេតា3នាក់អីចောက်ហ៊ានធានាស្នប់ចិត្តញីម៉ែអត់ហ៊ានធានាចានៅសម្រាប់ធម្មជាតិការលក់គឺខុសគេច្បាប់ក៏ខុសគេនៅសម្រាប់ធម្មជាតិខ្ញុំនិយាយអស់បងប្អូនណាហើយដកសញ្ញាបត្រចនាពីមើលឥឡូវមកឲ្យមើលសម្រាប់ធម្មជាតិលក្ខណៈខុសគេមិនបងប្អូនណាលក្ខណៈខុសគេលក្ខណៈឆ្កួតឆ្កួតរបស់សម្រាប់ធម្មជាតិគឺខ្ញុំហូបហើយជារដងបាតហើយបងឥឡូវនេះអរគុណមូមីបងបងប្អូនមកមើលលក្ខណៈឆ្កួតឆ្កួតរបស់សម្រាប់ធម្មជាតិតិចណានេះមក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 អស់អរគុណកាន់តិចនេះចាំនេះសញ្ញាបត្ររបស់តំណាងចែកចាយសម្រាប់ធម្មជាតិទាំងតូចទាំងធំសញ្ញាបត្រមានវាយត្រាពីក្រុមហ៊ុនហើយសញ្ញាបត្រនេះគឺយកលុយទៅយកខ្ចីលុយធនាគារបានមានវាយត្រាពីក្រុមហ៊ុនមានសញ្ញាពីអគ្គនាយកពីនេះការពីម្ចាស់ក្រុមហ៊ុនផ្ទាល់ណាសញ្ញាបត្រសម្រាប់ធម្មជាតិអត់មានគឺខុសគេមានសញ្ញាបត្រជូនផ្ទាល់តែម្ដងហើយធ្វើឲ្យតំណាងចែកចាយសមាជិកចង់ខ្ចីលុយធនាគារគឺបានទៀតធនាគារក៏ទទួលស្គាល់ដែរតែអត់រើសទេមិនមែនប្រម៉ូតរើសតំណាងចែកចាយអត់រើសទេខ្ញុំអត់រើសអតិខ្ញុំអត់រើសតំណាងចែកចាយទេខ្ញុំប្រកាសជាសាធារណៈស្ដែងក្រែងក្រែងអញ្ចឹងមកបងពីរគ្រឿងស្ងាត់មើលត្នៃស្ទើរចុះក្នុងចូលក្នុងទៅទៅមកម៉ាត្នៃចឹងខ្ញុំសូមប្រកាសជាសាធារណៈនៅក្នុង live ក្រុមហ៊ុនសម្រាប់ធម្មជាតិខុសគេមិនរើសតំណាងចែកចាយទេមានមូលហេតុតែខ្ញុំអត់ចង់និយាយមូលហេតុទេព្រោះអីនិយាយទៅខ្លាចប៉ះពាល់គេតែក៏មានបងប្អូនច្រើនដែលខឹងខឹងមកខាងសម្រាប់ធម្មជាតិខឹងសម្រាប់ធម្មជាតិនៅពេលដែលអត់រើសតំណាងចែកចាយតែខ្ញុំសុកចិត្តតែបងខឹងខ្ញុំចោះបងខឹងបងឌៀលបងថាអីបងស្អប់ខ្ញុំស្អប់ចោះតែខ្ញុំមានគោលការណ៍របស់ខ្ញុំខ្ញុំត្រូវមើលថែតំណាងចែកចាយខ្ញុំប្រមាណ100នាក់ហ្នឹងខ្ញុំត្រូវការមើលថែគាត់បរិញ្ញាបត្រគាត់ប៉ុណ្្នឹងទេខ្ញុំអត់ត្រូវការមកច្រើនរាប់ពាន់រាប់ម៉ឺននាក់ទេតំណាងចែកចាយខ្ញុំ581នាក់គឺខ្ញុំបរិញ្ញាបត្រផ្ទាល់មាត់សិក្ខាសាលាម្ដង15ម៉ោងខ្ញុំបរិញ្ញាបត្រផ្ទាល់ហ្មងនេះខ្ញុំបរិញ្ញាបត្រផ្ទាល់ប្តីខ្ញុំហើយមានគ្រូ2នាក់ទៀតអ្នកបរិញ្ញាហើយមានក្រុមបរិញ្ញារាល់ថ្ងៃទៀតហើយបើខ្ញុំយកមករាប់ពាន់រាប់ម៉ឺនអ្នកសួរតែខ្ញុំមានលទ្ធភាពណីទៅបរិញ្ញាគាត់ផ្ទាល់ហើយសួរថាតំណាងចែកចាយលក់សម្បត្តិធម្មជាតិដើម្បីអ្វីដើម្បីបង្កើតលុយ
ដើម្បីមានមុខរបរផ្លាស់ប្ដូរជីវិតពីស្មាតោសពីអ្នកអត់ទៅខ្លាយទៅជាអ្នកមានចាបងសុខាសានលក្ខណៈពិសេសបងខ្ញុំទួបងខាងអាមេរិកបងខ្ញុំទួបងហើយចុះបងគិតមើលបើខ្ញុំគិតទៅរើសអ្នកលក់រើសបន្តរាប់ពាន់រាប់ម៉ឺនអ្នកសួរថាលក់ឲ្យពីណាគេរាប់ម៉ឺនអ្នកនេះលក់ឲ្យពីណាគេហើយខ្ញុំមិនជឿណាកុំគិតថាទីផ្សារខ្លាំងប៉ុណ្ណាស្រ័យគូស៊ីខ្ញុំលក់ស្រុកខ្មែរ4ឆ្នាំអ្នកជារាប់ម៉ឺនអ្នក feedback មកកណោរាប់រយអ្នកតំណាងចាយចាយផ្ទាល់តែខ្ញុំបរៀនទៀតបានលក់ដាច់តែខ្វះទឹកចិត្តនេះទេលក់ក៏មិនដាច់ដែរអញ្ចឹងមិនមែនគ្រាន់តែទិញអវ៉ាន់យកគ្រាន់តែដាក់អវ៉ាន់ពុបដឹងទៅលក់ដាច់មិនងាយទេមិនមែនគ្រាន់តែមានលុយកាត់ស្ទឹកដល់លក់ដាច់ឯងងាប់ហើយបរៀនទៀតហ៎បរៀនឡើងចង់ដាច់កន្លើដល់បានលក់ដាច់ហ៎បរៀនតាំងពីការប៊ូផេប្តីខ្ញុំមកស្រាវជ្រាវរហូតប៊ូផេបរៀនទាំងអស់បរៀនតាំងការធ្វើវីដេអូបរៀនទាំងអស់បរៀនតាំងការលើកទឹកចិត្តផ្លាស់ប្ដូរការគិតរបស់គាត់បរៀនទាំងអស់បានលក់ដាច់581នាក់ចង់ដាច់កន្លើតរគាត់ខ្លាចជាអ្នកមានត្រមកចំណេញបានលុយមកហ្នឹងហ៎អញ្ចឹងហើយខ្ញុំមិនរើសតំណាងចាយចាយបងខ្ញុំមិនរើសតំណាងចាយចាយទេបងចង់ខឹងបងចង់ជេរខ្ញុំបងចង់ស្អប់ខ្ញុំស្អប់ចោះតែខ្ញុំសូមមើលថែតំណាងចាយចាយខ្ញុំ581នាក់ហ្នឹងឲ្យល្អតែប៉ុណ្្នឹងឯងខ្ញុំអត់ទទួលទេឥឡូវនេះគឺក្រុមហ៊ុនបាត់ហ្មងបាត់យកដាក់សញ្ញាខ្វាយអត់ទទួលទេតំណាងចាយចាយសមាជិកអត់ទទួលទេខ្ញុំទទួលបានតែតំណាងចែកចាយរើសប្រមាណ10000អ្នកក៏បានហើយលុយទាំងអស់លុយតែយកលុយមកខ្ញុំមានតែខ្ញុំតំណាងចែកចាយខ្ញុំលក់លែងដាច់ហ្នឹងយកទៅ10000អ្នកក៏បាន30000អ្នកក៏បាន100000អ្នកក៏បានដែរ100000អ្នក200000អ្នកក៏បានដែរតែយកទៅមានតែម្ចាស់ក្រុមហ៊ុននេះនេះមានតែមួយនេះមានតែមួយក្បាលនេះមានតែមួយនេះឯងតែតំណាងចែកចាយសមាជិកដែលចូលមុនដែលទាំងចូលមុនទាំងចូលក្រោយលក់ទៅលក់ឲ្យតែគ្នាឯងហ្នឹងចុះបើសិតតអ្នកលក់ឲ្យនាងគ្នាតែញផងខ្ញុំមានមូលហេតុរបស់ខ្ញុំតាបងជាងបងមិនបាច់មកខឹងខ្ញុំមិនបាច់មកស្អប់ខ្ញុំមិនបាច់មកដៀលខ្ញុំថាមីនេះភ្លើមីឡប់មីភ្លើគេយកលុយមកឲ្យមិនយកទេសួរមានតែបងថាខ្ញុំឈួតក៏ឈួតទៅអត់អីស្រីតាបងប្រហែលខ្ញុំឈួតមែនចាបងនិយាយត្រូវអូខេចាអរគុណបងដែលបងដៀលខ្ញុំថាខ្ញុំឈួតចាបងនិយាយត្រូវខ្ញុំឈួតមែនបងខ្ញុំឈួតមែនខ្ញុំឈួតមែនដែលគេយកលុយមកឲ្យមិនយកចាតែខ្ញុំឈួតដែលសារតែតំណាងចាយចាយខ្ញុំឈួតដែលសារតែខ្ញុំចង់មើលថែតំណាងចាយចាយខ្ញុំបើខ្ញុំមិនយកអ្នកលក់បើខ្ញុំមិនរើសតំណាងចាយចាយបើត្រឹមតែខ្លាចជាអ្នកមានវាអត់ពិបាកទេសម័យនេះហ៎ត្រឹមខ្លាចជាអ្នកមានស្រួលបំផុតបង្កើត brand មួយទៅរើសណាងចាយចាយតរហូតទៅស្រួលណាស់តែខ្ញុំអត់អាត្មានិយមទេបងខ្ញុំអត់អាត្មានិយមដល់ថ្នាក់ហ្នឹងដែលធ្វើបាបណាងចាយចាយទាំងអស់គ្នាទេរីណារីម៉ាប៊ុននីហ្នឹងឯងអាហ្នឹងវាជារឿងពិតហ្មងណាបើយើងធ្វើការវិភាគអស់យើងធ្វើការវិភាគអស់អាហ្នឹងវាពិតមែនបកនិយាយត្រូវណាស់បងអ្នកលក់ឥឡូវច្រើនចាវិភាគយើងវិភាគប៉ុណ្ណឹងដឹងហ៎សត្វតអ្នកលក់ទាំងអស់ងាកឆ្វេងឯណាអ្នកលក់ទាំងអស់ហើយសួរតើគាត់លក់ឯណាគេខ្ញុំអត់អាត្មានិយមទេបងខ្ញុំអាណិតតំណាងចាយចាយខ្ញុំណាស់យកលុយខ្ចីលុយពីគេមកកាត់អវ៉ាន់ឲ្យអង្គុយមើលទៅអវ៉ាន់មិនពេញផ្ទះប្រើខ្លួនឯងចង់អស់ហ៎
សុកសំណាងនឹកណាស់សុកសំណាងនឹកណាស់នឹកណាស់សុកសំណាងចឹងខ្ញុំសូមផ្ញើសារទៅកាន់អ្នកដែលដៀលខ្ញុំថាខ្ញុំឈួតដែលគាត់យកលុយមកឲ្យខ្ញុំធ្វើដំណើរចែកចាយខ្ញុំមិនទទួលខ្ញុំទ្រាំយកតែចង់និយាយតិចចង់អត់តិចតែនិយាយទៅប៉ះពោះគេខ្ញុំអត់ចង់និយាយទេប៉ុន្តែបើមិននិយាយក៏អត់យល់គាត់នៅតែដៀលខ្ញុំដដែលគាត់នៅថាខ្ញុំឈួតខឹងខ្ញុំមានអ្នកខឹងខ្ញុំច្រើនណាហើយខ្ញុំព្រឺមិនគាត់ទេគាត់ចង់មានកម្រិតណាក៏ដោយខ្ញុំចង់បោះលុយខ្ញុំមកទទួលទេហើយអ្នកខឹងខ្ញុំមិនមែនអ្នកសិតតែអ្នកមានមុខមានមាត់មានមុខរបរក្នុងសង្គមធំធំដែរគាត់ចង់ផ្ដាច់ហ្មងណាអត់ទទួលទេ No អត់ទទួលទេបងជំរាបសួរអ្នកមីងផាន់នីជំរាបសួរអ្នកមីងផាន់នីអឺសារាយគូស៊ីញ៉ាំពេលព្រឹករាជនីកំងញ៉ាំពេលយប់បងមែននឹងចានិយាយត្រូវចាប់ហើយអញ្ចឹងបងអូនគ្មានថ្ងៃបានចូលទេលីសាលក់អនឡាញនិយាយត្រូវមេដែលគិតពីផលប្រយោជន៍រួមអីគិតណាស់រងថ្ងៃគិតណាស់និយាយរងថ្ងៃនេះគិតណាស់គិតតំណាងចែកចាយដែលចូលទៅប្រហែល100អ្នកហ្នឹងគិតណាស់អញ្ចឹងមិនមែនខំបរៀនមួយថ្ងៃ5 10ម៉ោងឈរឡើងចង់អាលេសជើងហីអឺមកខាងហ្នឹងហេតុផលត្រឹមត្រូវសេនិតរតនាអាហ្នឹងគឺត្រូវខ្លាំងហ្មងហ៎ត្រូវខ្លាំងហ៎តែយកបើចង់ធ្វើតាមខ្ញុំគឺត្រូវគេស្អប់ច្រើនជាពិសេសបងប្អូនឲ្យចង់ធ្វើតំណាងចែកចាយឲ្យក្រុមហ៊ុនមិនទទួលហើយគេអត់ស្អប់ណាគេគឺស្អប់ម្ចាស់ក្រុមហ៊ុនហ្នឹងគេថាមីមួយនឹងរឹកមីមួយនឹងអស់ចានណាគេយកលុយមកអោមយកទេអូខេតោះមនុស្សប្រុសឯកាជំរាបសួរចាអញ្ចឹងនេះជាហេតុផលរបស់ខ្ញុំបងប្អូនណាណាណាអរគុណអឺម៉ាក់ហារីចាំទីសំណាក់ចិត្តនេះជាហេតុផលរបស់ខ្ញុំដែលមិនទទួលតំណាងចែកចាយហើយខ្ញុំអត់សុំបកស្រាយច្រើនបកស្រាយច្រើនប៉ះពាល់គេខ្លាចគេខឹងម៉ារ៉ាឌីនឹងឯងបងចាអញ្ចឹងខ្ញុំសូមផ្ញើសារនេះទៅកាន់បងប្អូនដែលធ្លាប់ចង់ចូលតំណាងចែកចាយហើយក្រុមហ៊ុនមិនទទួលចាអូនមានផៅបែកដកថ្មចាតិចអឺដូចជាអត់មានទេដូចរបស់ចានដូចធំដូចនេះដូចរួមគ្នាដូចធំតែតែចាចាំស៊ីមានតែខ្ញុំប្រើចាអញ្ចឹងបងប្អូនណាវិជការសិលាក់ស្រឡាញ់មែនណាហ៊ឹមមិនមកស្រឡាញ់មិនស្រួយទេបងកនបងអូននិយាយរឿងវិញរាជនីកុំអូខេតោះដល់វគ្គរាជនីកុំចាឈប់និយាយបងប្អូនណាចឹងខ្ញុំសូមប្រកាសជាសាធារណៈក្រុមហ៊ុនសម្រាប់ធម្មជាតិមិនរើសតំណាងចែកចាយទេចាអរគុណម្ដងទៀតបងណាក្រុមហ៊ុនសម្រាប់ធម្មជាតិមិនរើសតំណាងចែកចាយទេចាអូខេតោះដល់វគ្គរាជនីកុំឈប់ខាងខ្ញុំឈប់ឌីលខ្ញុំទៅបងណាឈប់ខាងខ្ញុំឈប់ឌីលខ្ញុំទៅតិចហើយតិចទៀតខ្ញុំមានហេតុផលរបស់ខ្ញុំរីជនីកំមុំចង់កំមុំម្ដងទៀតបងចង់ចូលតំណាងចែកចាយអស់គំបងបុលៀងលក្ខណៈពិសេសចូលទៅលីសាអនឡាញសពលក្ខណៈពិសេសទទួលបានលក្ខណៈពិសេសអូអតីតជនកាន់ឆ្នាំមិនត្រូវទទួលមិនទទួលក៏ជេរខ្ញុំទៀតតោះអូយហាលីអើយខំសំរួយអស់សង្ឃឹមហើយអូយបងប្អូនកុំធ្វើខ្ញុំពិបាកចិត្តមើលជាហេមជំរាបសួរបង Good evening បងបងប្អូនកុំធ្វើខ្ញុំឈឺចាប់ហ่ะខំសំរួយអត់បានចូលនេះខ្ញុំចាក់តើខ្ញុំលក្ខណៈពិសេសទទួលតែចង់ទទួលតែជួបខ្ញុំដល់ក្រុមហ៊ុនណាតែជួបខ្ញុំដល់ក្រុមហ៊ុនគឺខ្ញុំភិកច្រើនខ្ញុំទទួលហើយព្រោះអីខ្ញុំមិនណិតទេតែខ្ញុំមិនណិតគឺខ្ញុំទទួលហើយតែហ្នឹងគឺអាកំបាំងរបស់ខ្ញុំណាអាកំបាំងរបស់ខ្ញុំចង់ខ្ញុំទទួលទៅដល់ក្រុមហ៊ុនជួបចុះជួបឡើងនិយាយចុះនិយាយឡើងទទួលយកហ្មងតែបើថាឆាតទៅក្រុមហ៊ុនអត់មានណាទទួលទេរីមអូនមិនស្អប់ទេព្រោះប្អូនគិតថាកំណត់ចាយល្អ
លីសាបានសອບលក្ខណៈពិសេសតាក់តងតែរាល់ថ្ងៃមិនចង់រស់ស៊ីអ្វីក្រៅពីលក្ខផលបងទេតែគ្មានលទ្ធផលមានលទ្ធភាពស្អីម៉ៅសំហើយអូនចុះឡើងយកឡើងទទួលបាន10នាក់ទៀតលើហើយខ្ញុំច្រឹកខ្ញុំមកច្រឹកខ្ញុំច្រឹកខ្ញុំវាអន់ត្រង់ហ្នឹងវាអន់ត្រង់ថោកត្រង់ហ្នឹងណាអត់ទទួលទេអត់ទទួលទេតែទៅជួបផ្ទាល់ណាចាទទួលស្រឡាញ់មែនណាស្រឡាញ់មែនណាមិនងាយរកបានទេចំណាយពេលវេលាដើម្បីកូនចៅច្រើនណាស់មិនខ្លាចនឿយហត់ចាចាអរគុណអត់អីទេខ្ញុំអត់ហត់ទេបរិញ្ញាបត្រមួយថ្ងៃ5 10ម៉ោងនេះបានស្ងាត់អឺសូមបងកូនសូមបងស្ងាត់ចាមេងគួងបងប្អូនណាមេងគួងគាត់មានមុខរបរជាកម្មការនីរោងចក្រទាំងប្តីទាំងប្រពន្ធតែឥឡូវនេះណាឈប់ធ្វើការទាំងប្តីប្រពន្ធហើយមកលក់សម្បត្តិធម្មជាតិសល់លុយសល់កាយហើយហ្នឹងជាអ្វីដែលខ្ញុំចង់បានខ្ញុំនិយាយអស់ណាគោលម្ដងខ្ញុំណាគឺខ្ញុំចង់ទទួលអ្នករោងចក្របងប្អូនដែលអត់ចេះសោះបងប្អូនដែលអត់ខ្លាំងមកលក់ប្រផខ្ញុំមកខ្លាចទៅចិត្តអីមានអាហ្នឹងជាម្ដងថាខ្ញុំគឺសបាត់មុខភ្លើងណាថ្ងៃមួយដែលខ្ញុំដឹងថាមេងគួងណាកាន់លុយរាប់ពាន់នៅក្នុងអឺលក់បាន2ខែគាត់សល់លុយឈប់ធ្វើការពីរោងចក្រការធ្វើការរោងចក្រមួយខែគាត់បានតែ250ដល់ពេលគាត់លក់គូស៊ីបានមួយខែមួយខែឬ2ខែគាត់សល់លុយរាប់ពាន់ណាខែដំបូងគាត់សល់លុយរាប់ពាន់ក្នុងដៃខ្ញុំស្រក់ទឹកភ្នែកណាខ្ញុំស្រក់ទឹកភ្នែករំភើបចិត្តណាព្រោះអីខ្ញុំចង់ជួយអ្នកអត់ខ្ញុំអត់ដែរចង់ជួយអ្នកមានឲ្យមកលក់ប្រផខ្ញុំទេខ្ញុំនិយាយមែនអញ្ចឹងបានអ្នកមានថ្ងៃមុនបងប្រុសម្នាក់គាត់លក់ដីបាន2លានគាត់ចង់លក់សម្បត្តិធម្មជាតិខ្ញុំប្រាប់គាត់អមាត់ថាអត់មានស្តុកទេបងខ្ញុំអត់ចង់ជួយអ្នកមានឲ្យលក់ប្រផខ្ញុំទេខ្ញុំចង់ជួយអ្នកអត់ឲ្យលក់ប្រផខ្ញុំអាហ្នឹងជាដំណងថារបស់ខ្ញុំអរគុណមេងគួងស៊ូស៊ូបន្តទៀតដាវបងដាវរបស់ល្អចឹងហើយហាលីនសំបបងអូនឯងសំបចុះឡើងចុះឡើងទទួលលើហើយខ្ញុំមកចរិតខោក្នុងហ្នឹងបងប្អូនណាមនុស្សប្រុសឯកាស្ដីចរិតខ្ញុំខោក្នុងហ្នឹងតេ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 ដល់ពេលជួបចុះជួបឡើងអូនយ៉េះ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 អរគុណមេខ្លាំងណាស់ដែលស្រឡាញ់កូនចៅស្រឡាញ់ដូចគ្នាអ្នកមិនប្រើមិនដឹងទេត្រូវហើយរបស់បងល្អណាស់ពុកឆ្អឹងពុកឆ្អឹងហូបរាជនីកំមុំល្អឈប់និយាយរឿងណាងចាយចាយបងរិនវិជ្ជាសុដីចាខ្ញុំបរិញ្ញាសមាជិកមួយថ្ងៃខ្ញុំបរិញ្ញា5 10ម៉ោងគេមក12ម៉ោងហ្នឹងបងយ៉ាខ្ញុំបរិញ្ញាពួកគាត់ឲ្យស៊ូទាំងអស់គ្នាធ្វើការកំខ្លាយហត់តោះរាជនីកំមុំអ្នកស្ពឹកដៃអេច្រឡំស្ពតឆ្អឹងបកែស្ពឹកដៃស្ពឹកជើងត្រូវអីបាយោរាជនីកំមុំស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងបកែណាបងឈឺស្លាក់បកែចាកំមុំម្ដងទៀតក្រមុំម្ដងទៀតដើមទ្រុងតឹងណែនបំបត្តិធ្លាក់សស្បែកស្អាតអរដូវមកទៀងទាត់រាជនីកំមុំពូកែទៅទួកក់ឈុតតោ35ថែមប្រេងបលៃ1ធ្វើបានកលាខែតែមួយខែចាមេងគួងមិនអរគុណទេសង្ឃឹមថាអភិវឌ្ឍខ្លួនឲ្យខ្លាំងជាងមុនទៀតសង្ឃឹមអភិវឌ្ឍខ្លួនឲ្យខ្លាំងរយៈពេល1ឆ្នាំធ្វើម៉េចឲ្យខ្ញុំស្រីថាវ៉ាវមេងគួងណាធ្វើម៉េចរយៈពេល1ឆ្នាំឲ្យខ្ញុំស្រីថាវ៉ាវតែមេងគួងបងណាមេងគួងគាត់ធ្វើកម្មការនៃរោងចក្រប៉ុន្តែគាត់ចូលលក់បានមួយខែ2ខែខ្ញុំស្រីវ៉ាវមួយគាត់ឯណាគាត់ធ្វើ
ដោយសារអញ្ចឹងបានខ្ញុំចង់គេចពីរោងចក្រហាលេនឆាតទៅភេកឃើញខ្ញុំជិះរខោខ្ញុំបងណាស្រែកណូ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 អរអរទេតាណិតខ្ញុំទទួលហើយហើយតំណាងចាយចាយខ្ញុំភីចាយទទួលគឺសិនខ្ញុំមិនណិតជួយហេកុំមានកុំមានថោះរើសហាភីច្រើនឲ្យខ្ញុំមិនណិតជួយចូលមកបងរើសមួយទេណាខ្ញុំនៅជីដែនសៃម៉ាងសំបើសៃម៉ាងសំកុំមកសង្ឃឹមអ្នករោងចក្រកុំមកសង្ឃឹមអីធ្វើនេះទទួលខ្លាំងណាស់ទៅរងាយបងណាតំណាងខ្ញុំមាន581នាក់ក៏លក់បានហើយតែបើសិនជាខ្ញុំរើសដល់2000នាក់តំណាងខ្ញុំចាប់ដើមលប៉េះលប៉ោះលប៉េះលប៉ោះមានអ្នកលក់បានមានលក់អត់បានមិនថោកទេចូលចិត្តស្លាប់រុនសូយ៉ាតោះខ្ញុំខំខ្ជិលលុយអ្នកម្ដាយទុកសម្រាប់គាត់ស៊ូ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 អសាមែនហើយបងចង់ធ្វើដំណាងចែកចាយព្រោះធ្វើការ5ឆ្នាំហើយហ្នឹងហើយព្រមដែរដងចិត្តគាត់ធ្វើការរងចាក់មួយខែ250ទៅលក់គូស៊ីដំបូងសោះគាត់សល់លុយហីល្អចាស់មេទៅចាស់មិនថៃចាស់ដែរជីហើយសំណាងចាស់ដែរជីហើយអូខេខ្ញុំនិយាយរឿងសំណាងចាស់ៗអត់ទទួលទេណាបងប្អូនណាសូមលើកដៃសំពះអភ័យទោសបងប្អូនអឺសម្រាប់ធម្មជាតិអត់ទទួលសំណាងចាស់ៗទេស្រីនេះរតនាអត់ទទួលសំណាងចាស់ៗទេបងប្អូនណាអភ័យទោសជំរាបលាហើយបងឃើញខ្ញុំសួរអត់ច្រើនអូលីកៃសំទោសអូនចាន់ថៃស្ដីហើយលក់ដោម្បានណែជំទាវហេជំទាវកូនមកនេះមើលឥឡូវមកនេះណែអើឯងមើលឥឡូវមកនេះឥឡូវណែមកច្រានបងចឹងណែណែយកឥឡូវមកនេះឥឡូវមកនេះប៉ាណែប៉ាប៉ាពងមើលមើលវាសូនណាខោយណែមិនតើគេឥឡូវមកនេះម៉ាក់ចាក់ណែចាក់ទទួលខ្ញុំមួយទៅណែដាក់ណែមិនចាក់ឯងនេះខោអាខូចកាក់មែនអាខូចហើយហើយចង់ចង់ខ្ញុំចង់កម្មម្ដងទៀតមែនហាអាលឹបចង់ព្រួចង់ព្រួមិនដែរខ្ញុំមួយទៅទទួលខ្ញុំមួយទៅហើយបងបងអញ្ចឹងមិនខ្ញុំអត់ចង់និយាយរឿងដំណាងចែកចាយក្នុង live ទេនិយាយចុះនិយាយឡើងសុំចុះសុំឡើងទទួលយកទាំងអស់ឡើងហើយតែខ្ញុំអណិតនឹងទទួលយកទាំងអស់ឡើងហើយបរិញ្ញាបត្រផ្សាយទៅឡើងហើយតោះរាជនីកំមុំបងទទួលកាក់ទទួលកាក់ទទួលកាក់សម្រាប់បងប្អូនដែលចង់កំមុំម្ដងទៀតរាជនីកំមុំឈុតតូច35ដុល្លារខែប្រេងប្លេម្ដងទទួលកាក់បងចង់កំមុំម្ដងទៀតតោះចង់កំមុំម្ដងទៀតរាជនីកំមុំឈុតតូច35ដុល្លារខែប្រេងប្លេម្ដងអូយទៅទៅយកទៅវិញយកទៅវិញអាកាទេឈុតធំ65ដុល្លារខែប្រេងប្លេសម្រាប់ខ្លាញ់ក្បាលពោះ2ដងធោបានមួយខែទៅពីរខែបងជួយធំរីជនីកំមុំណាបងប្អូនយកទៅប្រើបងកំមុំម្ដងទៀតហើយបងយកទៅប្រើដើមទ្រូងតាំងណែនបាត់អ្នកសអ្នកសរំរាយអ្នកសកម្រិតណាក៏ដៅក៏បាត់ដែរស្បាយស្អាតមកខាងក្នុងអឺជួយឲ្យដៅមកទៀងទាត់បងណាអ្នកដែលរាំងឲ្យដៅអ្នកដែលរាំងឲ្យដៅហូបរីជនីកំមុំមកដៅវិញបងបកែសុស្ដីបងសុស្ដីប្រេងមួយតើអូសុស្ដីបងលឹបប្រេងឈ្មោះបងលឹបអានអានេះទៅវិញ
យកទៅវិញចានេះនាងយកទៅវិញយកទៅវិញរីជនីកំមម៉ាត់បងចាំតិចចាំថាសំណាប់ចិត្តចាំណាផ្លែផ្លែឃើញទេលេងលេងមកបងទៀតហ่ะអញ្ចឹងបងខ្ញុំអត់ចង់ឡាយនិយាយរឿងណាចាស់ចាស់ទេអត់រើសទេតែរើសចុះរើសឡានហ្នឹងអាណិតអាណិតតែគាត់ហ្នឹងផលប្រក្តីអត់តន់រើសទេប្រក្តីសំណាប់ចិត្តបងលក់តែព្រះលក់តាអាណែលក់តាអាណែពេញហើយនឹងអូលីវមួយពេលនេះ30សំណាប់ចិត្តអា25អឺម៉ារីអាគេអស់ថ្មមកវិញឯងបងយកខ្ញុំមួយទៅបិចោះណៃឈុតទៅ35សំណាប់ចិត្តញ៉ាំឲ្យស្គមអត់បងឲ្យបងអត់ហ៊ានទៅនិយាយស្គមបងអត់អត់ទេកតោស្មានឹងដេកអីកតោមិនដែរដេកទេសុខកែចើញដេកទេស្មានឹងដេកមកមួយអំពីអត់ស្រ័យសមុទ្រគូស៊ីមនុស្សធាត់មនុស្សប្រុសឯកាស្នប់ចិត្តអត់អត់ហ៊ានអត់ដឹងទេរឿងស្រក់ស្រក់អលីលើកូនខ្មែរស្ដីមកឈុតម៉ានឈុតទៅ35រាជនីកំមុំឈុតទៅ35ថែមថែមព្រេងបល័យសមុទ្រខ្លាញ់ស្មាពោះជូនមួយបងលីគេស្នប់ចិត្តហ្នឹងហើយឈុតធំ65ហូបបានមួយខែទៅ2ខែថែមព្រេងបល័យ2ដងស្នប់ចិត្តពេញបល័យថែម2ដបស្នប់ចិត្តណារាជនីកំមុំស្នប់ចិត្តរាជនីកំមុំភក្តីអូនប្រុសមែនភក្តីប្រុសមែនភក្តីប្រុសមែនបងមានយើងត្រូវការអ្នកដឹងជូនភក្តីយើងត្រូវការអ្នកដឹងជូនអើយហាលេណាណៃឆាតចូលភេបើចាយមិនធោះប្រាប់គេបុគ្គលិកទទួលទេព្រោះឥឡូវនេះតំណាងចាយចាយគឺបិទគ្រប់កន្លែងទាំងអស់បិទទាំងអស់ហ្មងអត់ទទួលសោះហ្មងចូលចិត្តច្រឹកបងណាអូច្រឹកបងម៉ាត់ម៉ាត់ហើយឡាប់ឡាប់ហើយខុសគេច្រឹកនិយាយចាំទៅច្រឹកឈួតខុសគេអូនណៃចូលចិត្តច្រឹកបងសុធារានកំពុងសោមានលក់តាបងសេអាត់និយាយចាំទៅរាជនីកំមុំនឹងលក់លក់គ្រប់តំណាងចាយចាយហើយតំណាងចាយចាយសម្រាប់ធម្មជាតិប្រមូលសិនដូចគ្នាទាំងអស់ខូស៊ីញ៉ាំទៅល្អណាស់សម្រាប់ចិត្តលីសាមិនល្អមិនលក់ទេខូស៊ីក៏ល្អរាជនីកំមុំក៏ល្អអូលិនលិនណាឆាតទៅភេកទៅឃើញបងខ្ញុំសង្ស័យទៅបងជួយខ្ញុំអូនយ៉ាអត់យកទៅប៉ុណ្ណឹងណាសំណប់ចិត្តគូស៊ី2កំប៉ុង76បាទខ្ញុំឆាតទៅបងផោប្រក្តីឆាតចូលភេទៅលេខ1ព្រោះអីឥឡូវមានអ្នកធ្វើការតំណាងក៏ធ្វើការអ្នកដឹកអវ៉ាន់ណាគ្រប់តំណាងទាំងអស់គឺត្រូវការអ្នកដឹកជូនអវ៉ាន់ទាំងអស់ហ្នឹងសុំតាភាពស្មោះត្រង់ទៅចង់ប្រើដែរតែខ្លាចចូលស្ទុកមិនទាន់ចូលមិនទាន់ទេបងរាជនីកំប៉ុងរៀងយូរជាងគូស៊ីបន្តិចអផាណាគូស៊ីអរាជនីកំមលក់ម៉េច35ឈុតតូចអូនឈុតតូចញ៉ាំបានកន្លះខែទៅមួយខែឈុតតូចញ៉ាំបានកន្លះខែទៅមួយខែ35ឡាខែព្រៃបល័យ1សុអសាបានហានីញូខេមេឌីហូបបានសំណប់ចិត្តហូបល្អណាស់រាជនីកំមឈុតធំឈុតធំហូបបានមួយខែទៅពីរខែ65ឡា65ឡាខែព្រៃបល័យ2ដបថែព្រៃបល័យរត់សម្រាប់ក្បាលពោះ2ដបបំបត្តិសម្បា2ដបណា
ហេប្លៃសម្រាប់ខ្លាញ់ក្បាលពោះម្បាត់សង្វាខាងជុំពី10ឈុតធំឈុតតូចថែមជុំ10 35ណាសម្រាប់ចិត្តណាចាឈុតតូចមានប្រេងប្លៃម្ដងមានរិជនីកមុំមួយឈុតសម្រាប់ចិត្តចាអញ្ចឹងពីមុខហ្នឹងតែ35ដុល្លារទេគូថ្លៃណាតែធូរថ្លៃលក់ដោយសារកក់ទេដោយសារកក់ឲ្យបងប្អូនណាដោយសារកក់បានលក់ធូរថ្លៃហ្នឹងបើអត់កក់អត់មានប្រម៉ូសិនហ្នឹងឯងឈុតតូចបើសិនជាអត់កក់ណាបើសិនជាឡាយតបតលក់អត់មានថែអត់មានការចុះថ្លៃឈុតតូចគឺមានតែឈុតធំឯងអញ្ចឹងបងប្អូនចង់ចំណាញ់ទិញឲ្យហើយបងចង់ចំណាញ់ទិញរាជនីកមុំក្នុងឈុតនេះឲ្យហើយទៅពេលនេះឥឡូវនេះបងទិញរាជនីកមុំមកហើយណាគឺចំណាញ់ខ្លាំងបងជឿជឿអត់អត់បច្ចុប្បន្នណៃអរគុណបច្ចុប្បន្នណៃជីវិតបងណិតអរគុណជីវិតបងណិតសាយបែដងហូបគូស៊ីប្រកែណាបងកញ្ញាច័ន្ទខ្ញុំរងចាំយូរហើយចង់ចូលជាតំណាងចាចាអូយសំណាក់ចាត់គ្រាន់តែលឺចង់ចូលតំណាងចាចាគឺដកដង្ហើមធំយកខ្លះខ្ញុំមើលនិយាយពីសារាគូស៊ីជាមួយភ្ញៀវទៀតអើគ្មានស្តុកលក់ទេអើយចានអ្នកស្មីសុំសួរមួយគូស៊ីគ្រូសាខ្ញុំគាត់ការរឹដងបាទបកាយតើបងអ្នកស្មីចានអ្នកស្មីគូស៊ីរឹដងបាទបកាយណាបងសំឡាញ់ព្រោះគាត់មកវិញថ្ងៃទី28ខែ2 28ខែ2តាន់បងសខាសាន28ខែ2គូស៊ីចូលស្តុកឲ្យតាបងចូលចូលឲ្យបងតាន់តាន់មកសម្លាញ់តាន់តាន់បងសខាសានតាន់បងគូស៊ីតាន់មិនឆាតទៅភេកសិនណាបងទូសកាយសេណាន់សេណាន់ទូសកាយមានណាងចាយចាយតាអូនមានតាអូនមានតាបងចង់កម្មងម្ដងទៀតរាជនីកម្មងជួយបានហើយបងសួរតើគុណភាពល្អអត់បងមិនភ័យទេរាជនីកមុំខ្ញុំបានតេស្តគុណភាពហើយឯងរាជនីកមុំខ្ញុំបានតេស្តខ្លួនឯងតេស្តអ្នកម្ដាយតេស្តតំណាងចាយចាយតេស្តបងប្អូនហើយឯងណារាជនីកមុំខ្ញុំបានតេស្តខ្លួនឯងតេស្តអ្នកម្ដាយតេស្តតំណាងចាយចាយតេស្តបងប្អូនហើយថាគុណភាពល្អបានខ្ញុំដាក់លក់បើគុណភាពល្អមិនដាក់លក់ទេអញ្ចឹងបងប្រាទៅរាជនីកមុំចង់កមុំម្ដងទៀតចង់ដើមទ្រុងតឹងណែនចង់បាត់ខ្លាក់សចង់ដើមមកទៀងចង់ស្បែកស្អាតកាត់បន្ថយមុនអកមូនជាប់ហ្នឹងណាហើយបាត់ឈឺឆ្អឹងបាត់ស្ពតឆ្អឹងរាជនីកមុំពូកាយលេខ1បច្ចុប្បន្នណៃបងសុខាន់សេរីវឌ្ឍនាគូស៊ីអស្តុកឲ្យបងទទួលកក់បងតារាជនីកមុំប្រម៉ូសិនទទួលកក់គឺមានការបញ្ចុះតម្លៃទាំងឈុតតូចទាំងឈុតធំមានការថែមទាំងឈុតតូចទាំងឈុតធំឈុតតូចញ៉ាំបានកលាណាគេមិញអូនចាចាអូយកតុយម៉ែសុំបងអញឈប់និយាយសិនណាកូនអត់តបដេកជាមួយនេះអត់ឈប់អង្គុយមកដល់ពេលអង្គុយមកតាមវាអារិនស្មៃលើចាំតិចចែកម៉ូសិនអូនរាជនីកមុំឈុតតូច35ដុល្លារហូបបានកន្លះខែទៅមួយខែថែមប្រេងប្រឡាយសម្រាប់ខ្លាញ់ក្បាលពោះជូនមួយដបឈុតធំឈុតធំឈុតធំហូបបានមួយខែទៅពីរខែរាជនីកមុំរាជនីកមុំឈុតធំហូបបានមួយខែទៅពីរខែតម្លៃ65ដុល្លារ65ដុល្លារថែមប្រេងប្រឡាយសម្រាប់ខ្លាញ់ក្បាលពោះពីរដប
ខែព្រៃផ្លៃសំបកខ្លាំងក្បាលពោះពីរដងវាគោះគោះខ្លាំងម្លេះគោះតាមគេខ្ញុំឃើញគឺគោះអញ្ចឹងគោះដែរព្រៃផ្លៃថាងជុំពីរដងសុភីគ្វីនឯងសាច់តូចមួយនឹងកោអ្ហាសាច់កាយគេទេអាយសុភីចាក់ដឹងអីទេខែព្រៃផ្លៃពីរដងជុំធំរាជនីកំមុំរាជនីកំមុំអាមុតណាកំហៅមេណាចាកាអីកាកំហៅមេណាចាបងលៀងនៅខាងទឹកខ្លាបងសម្លាញ់ចិត្តអូនបងអាស្អែកបុគ្គលិកតេតូនទៅបងណាបងខាងទឹកខ្លាមានវេលុយបងណាបងប្អូនកុំភ្លេចឲ្យសោះបងប្អូននៅភ្នំពេញអត់មានការវេលុយទេដឹកអាវ៉ាន់ជូនយកលុយបងប្អូនមកខ្ញុំខ្លាចបងប្អូនខ្លាចចោលតេតងទៅអញ្ចឹងណាចាបញ្ញាតេតងឆាតចុះភេកទៅអត់អញ្ចឹងបងប្អូនរាជនីកំមុំឈុតតូចមាន2មុខមានរាជនីកំមុំមួយឈុតមានព្រៃប្លែកមួយឈុតហូបបានកន្លះខែទៅមួយខែតម្លៃទៅ35ឯង35ឡាបាន2មុខ65ឡាបាន4មុខ65ឡាបានរាជនីកំមុំ2ប្រអប់ប្រេងប្រឡេរំលែកខ្លាំងក្បាលពោះ2ដងហូបបានមួយខែទៅ2ខែតម្លៃ65ឡាចាបងសំឡាញ់នឹងឯងបងអញ្ចឹងស្អែកបុគ្គលិកតេតងទៅបងណាថ្ងៃដែលអវ៉ាន់ចូលស្តុកនឹងតេតងទៅបងយកអវ៉ាន់ជូតបងបានយកលុយមកវិញណាអត់មានវេលុយទេសំណាក់ចិត្តអញ្ចឹងបងប្អូនណារាជនីកំមុំល្អខ្លាំងណាស់ចាបិចរណៃធ្វើបាបចាហេបងប្អូនឯងបងប្អូនហេបងប្អូនឯងបងប្អូនរាជនីកំមុំរាជនីកំមុំចាសំណប់ចិត្តខាងស៊ីតានអត់អត់វេលុយណាបើមានណាអញ្ចឹងគេដឹកអាវ៉ាន់ទៅអូនវេលុយអូនដាក់លុយឲ្យអ្នកដឹកណាអូនណាហាមវេលុយខ្លាចឆោតតែធំទៅចាខ្លាចចោលតែតងទៅអូចាប់បដើយអូខេរិនឌីរិនឌីស្អែកបុគ្គលិកតាក់តងទៅអូនណាហើយអាវ៉ាន់អត់តមានស្តុកទេណាតើតមានស្តុកបុគ្គលិកតាក់តងទៅអូនអត់វេលុយណាសំណប់ចិត្តណាបញ្ជាក់ជូនណាហើយអត់មានវេលុយទេណាតែចោលចោលតែតងទៅបងប្អូនគឺចោលវេលុយឯងលីលើបលីលើបកូនខ្មែរអឺលាក់លាក់អឺសៃសៃព្រៃប្រឡៃរឹតដៃបានអត់សៃសៃសាក់រឹតសិនណារឹតដើមដៃហើយបើសួរប្រាក់ចាយវិញផងចាដឹងរឿងហ្នឹងឯងអូឆ្នាំធាត់មានទេភក្ត្រាមានឯងតូចតូចក្លឹបរិនឌីណារិនឌីកំភ្លេចបងប្អូនណាបងប្អូនកំភ្លេចអីសោះបងប្អូនកំភ្លេចអីសោះសម្រាប់ភ្ញៀវនៅតាមខេត្តវេលុយគឺលេខ069ក្រេ399លេខវេលុយគឺ069ក្រេ399ក្រេបលេខហ្នឹងកុំវេលុយហើយសម្រាប់អ្នកនៅទីក្រុងភ្នំពេញអត់វេលុយទេសូមដឹកអាវ៉ាន់ទៅដល់កន្លែងជួលលុយណាអារិនស្មៃ
ពីរៀននេះអូខេសំណាប់ចិត្តឆាតចុះពេកសំណាប់ចិត្ត good អារិនស្មៃអូនរាជនីកំមុំណាកូនខ្ជិលអូនឯងកើតកូនឲ្យភ្លាមហូបល្អណាស់តែបើបំបៅដាស់កូនហាមហូបអូនណាឯងបំបៅដាស់កូនហូបទៅគឺរួមទាំងម៉ែរួមកូនអូជាយូ28ចូលស្តុកហើយដឹងតែត្រូវភ្ញាក់ពីយប់ទៅគេងអូហ្វីសដើម្បីចាប់លុយឲ្យបានស្តុកមុនគេអូហូទូចវុតធីវងសាហាវវងចាត្រូវតែគេងតែគេងមុខក្រុមហ៊ុនមិនបានស្តុកបើមិនគេងទេពី3ថ្ងៃមិនបានស្តុកជាយូ28ចូលស្តុកដឹងតែត្រូវភ្ញាក់ពីយប់ទៅគេងមុខអូហ្វីសដើម្បីចាប់លុយឲ្យបានស្តុកមុនគេបាទអត់យកប្រេងបល័យអូនលាក់តើណៃឆាត់ជាមួយបុគ្គលិកហ្មងបើមានណាចាំមកប្រាក់បុគ្គលិកឲ្យណ៎អូនណាលាក់ណាពួកអីប្រេងបល័យភិកច្រើនអ្នកចង់បានអ្នកមានក្បាលពោះធំធំឲ្យសង្វាតែប្រេងបល័យស្បាស្បាយស្អាតណាស់ស្បាយសស្អាតភ្លឺហ្មងស្បាស្បាយស្អកល្អណាស់ចាខ្មូសម្រាប់អូនហើយចាយមកទួលកោកនៅចាយនៅទួលកោកហ្នឹងបងប្រើមួយថ្ងៃអូខេតោះអូខេសូមនិយាយពីរាជនីកំមុំតិចណាអឺរាជនីកំមុំជាធម្មតាលទ្ធផលចាប់ពីកន្លះខែទៅមួយខែឃើញផលហើយភិកច្រើនណាកន្លះខែទៅមួយខែគឺឃើញលទ្ធផលថាកំមុំម្ដងទៀតហើយបើចង់ថាបើសិនស្បូនគាត់ខ្សោយខ្លាំងមែនតើហ្មងណា2ខែអាហ្នឹងមិនងាយទេអាហ្នឹងលុត្រាស្បូនគាត់ខ្សោយខ្លាំងមែនតើបាទ2ខែឃើញលទ្ធផលអញ្ចឹងបងប្អូនទិញឈុតធំ65ណាគឺឃើញលទ្ធផលកម្មុំម្ដងទៀតហើយដើមទ្រុងតឹងណែនហើយធ្លាក់សចាប់ដើមបាក់ហើយហើយរដូវចាប់ដើមមកហើយមួយខែគឺចាប់ដើមឃើញពួកអីបងអូនខ្ញុំញ៉ាំតែ2ថ្ងៃរះរដូវគាត់ញ៉ាំតែ2ថ្ងៃមកដូវវិញណាហើយខ្ញុំញ៉ាំមួយទឹកមកដូវវិញណាពួកខ្ញុំដាក់កងខ្ញុំអត់មកដូវទេខ្ញុំដាក់កងអត់មកដូវតែខ្ញុំញ៉ាំរាជនីកម្មុំមួយទឹកខ្ញុំមកដូវណាខ្ញុំប្រាប់បងប្អូនត្រង់ឯងមិនភ័យថាអ្នកលក់នេះបើលើសដើម្បីលក់ដាច់20ទេបងមានប៉ុណ្ណឹងមានប៉ុណ្ណឹងបងសំឡាញ់ចាំដូចបញ្ជាក់ម្ដងទៀតណារាជនីកំមុំបងប្រើមកឈុត65ហ្នឹងគឺឃើញផលហើយពូធំអីអាណែករាជនីសម្រាប់ពើមីហើយភេបល័យអ្នកតងន់លៀបល្អណាអូនអត់ស្បាយល្អណាស់ហើយការពៀសង្វាទេល្អណាស់បើល្អខ្លាំងអូនល្អខ្លាំងហ្មងហ៎មិនល្អតិចទេខ្ញុំណែនអត់ប្រើអុយពេលប្រឡៃតេះយូរណាមិនទៅតេះហ៎មិនដាក់លក់នោះតេះណាតេះល្អតេះខ្លាំងហ៎ណាបានដាក់លក់តិចមួយទៀតបានទេឈុតតោ35សំណប់ចិត្តឈុតតោ35សំណប់ចិត្តឈុតតោ35ពៅឈុតតោ35បាន2ម៉ូបានរាជនីកំមុំ1បានប្រេងប្រឡៃ1ហូបបានកន្លះខែអូនតែជួនកាលហូបកន្លះខែអត់ទាន់ឃើញផលអញ្ចឹងបានចង់ឲ្យបងប្អូនទិញឈុតធំចង់ឲ្យបងប្អូនទិញឈុតធំ65ទៅមួយខែហ្នឹងគឺនិយាយចាំទៅដាស់បានផលរបស់មួយខែហ្នឹងហូបមួយខែភិកច្រើនក្នុងចំណោម10អ្នកគឺ9អ្នកឃើញផលហើយមានតែម្នាក់ទេម្នាក់ហ្នឹងគឺតរតែ2ខែមិនឃើញផលប្រេងហ្នឹងលក់មិនបងបងលៀងមិនទិញទេបងឯងកក់យករាជនីកំមុំមែនបងឯងកក់យករាជនីកំមុំគេថែមប្រេងហ្នឹងឲ្យបងមិនទិញទេបបងចង់ទិញ130ចំណសំ25ថែមអូលីម្ដុំ25ដុល្លារបានពីមុខនេះប៉ុន្តែបងលៀងបងឯងកក់រាជនីកំមុំហើយបងឯងមិនទិញអានេះទេពួកឯងអានេះគឺថែមក្នុងរាជនីកំមុំហើយបងសំឡាញ់
ព្រេងប្រឡេនឹងសម្រាប់ខ្លាំងក្បាលពោះពូកែណាតែតាសារិតណាបានស្រអបើសិនអត់អាសារិតអស្រអេសំណប់ចិត្តវងសូម៉ាលីនអាយដលស្ដីសំណប់ចិត្តសូម៉ាលីនចាចឹងខ្ញុំបញ្ជាក់ជូនបងប្អូនចឹងរាជនីកំមុំបងប្រើកលាខែមួយខែគឺឃើញផលហើយអញ្ចឹងការដែលបងប្អូនទិញឈុតធំ65ដុល្លារបាន4មុខណាបងស្រឡាញ់មានស្តុកអត់អត់មានស្តុកទេចឹងថាប្រេងនេះសេវាបកាយណាអូនប្រេងអប្រេងនេះសេវាបកាយសម្រាប់ទៀតអមរិនសេវាបកាយអញ្ចឹងបងប្អូនដែលទិញរាជនីកំមុំឈុតធំឈុតធំ65ដុល្លារគឺបងបាន4មុខស្ដីសវណ្ណជីវ័នស្ដីជីកាស្ដីជីកាសម្រាប់ទៀតជីការាជនីកំមុំឈុត65ដុល្លារគឺឈុតធំបាន4មុខគឺបានប្រេងបលៃសម្រាប់ខ្លាំងក្បាលពោះ2បានរាជនីកំមុំ2ប្រអប់អញ្ចឹងបាន4មុខ65ដុល្លារឈុតហ្នឹងភិកច្រើនគឺបងប្អូនបានផលហើយហូបទៅគឺឃើញលក្ខថាកំមុំម្ដងទៀតដើមទ្រូងតឹងណែនបាត់បញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងមករដូវវិញអឺរដូវមកទិញតតឈាមរត់ស្រួលហើយបាត់ភ្នែកសស្បែកស្អាតអញ្ចឹងណាចាបងខុយឈៀងឈៀងជាចាំទីសំណប់ចាស់ចាំទីប្រាក់បងណាមកណាអញ្ចឹងបងទិញឈុតធំជាណាញ់ខ្ញុំណែនាំបងទិញឈុតធំបងចង់ទិញឈុតតូចក៏បានដែរព្រោះអីកុងតាច់កុងទិញវិញដែរបងទិញឈុតធំជាណាញ់ជាងព្រោះអីចុះតម្លៃច្រើនណាចុះតម្លៃច្រើនបងទិញឈុតធំជាណាញ់ជាងណាអញ្ចឹងរាជនីកំមុំឈុតធំប្រើបានមួយខែទៅ2ខែភីច្រើនគឺឃើញផលហើយ65ដុល្លារបានរាជនីកំមុំ2ប្រអប់បានប្រេងបលៃរំលែកខ្លាំងក្បាលពោះ2បើឈុតតូចឈុតតូចគឺមាន2មុខមានប្រេងបលៃ1មានរាជនីកំមុំមកប្រអប់2មុខ2មុខហ្នឹង35ដុល្លារទេសំណប់ចិត្តស្ដីសវណ្ណជីវ័នកូនបើគេនៅអូយគេអីជីវ័នស្រែរំខានរហោលក់ដូរមិនបានទេអឺវ៉ានីលើបជួមឈាមជួយបានខ្លះប៉ុន្តែបើឲ្យធនីបាត់ទាំងស្រុងដូចឲ្យធនីទេបើកុនធីឬដងបាដល់សាច់ចមោះពូកែណាគូស៊ីស្នប់ចិត្តបងផាលីនផាលីនផាលីននៅព្រៃនៅព្រៃទៀនអញ្ចឹងអត់មានវេលុយទេណាគេដឹកអវ៉ាន់ជូនចាំចាំគិតលុយឲ្យអ្នកដឹកណាស្នប់ចិត្តណាជីវ័នគេណែមានលឺសលេងសេពេញដល់នេះនេះឆាតទៅផៃហាអរគុណស្នប់ចិត្តបងចង់ប្រាររាជនីកំមដែរចូលស្តុកមិនតាន់ព្រោះបងសខាសានម៉ៃឆាតមួយបងបងសខាបងសខាសានឆាតសិនបងឆាតឆាតសិនណាបងសម្លាញ់ឆាតសិនណាបងគីឡូអាចមកមុនអញ្ចឹងណាម៉ាស់មួយប្រអប់ភីណាកូនខ្មែរស្ដីភីណាមកមកប្រអប់មាន15ប្រចាំសំណប់ចិត្ត2ប្រអប់30សម្រាប់អ្នកដែលហូបថ្មីថ្មីមួយប្រអប់ហូបបានកន្លះខែសម្រាប់អ្នកដែលហូបឃើញផលហើយមួយប្រអប់ហូបបានមួយខែសំណប់ចិត្តណាអត់ថ្លៃទេអូរីជនីកំមុំធ្លាក់សោបកាយណាបើអារីនអើយលាក់សោបកាយណាអូយរិនឌីស្នប់ចាត់នេះប្រេងបលៃហ្នឹងណាអូនឯងចង់ស្បាយស្អាតភ្លឺណានេះយកប្រេងបលៃចែរឹកនេះចែប្រាប់រិនឌីចឹងខ្ញុំសំណូមពរបងប្អូនអាសាអប់ប្រេងបលៃមកទឹកអប់ឲ្យបាន2ដងស្បាយបងស្អាតណាអត់ងាយចាស់ទេនេះហើយឈួយណានេះមួយទឹកដុសខ្លួនឲ្យស្អាតហើយរឹតអាចខាត់រាជនីកំមុំចាខាត់ខាត់រាជនីស្បែកសល្អណាហើយបងប្អូនចាប់ផ្ដើមរឹតយកពេញប្លេមករឹតអញ្ចឹងណារឹតគឺត្រូវតែរឹតរឹតអញ្ចឹងគឺសាងខូឡាជែនមកឲ្យ
អើយរឹតអញ្ចឹងណាបងប្អូនណាសាងខូលាជែននៅស្បែកបងប្អូនស្បែកបងប្អូនសភ្លឺរលោងពីខាងក្នុងឲ្យស្អាតហ្មងហើយសាច់ចាំអត់ងាយចាស់ទេរឹតប៉ុណ្ណឹងហើយគេងហាមលាងទឹកចេញរឹតប៉ុណ្ណឹងហើយគឺគេងណាហាមលាងទឹកចេញស្អែកឡើងចាំលាងទឹកចេញលាបលេទៅអស់ស្បែកស្អាតសាហាវអញ្ចឹងមួយអាទិត្យណាអប់ឲ្យបាន2ដងស្បែកបងស្អាតល្អអ่ะលីសាអនឡាញសອບអស់កុំបើអរិជនីកំមុំអ្នកបងប្អូនឃូស៊ីញ៉ាំពេលព្រឹករិជនីកំមុំញ៉ាំពេលយប់ណាឃូស៊ីញ៉ាំពេលព្រឹកឃូស៊ីញ៉ាំពេលព្រឹករិជនីកំមុំញ៉ាំពេលយប់រិជនីកំមុំឆុងជាមួយទឹកក្តៅអ៊ុនអ៊ុនញ៉ាំពេលយប់ទទួលផលបានល្អណាស់សំណប់ចិត្តចាំទទួលកក់ណាបងប្អូនណាទទួលកក់អ៊ូណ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 ូប្រេងបល័យហាមអប់លើមុខប្រើបានមកកចុះក្រោមហាមប្រើលើមុខណាប្រើបានមកកចុះក្រោមប្រាក់បងប្អូននេះហើយខ្លាចបងប្អូនប្រើខុសអូកញ្ញាច័ន្ទសំណប់ចិត្តឈ្មោះយីណារាជនីកំមុំអីមិនយល់ទេមកស្ដាប់កូនកូនស្រែកជីវ័នឌឺហ្មងណាអូនឯងនិយាយជាងត្រូវតាអឺបងប្អូនពេលស្ដាប់អត់យល់រាជនីកំមុំនឹងអីអីទេលឺតែពួកគាត់ស្រែកណាឈ្ងុយបងប្អូនហាយចាចា from Malaysia ជំរាបសួរនូនូជំរាបសួរនូនូជំរាបសួរបងប្អូននៅប្រទេសម៉ាឡេស៊ីជំរាបសួរបងប្អូននៅប្រទេសម៉ាឡេស៊ីប្រទេសថៃប្រទេសកូរ៉េប្រទេសជប៉ុនប្រទេសចិនប្រទេសជប៉ុនប្រទេសអាមេរិកប្រទេសញូហ្សេឡង់ប្រទេសអូស្ត្រាលីកាណាដាជំរាបសួរជំរាបសួរបងប្អូននៅក្រៅប្រទេសគ្រប់ប្រទេសទាំងអស់បងប្អូនណាជំរាបសួរដល់ក្តីស្រឡាញ់ក្តីអាណិតអូយកូនខ្ញុំកដោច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 ហើយទៅសែម្ដងទៀតយកទៅកម្មាកម្ពារកម្ពារផ្ញើគេ2ថ្ងៃអ่ะកូន2សសង្វាដូចដីប្រេះរៀនឌីអោរៀនឌីអញ្ចឹងអឺសង្វាយូរឆ្នាំខ្ញុំអត់ហ៊ានធានាថាបាត់ទេប៉ុន្តែថ្ងៃមុនខ្ញុំបានហ្វីតបេកភ្ញៀវដែលគាត់សង្វាយូរឆ្នាំគាត់កូន3មិនដឹង4មិនដឹងគាត់ហូបអើគាត់ហូបគាត់រត់អានឹងបាត់ណាគាត់រត់អានឹងបាត់ណារិនឌីនេះខ្ញុំប្រាប់ភ្ញៀវភ្ញៀវក៏ប្រាប់អញ្ចឹងណាបងគុនធីអរគុណសុគន្ធីអរគុណអូននីសើស្ដីនីសើបងអូនខ្ញុំចិត្តមិនដាច់ដឹងណាពីណាកូនខ្មែរសុដីសុដីពីណាកូនខ្មែរបងបងឈៀងជីឈៀងជីបងអឺស្រ ாய் គាត់ហូបពេលព្រឹករាជនីកំមុំគាត់ហូបពេលយប់ពួកអីម៉ាក់ខ្ញុំហូបរាជនីកំមុំរាល់ថ្ងៃពួកអីវាបាត់ឈឺឆ្អឹងស្ពតឆ្អឹងហ៎បងសម្រាប់ចាស់ចាស់ដែលអស់រដូវហូបរាជនីកំមុំល្អណាស់អូយកូនកូនយ៉ាប់សម្រាប់ចាស់ចាស់របស់រដូវហូបរាជនីកំមុំល្អណាស់បងមែនគ្មានលក់រាជនីកំមុំបានទេវល់ស្ដាប់ពួកគាត់និយាយហ្នឹងអឺជូនពរឲ្យកូនបើស្រែកកាន់តែខ្លាំងកុំឲ្យម៉ាក់លក់បានដល់កជីវ័នឡើងចង់ខ្យល់ពួកគាត់នេះនិយាយមែនអូបងដារ៉ាទីនដារ៉ាទីនអញ្ចឹងនឹងផ្លូវជាសភារាអត់មានវេលុយទេបងណាដារ៉ាទីនផ្លូវជាសភារាអត់វេលុយទេណាដឹកអវ៉ាន់ទៅដល់ដឹកអវ៉ាន់ទៅដល់ឲ្យលុយអ្នកដឹកណាទីនណាខ្លាចទីន
ច្រឡំអឺខ្លាច់ខ្លាច់ទីនច្រឡំពេលលុយឲ្យគាត់អញ្ចឹងណាអត់វាលុយទេទីណាអត់មានពេលលុយទេណានៅផ្លូវជាសភារាគឺដឹកអវ៉ាន់ដល់ដឹកឲ្យអវ៉ាន់អ្នកលុអ្នកដឹកអញ្ចឹងណាអូលីសាបាយបាយអូនជីវិតពលករស្រុកថៃជំរាបសួរជំរាបសួរបងប្អូននៅប្រទេសថៃសេរីរចនាម៉ាក់ម៉ាក់ចាអូខេតារ៉ាទីនអប៉ៅស្ដីកញ្ញាច័ន្ទបងសំឡាញ់អើយបងសំឡាញ់តាប៉ិតបងប្អូនចង់ចូលចំណានចាស់ចាស់ឥឡូវគ្មានអវ៉ាន់លក់ទេអត់មានអវ៉ាន់លក់ទេដាច់ស្តុកហ្មងស្តុកអត់គ្រប់มันគ្រប់ទេអឺព្រៃម្លៃវាក្អោបឈ្ងុយបងប្អូនណាបងប្អូនលៀបហើយគឺអង្គុយហត់អញ្ចឹងហ្មងពួកអីវាក្អោបខ្លាំងកូនបើកំទាន់ស្រ័យពេលនេះចាំ3ជិតភ្លឺសន្សំកម្លាំងស្រ័យយកស្រ័យយកអនសុបាយហូជីវ័នកោហ្មងណាកូនហ្នឹងណាអើយមកលោកដោចង់ខ្យល់ឯនេះអាយម៉ាលីនធ្វើម្ដងចាយចាយចាំបាននេះអត់ចង់និយាយដំណាងចាយចាយក្នុងឡាយទេតែនិយាយទៅបងប្អូនចូលខ្ញុំច្រើនតែផុសវីដេអូផុសសេតើអញ្ចឹងទៅថាអត់រើសដំណាងចាយចាយអញ្ចឹងណាគាត់របស់បាយបងប្អូនខឹងខ្ញុំគឺប្រកាសហើយហ្មងកុំអោយបងប្អូនខឹងខ្ញុំយីហីហីពូហើយសុវ័យណោះអ្នកស្រីចង់ដាច់កឡៅនេះហើយសុវ័យណាអាក្បាលខូចអឺហើយសុវ័យទៅអ៊ំស្រីចង់ដាច់កឡៅនេះនេះនេះអ៊ំស្រីចង់ដាច់កឡៅនេះណោះអើនេះនេះអ៊ំស្រីចង់ដាច់កឡៅនេះនេះអឺនេះអូមិនចង់ដាច់កឡៅនេះខំប្រឹងស្រីហ្នឹងអឺនេះនេះចង់ដាច់កឡៅហើយអាក្បាលខូចបាយបាយលីសាបងញ៉ាំអស់ប្រមាណប្រអប់ដឹងផលបងម៉ាក់ម៉ាក់ហារីជាធម្មតាពីរប្រអប់ជាធម្មតាពីរប្រអប់អាឈុត65ហ្នឹងណារាជនីកមុំណាអាឈុត65ហ្នឹងភិកច្រើនពីរប្រអប់ឃើញផលហើយយូយូចាថាកម្រមានអ្នកឃើញផលណាលុះត្រាតែស្បូនគាត់ហ្នឹងខ្សោយខ្លាំងឬក៏សុខភាពគាត់ខ្សោយខ្លាំងបានហូបតរតែ2ខែឃើញផល4ប្រអប់ណាយូយូមាន1ឯងតែភិកច្រើនពីរប្រអប់ពីរប្រអប់ហ្នឹងឃើញផលហើយស្នប់ចិត្តរាជនីកមុំញ៉ាំម៉ាញ់ហូបបានល្អណាស់ព្រមដែរអារម្មណ៍ឲ្យហូបល្អណាស់ម៉ាក់ម៉ាក់បងហុកហុកជាងនេះគាត់ហូបរាល់ថ្ងៃអឺនីសាបើនីសាបើណាអាមរិកអត់ទាន់មានមានប៉ុន្តែនឹងគាត់គាត់ប្រវាក់ផ្ញើអឺនីសាបើណាឆាប់ចូលភេកមួយបើព្រោះឥឡូវបងកំពុងរត់ទទួលដំណាងនៅអាមរិកម្នាក់ដែរគាត់នៅអាមរិកណានីសាបើឆាប់ចូលភេកមួយបើមាននីសាអើជីវិតត្រូវតស៊ូចាយអូហ្វីអូហ្វីផ្លូវ2ជិត1មកសំឡាញ់ចិត្តអូយរីឌីអើយវាមិនដេកទេបើវាកោអញ្ចឹងនៅជ័យដែននៅជ័យដែនអូនលីលឹមនៅជ័យដែនតាក់តងខាងតំណាងនៅថៃតាក់តងតំណាងនៅថៃបងបងឈៀងជីបងឈៀងជីបងសំឡាញ់ណាអត់វេលុយទេបងណា
នៅខាងទូកក៏វាលុយបងសំឡាញ់ចាណានេះតកតងបងមកបងទូកក៏ស្រាប់បងខ្ញុំឲ្យគេតកតងទៅបងឥឡូវណាព្រោះឯងខ្ញុំខ្លាចចោលតកតងទៅបងជាបងណាជុំខ្លះហើយឈ្មោះបងខំបងកុំប្រកាន់បងណាបងឆេងគួយឆេងជាតកតងក៏ឥឡូវកក់បងមួយព្រោះឯងនៅទូកក៏ខ្លាចចោលតកតងទៅម៉ាសាវីណតួម្ដងចាយចាយផងនឹងស្នប់ចិត្តអត់តួម្ដងចាយចាយផងណាបងច័ន្ទពីស្ដីបងច័ន្ទពីអូបងច័ន្ទត្រីបងច័ន្ទត្រីលក់ច្រើនមុខបងលក់ផលិតផលអាហារអំប៉នលក់ផលិតផលអាហារអឺផលិតផលសម្រាប់ស្រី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 ជីវិតពលករសុខថៃអរគុណស្នប់ចិត្តអរគុណចាលេងលក់លេងដូរឯងអឺអេចឹងមកចឹងឯងទៅបកប្រលឹងទៅបងចែកមិនទៅបងមានបងកត់ទៅគាត់អាប្រាក់ថាខ្លាចមានអ្នកណាតាក់តងទូសេអត់មានវេលុយទេណាអត់មានវេលុយទេបងតែបងឯងមួយគេចេះដែរបងណាអត់ទៅវេលុយបងណាតែពុកពេញណាញុំលេងឆ្នាំនឹងទៅមានអារម្មណ៍ថាធូរច្រើនជាងមុនហើយបងអូនអរគុណអាប៉ៅជូនពរឆាប់ជីអូនណាដែលគូស៊ីទិញ2កំប៉ុងតម្លៃម៉ានហើយអ៊ុំ2កំប៉ុង886ជុលសល់76បងគូស៊ី2កំប៉ុង86ជុលសល់76ថែមម៉ាសរ៉ាយជាបាជួយយូរមួយបងចាខ្ញុំទ្រាំមួយកូនខ្ញុំលេងបានហើយគុនធីហ្នឹងឯងចាដល់ផ្លូវ271សូនីតាស្ដីសូនីតានេះបងឈុត76នេះ2កំប៉ុង86ជុលសល់76ថែមនេះថែមម៉ាសរ៉ាជាបាជួយជូនមួយមិនមកអតីតជនចាស់ហ៎តែជនមករែងដែរណាតែមិនក៏ដាក់ថានៅទូកោតែតែក៏អត់មានស្តុកផងណាស់វាគាត់អត់មានស្តុកទេអត់មានស្តុកទេវាគាត់ហ៎តែឯងទៅប្រកទៅខទៅមាននៅផងទូកោវាអត់មានស្តុកទេខាងគាត់វេលុយខែគាត់វេលុយអរគុណបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់កក់រាជនីកមុំចាសូមឆាតចូលពេកកក់បងប្អូនណាបងប្អូនចង់បានរាជនីកមុំចង់បានតម្លៃធូរថ្លៃ2មុខ35ណា2មុខតម្លៃ35គឺមានរាជនីកមុំ1ភៃបល័យ1 35ដុល្លារទេសូមបងប្អូនចូលឆាតកក់អឺខ្ញុំ লাই គ្រប់ភាសាសម្រាប់ធម្មជាតិ লাই ស្មានអត់មានអ្នកមើលនោះនោះមិនមែនមិនដេកទេបងសាកទម្លាប់ទៅអូយរិនឌីទៅវាអត់មួយមកវាខូចមួយណាវាខូចខ្លាំងណាតោះដាក់ថាមួយដេកវាខូចខ្លាំងអូនណឹងធ្វើម៉េចវាដេកទេហើយម្យ៉ាងបោះដែរនៅជាមួយវាបោះដែរនៅមួយកូនវារិនឌីបោះដែរនៅមួយកូនទេតែថ្ងៃនេះមកនៅមីកូនណាມັນងាយបងនិយាយចាំទេកម្រជួបកូនណាអត់ដែរជួបទេបបាក់ក៏ញ៉ាំហើយក៏អត់ខ្លួនដែរញ៉ាំមើលក្របដូចកន្លះអូនេះសាប៉ៅបងសុំសួរមួយទៀតបងម៉ាក់ខ្ញុំគាត់ញ៉ាំហើយក៏អត់ឃ្លានបាយហើយគាត់អាយុ69អូយ69ហូបតិចណាស់ប៉ៅនេះសាប៉ៅហូបឲ្យតិចបំផុតប៉ៅណាអានឹងវាធ្វើទុកណាអូនហូបឲ្យតិចបំផុតអូនហើយមួយទៀតក
ខូស៊ីមួយគ្រាប់ស្មើបន្លែ2គីឡូនេះសាខូស៊ីមួយគ្រាប់ស្មើបន្លែ2គីឡូអញ្ចឹងបើគាត់ញ៉ាំមួយគ្រាប់ស្មើនឹងញ៉ាំបន្លែកន្លះគីឡូ1គីឡូចូលក្នុងខ្លួនដូចបងបងញ៉ាំនេះសាបងញ៉ាំស្រែខូស៊ីបងឃ្លានបាយបងណាញ៉ាំបងកម្រញ៉ាំបាយហ៎ព្រោះវាអត់ឃ្លានហ៎វាជួយយើងឆ្អែតទៅបើបងបូរីនៅថៃកំងបានបងសំឡាញ់នៅថៃកោបងបងចូលតំណាងចែកចែកនៅថៃកោបងសំឡាញ់អូយមកឲ្យគេរើសនៅពីរអ្នកនៅកោដល់ហើយដេកពួរហើយនេះយូរមកលៀងហេស្ដីចាតបងប្អូនចាប់ដើមកោរាជនីកំងមកណាអូយគូស៊ីញ៉ាំមិនធាត់អត់បងអ៊ូអត់ដឹងទេអូននិយាយត្រង់អត់ដឹងទេណារាជនីកំងចាប់ដើមទទួលកោ35ដុល្លារហូបបានកន្លះខែ35ដុល្លារហូបបានកន្លះខែ65ដុល្លារហូបបាន2ខែមួយខែទៅ2ខែថែមព្រៃប្លេ2ដកថែមព្រៃប្លេ2ដករាជនីកំងឈុតតូចថែមព្រៃប្លេម្ដងបងបានទទួលលុយហើយនៅបងស្ដីបងចាន់ព្រៃងួនលុយគេបងលុយជំនួយមែនបងលុយជំនួយពេញបឹកបងលុយបើលុយជំនួយបងអឺបងលំផាពេញបឹកបងបងនៅថ្ងៃទៅវាកាត់តែឥឡូវគាត់បានមករបររស់ស៊ីបងគាត់បានចំណូលរាល់ថ្ងៃគាត់លែងរើសអេបចាយហើយហើយគាត់លក់បានចំណូលរាល់ថ្ងៃម្យ៉ាងសម្រាប់ធម្មជាតិអត់មានអ្នកលក់ច្រើនផងមានអ្នកលក់បន្តិចអញ្ចឹងគាត់លក់ដាច់ស្រួលលក់តំណាងចែកចាយស្រួលលក់ព្រោះអីសម្រាប់ធម្មជាតិទៀតអត់មានអ្នកលក់ច្រើនហ៎ព្រោះគាត់ស្រួលលក់អញ្ចឹងព្រឹកកន្លងកន្លងនេះអឺនេះសាបើយូរធន់ដល់មកទៅខោខ្លាំងដែរយូរធន់ដល់អូយ៉ាប់ហើយនឹងខូចមែនតែនអានេះសាបើនឹងអូនព្រឹកកន្លះខោកបានឬក៏មួយថ្ងៃកន្លះខោកបានអូនណាអូយកូនឯងកូនគឹមសួនកូនខ្មៅកូនបើគូស៊ីលុមិចស្នប់ចាត់ប្រេលមានល្អណាស់ម៉ាក់បញ្ញារាចាបងសម្ដាកូនបងអូយសក់ចောင်းឯងចាប្រេងពលិតប្រេងលមានបល័យល្អណាស់ចាអរគុណបងស្រឡាញ់ប្រេងល្អណាស់ព្រៃនឹងល្អខ្លាំងណាស់បងណាព្រៃបល័យល្អណាស់បងសំឡាញ់ព្រៃបល័យល្អណាស់លាបទៅស្បែកស្អាតអលងស្អាតណាស់លាបទៅស្បែកបងស្អាតអលងណាគឺស្អាតអលងខ្លាំងណាស់បងអើយលោកលោកបងម៉ាក់បញ្ញារីប្រេងលមៀតល្អណាស់ចាបងប្អូនណាប្រេងបល័យល្អខ្លាំងចំពោះស្បែកចំពោះការសម្រក់ខ្លាញ់ចំពោះការបំបត្តិសង្វាព្យាបាលសង្វាការពារសង្វាអញ្ចឹងបងប្អូនណាប្រេងបល័យសម្រាប់ធម្មជាតិគឺល្អលេខ1ទានាជួយគុណភាពណាស់បងប្អូនណាចាល្អខ្លាំងមែនតែនអើកតោម៉ែចាញ់ហើយណាម៉ែលេងលក់លេងដូរសាហើយអាលឹបអាលឹបអូខេតោះខ្ញុំប្រាប់ពីរបៀបប្រើប្រេងបល័យអះច្រឡំវិជ្រីកំមុំអូចង់ធ្វើដំណាងចែកចាននិវស៊ីឡែនបានបងសំឡាញ់បងដាវីនម៉ាមបងឆាតចុះភ័យបងធ្វើដំណាងចែកចាននិវស៊ីឡែនបងសំឡាញ់បងឆាតចុះភ័យមួយបងសំឡាញ់បងឆាតចុះមួយបងសំឡាញ់អូកំសួនចាំគេចាក់គេបង4ភ្លឺអូនគូស៊ីមកកំប៉ុង38ស្នប់ចិនមកកំប៉ុង43ចុះ38បានបងអរគុណបងណាស់អរគុណនីសាបើអរគុណស្នប់ចិត្តតោះ
អញ្ចឹងបងប្អូនស្ដាប់ពីរបៀបប្រើរាជនីកមុំណារាជនីកមុំឆុងញ៉ាំជាមួយទឹកក្តៅអ៊ុនអ៊ុនហាមត្រជាក់ហាមត្រជាក់ពេកហាមក្តៅពេកគឺទឹកក្តៅអ៊ុនអ៊ុនល្មមបងណារាជនីកមុំអាមួយតែមួយរាជនីកមុំឆុងជាមួយទឹកក្តៅអ៊ុនអ៊ុនញ៉ាំពេលយប់មុនពេលចូលគេងកន្លះម៉ោងទៅមួយម៉ោងមុនពេលចូលគេងកន្លះម៉ោងទៅម៉ោងល្អណាស់ទទួលបានផលលឿនសម្រាប់បងប្អូនដែលចង់បានផលលឿនញ៉ាំមួយថ្ងៃមួយកញ្ចប់សម្រាប់បងប្អូនដែលគិតថាចង់បានផលិតផលសឹមសឹមញ៉ាំមួយថ្ងៃកន្លះកញ្ចប់ណាកន្លះកញ្ចប់មួយប្រអប់បញ្ចុះតម្លៃជូនបងប្អូនសល់35ខែប្រេងប្រលៃម្ដងហូបបានរយៈពេលកន្លះខែទៅមួយខែបើពីរប្រអប់ថែមប្រេងប្រលៃ2ដបបាន4មុខតម្លៃតែ65ដុល្លារទេបញ្ចុះតម្លៃអស់សល់65ណាទទួលកក់បងប្អូនណាទទួលកក់សូមបងប្អូនឆាតចូលផេកទម្លាក់លេខទូរស័ព្ទពីរខ្សែទីតាំងនិងឈ្មោះដើម្បីកក់យករាជនីកមុំទទួលបានប្រម៉ូសិនបញ្ចុះតម្លៃនឹងថែមច្រើនចា៎អញ្ចឹងបងប្អូនឥឡូវខ្ញុំសូមសម្រាកហើយបងប្អូនទៅសម្រាកដូចគ្នាបងប្អូនទៅគេងទៅសម្រាកដូចគ្នាខ្ញុំក៏ទៅគេងតែខ្ញុំមិនគេងស្មានទេខ្ញុំគេងម៉ោង4ចា៎ជូនពរបងប្អូនឲ្យជួបសេចក្តីសុខជួបតែសំណាងល្អរស់ស៊ីមានបានទាំងអស់គ្នាបងប្អូនណាគឹមស្វាងខ្លួនខ្មាស់ស្ដីបើចាជម្រាបលាបងប្អូន